zone 5អង្គមរតនាត្រ័យក្កុំជំរាបសួរក្កុំស្វាគមន៍តដល់បងប្អូនរួមភាសាថ្ងៃនេះពួកយើងទាំង3អ្នកធ្វើការផ្សាយផ្ទាល់ដែលប្រធានបាតរបស់យើងគឺដោយជំរាបជូននៅក្នុងខែនេះដូចនេះដែរថាពួកយើងធ្វើការជជែកតទៅលើជ្រុងរដ្ឋធម្មនុញ្ញគឺដេញរហូតដល់ថ្ងៃ24ខែកញ្ញាឆ្នាំ2020នឹងហើយសម្រាប់ ប្រធានបទនៅក្នុងថ្ងៃនេះគឺយើងធ្វើការជជែកទៅលើរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យនៅកម្ពុជាហើយនេះគឺជាវីដេអូភាគទី1127ថ្ងៃនេះហើយសម្រាប់សំនួរសំនួរថ្ងៃនេះខ្លីប៉ុន្តែខ្លឹមគឺបងប្អូនត្រូវចូលរួមធ្វើការបកស្រាយជា មតិរបស់ខ្លួនឬក៏ការឆ្លើយតបនៅមតិរបស់ខ្លួនសំណួរដែលពួកយើងធ្វើការដាក់ជូនទៅដល់បងប្អូនថាអ្វីទៅជារដ្ឋធម្មនុញ្ញប្រជាធិបតេយ្យព្រោះសំណួរនេះខ្ញុំប៉ុន្តែយើងនឹងធ្វើការបកស្រាយនិងជជែកជាមួយបងប្អូនរហូតដល់2ម៉ោងគឺចាប់2ម៉ោង5កន្លះរហូតដល់ម៉ោង7កន្លះចាថ្ងៃនេះគឺជាថ្ងៃអង្គារ13ខែភក្តបត ឆ្នាំជូតចាត់ផ្វាស័កពុទ្ធសករាជ2564ដែលត្រូវនឹងថ្ងៃ15ខែកញ្ញាឆ្នាំ2020 សម្រាប់ឯកសារឯកសារពីធ្វើកិច្ចព្រមព្រៀងសន្តិភាពកុងប៉ារីគឺបងប្អូនដែលអតតនមាននៅក្នុងដៃគឺនេះគឺជាពីរបស់ខ្ញុំហើយសម្រាប់បងប្អូនដែលចង់បានគឺអាចធ្វើការតํานេកតំណងនៅក្នុងពេចដោយធ្វើការផ្ញើជាសារមកគឺលេខតํานេកតំណងនិងលេខទូរស័ព្ទក៏ដូចជាអាចធ្វើការទម្លាក់ក៏អាចធ្វើការសរសេរលេខទូរស័ព្ទ នៅទីនេះមកជាអង្គពីទីតាំងបានដូចគ្នាពីប្រពបងប្អូនដែលនឹងចូលរួមកាផ្សាយរបស់យើងនេះគឺមាននៅស្ទើរតែគ្រប់ទីកន្លែងទាំងក្នុងប្រទេសនិងក្រៅប្រទេសគឺបងប្អូនអាចធួកាទៅចែកគ្នាដើម្បីយកកបានដែរហើយមួយទៀតគឺពួកយើងក៏តែងតែបានធ្វើកាផ្សាយជូននៅឯកសារជា PDF ឬក៏ឯកសារជាសោះនឹងតែឲ្យបងប្អូននៅពេលដែលបងប្អូនទម្លាក់តាមទូរ នៅពេលបងប្អូនបានសរសេរនៅអ៊ីមែលឬក៏ផ្ញើមកក្នុងเพจអំពីអត្រាអ៊ីមែលតាមបីពួកយើងអាចផ្ញើជូនទៅដូចគ្នានឹងឯកបទគឺតតងនឹងរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យមុននឹងយើងមើល comment បងប្អូនគឺសុភារឬបងស្រលមានអីចង់សួរសក្ដីបងប្អូនឬក៏ជាការបញ្ជាក់នៅសំណួរវេទកាសំណួរក្នុងថ្ងៃនេះពីមុនណាថ្ងៃនេះពួកខ្ញុំធ្វើការបដោត តើអចំណុចសំខាន់សំខាន់ដែលត្រូវធ្វើការបញ្ជាក់សម្រាប់បងប្អូនជនរំភិសា3ថ្ងៃនេះគឺជា3ថ្ងៃដែលបានបញ្ជាក់នឹងធ្វើការចែករំលែកអំពីគ umn ត់នៃការបង្កើតនៅរដ្ឋធម្មនុញ្ញតាមបែបប្រជាធិបតេយ្យបងប្អូនជនរំភិសាម្សិលមិញពួកខ្ញុំបានធ្វើការបញ្ជាក់នៅផលចំនួន2ធំធំដែលបានធ្វើការបកស្រាយរួចហើយ ប៉ុន្តែក្នុងនោះមានផល4នៅពេលដែលយើងនិយាយអំពីរបៀបនៃការបង្កើតរដ្ឋធម្មនុញ្ញតាមបែបប្រជាធិបតេយ្យចំណុចសំខាន់ដែលរដ្ឋធម្មនុញ្ញត្រូវតែបង្កើតតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងតាមរូបមន្តដែលយកមកពីអបសម្ព័ន្ធទី5បណ្ដាគោលការណ៍ថ្មីសម្រាប់រដ្ឋធម្មនុញ្ញ ថ្មីមួយរបស់កម្ពុជាបូជាមួយនឹងមេរាទីមួយនៅក្នុងកិច្ចប្រំពរៀងតេតិននៃការការពីអធិបតេយភាពបូរណភិបឯករាជឯកភាពជាតិខ្មែរដែលរូបមុនពីនេះត្រូវតែយកទៅផ្សំឲ្យបានគ្រប់ចាញ់ជារូបរៀងពេញលិញនៃរដ្ឋធម្មនុញ្ញមូលហេតុទី2មកសុំវិញសូមទូកាបញ្ជាក់ថាហេតុអីបានជាកិច្ចប្រំពរៀងសុំទូហេតុអីបានជារដ្ឋធម្មនុញ្ញត្រូវតែកើតតាមរយៈកិច្ចប្រំពរៀងសន្ធិភាពទីក្រុងប៉ារី វិប្រតិទី1គឺកម្ពុជាមានចំនួនភូមិសាស្រ្តនយោបាយនៅពេលដែលកម្ពុជាមានចំនួនភូមិសាស្រ្តនយោបាយរដ្ឋធម្មនុញ្ញដែលធ្លាប់មានស្រាប់มันអាចជារដ្ឋធម្មនុញ្ញ ដែលអាចយោគមកបញ្ជាក់ថាមានប្រជាធិបតេយ្យទេពីព្រោះនៅពេលដែលកម្ពុជាដឹកនាំតាមបែបគមនីបដែលការសក្តិភូមិហើយកម្ពុជាគឺជាប្រទេសដែលស្ថិតនៅក្នុងចំនួនភូមិសាស្ត្រនយោបាយគឺបន័យថាបរទេសណាដែលមានអំណាចគឺអាចដាក់អធិបតេយ្យបរទេសណាដែលអាចប្រើប្រាស់នយោបាយខ្មែរបានគឺបរទេសត្រូវតែប្រើប្រាស់នយោបាយខ្មែរដូច្នេះរដ្ឋធម្មនុញ្ញដែលយើងធ្លាប់មានថារដ្ឋធម្មនុញ្ញនោះ ដែលមាននៅក្នុងឆ្នាំ1947រដ្ឋធម្មនុញ្ញដែលមាននៅក្នុងឆ្នាំ1972រដ្ឋធម្មនុញ្ញដែលមាននៅក្នុងឆ្នាំ76ឆ្នាំ82និងឆ្នាំ89នោះมันអាចការពារកម្ពុជាបាន ហើយធ្វើឲ្យកម្ពុជាដឹកនាំតាមបែបប្រជាធិបតេយ្យតែកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអាចឲ្យកម្ពុជាដឹកនាំតាមបែបប្រជាធិបតេយ្យនៅពេលដែលមានរដ្ឋធម្មនុញ្ញព្រោះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះគឺបញ្ចប់ការឈ្លានពានរបស់បរទេសហើយកិច្ចព្រមព្រៀងនេះគឺបញ្ចប់ ជំនលោះភូមិសាសន៍នយោបាយដែលអាចប្រើភាសាសាមញ្ញថាបរទេសដែលបានដើមបរទេសដែលប្រើប្រាស់នយោបាយខ្មែរបរទេសដែលផ្ដាល់ជំនួយផ្ដាល់បរទេសដែលបានផ្ដាល់ជំនួយដោយប្រយោលដើម្បីប្រើប្រាស់នយោបាយខ្មែរធ្វើឲ្យមានការបែកបាក់ឯកភាពរៀងរៀងខ្លួននោះត្រូវប្រកលឲ្យខ្មែរនៅបុរណានិភិបនៅអធិបតេយ្យភាពនៅការដឹកនាំនិងពលរដ្ឋក៏ដូចជាឲ្យអង្គការសហប្រជាជាតិ ត្រួតពិនិត្យតាមដានបញ្ជាថាពិតជាមានការដកចេញកងកម្លាំងយោធាក៏ដកចេញសមព្រះយោធាក៏ដកចេញជំនួយជាយោធាក៏ត្រូវធ្វើការដកចេញហើយប្រទេសចិត្តខាងខ្មែរទាំង៣ដែលមានដែនទឹកដែនគោកដែនអាកាសគឺយួនសៀមឡាវគឺត្រូវតែឲ្យអង្គការសហប្រជាជាតិបានទៅត្រួតពិនិត្យតាមដាននៅប្រទេសទាំងអស់ហ្នឹងដើម្បីទីនេបញ្ជាថាប្រទេសចិត្តខាងខ្មែរនេះគឺលេងឲ្យបរទេសណា ខ្ចីដែនទឹកដែនគោកដែនអាកាសរបស់ខ្លួនបដលជំនួយដល់ភៀកគីខ្មែរសូមស្ដាប់លំអិតមួយសំណែងចំពោះខ្ញុំបានបញ្ជាក់រឿងចំនួនភូមិសាស្ត្រនយោបាយប៉ុន្តែហេតុផលដែលទៅត្រូវសង្ខេបថ្ងៃនេះគឺរដ្ឋធម្មនុញ្ញត្រូវតែកើតតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីពីព្រោះតែកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបានចប់ចំនួនភូមិសាស្ត្រនយោបាយទី2ពីព្រោះតែកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺជាកំណត់នៃនីតិរដ្ឋ យ៉ាងហោចគឺកិច្ចប្រមព្រៀងគឺជាកំណត់ដែលធ្វើឲ្យខ្មែរមាននីតិរដ្ឋដោយមេរងនយោបាយត្រូវតយកច្បាប់ជាធមមេរងនយោបាយលែងស្ដាប់បញ្ជារបស់បរទេសលែងទទួលរងអធិបតេយ្យបរទេសលែងយកបរទេសជាបងអែកបងអែកឲ្យធ្វើសង្គ្រាមប្រយុទ្ធប្រជាឆាំងធ្វើឲ្យបែកបាក់អឯកភាពហើយ គឺមេដឹកនាំនយោបាយត្រូវតែយកច្បាប់ធ្វើជាគោលហើយច្បាប់គឺនឹងការពិជិតនឹងការពីនយោបាយនឹងការពីនៅបូរណភាពនឹងការពីពរដ្ឋក៏ដូចជានៅក្នុងកិច្ចប្រជុំរដ្ឋសន្តិភាពទីក្រុងប៉ារីធ្វើឲ្យ បុរដ្ឋគឺជាបុរដ្ឋដែលមានសិទ្ធិអំណាចសិទ្ធិអំណាចក្នុងការរឹះមារងយោបាយសិទ្ធិអំណាចនៅក្នុងការបង្កើតរដ្ឋធម៌មនុស្សកែប្រែរដ្ឋធម៌មនុស្សក៏ដូចជាឲ្យបុរដ្ឋគឺជាបុរដ្ឋដែលមានការគោរពសិទ្ធិនិងសេរីភាពនឹងចុងក្រោយគឺតេតងជាមួយនឹងទឡាកាឯករាជ្យមានទឡាកាឯករាជ្យទៅអាចធ្វើឲ្យ ការប្រកັນយោគឬក៏ដឹកនាំតាមបែបប្រជាធិបតេយ្យពលរដ្ឋមានសិទ្ធមានអំណាចឱ្យត្រូវបានការគ្រប់បានការពីដោយតុលាការអេក្រិចថាពលរដ្ឋអាចប្រើប្រាស់សិទ្ធអំណាចបានតាមពេលងុំនយោបាយណាដែលកបាត់ជាតិគឺត្រូវតែមានតុលាការអេក្រិចដើម្បីកាត់សេចក្តីឱ្យពេលដឹកនាំនយោបាយស្នេហាជាតិនិងអាចគរុបនៅវិជិជជីវៈរបស់ខ្លួនបាននេះជាចំណុចទី2ម្សិលមិញដែលពួកខ្ញុំបានធ្វើការបញ្ជាក់ថាកិច្ច ថារដ្ឋធម្មនុញ្ញត្រូវតែកើតតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅមានពីចំណុចថ្ងៃថ្ងៃនេះទៀតដែលនឹងធ្វើការបញ្ជាក់ក៏ប៉ុន្តែបងប្អូនជំនួសវិសាអាចជួយគិតបន្តដើរបន្តហើយសរសេរនៅក្នុងខមមិនពួកខ្ញុំនឹងទៅបន្តទៀតបន្ទាប់ពីពួកខ្ញុំបានមើលខមមិនឆ្លៃឆ្លងជាមួយនឹងបងប្អូនមានសំណួរមួយរបស់ប្អូននៅខាងដើមឈ្មោះរ៉នរ៉នវៀសនា ដែលសួរតកតិននឹងប្រទេសកម្ពុជាចែកនយោបាយចែងជាប្រមាណព្រោះសនួរហ្នឹងគឺសួរសម្រាប់ប្រឡងបាទសួរសម្រាប់ប្រឡងសុំសរសេរតាមគ្រូសរសេរតាមគ្រូប្រឡងណាស់បងអូនរនវាសនាកុំសរសេរតាមពួកខ្ញុំឆ្លើយណាស់អត់ត្រូវទេខ្ញុំធានាថាមិនត្រូវសរសេរតាមគ្រូទៅ ប៉ុន្តែរឿងគ្រូត្រូវឬក៏ពួកខ្ញុំត្រូវប្អូនរានវាសនាយកទៅពិចារណាខ្លួនឯងនយោបាយនៅកម្ពុជាវាចែកច្រើនណាស់តែសុំប្រាប់នយោបាយបាយ៉ាងដែលកម្ពុជាដែលមានដាក់នងខ្មែរដែលពលរដ្ឋខ្មែរភៀកចរើនតែងតេះធ្វើបែបនោះទីមួយគឺនយោបាយប៉មួយថ្ងៃមួយថ្ងៃគិតតើអីពី ដំដ ाम គ្នាប៉អញបានខ្លាំងប៉ឯងអត់ខ្លាំងទេគឺនយោបាយនេះគឺជានយោបាយប៉នយោបាយបកគលក្រមប៉ពួកគឺការធ្វើនយោបាយដើម្បីតែក្រមខ្លួនឯងដែលបកគលជាទីគោរពសកលដាក់ខ្លួនឯងតែប៉ពួកខ្លួនឯងទី2គឺនយោបាយកាងបរទេសស្អីក៏ដោយនយោបាយចាញ់ក្បួនណាក៏ដោយបរទេសនេះល្អបរទេសនោះអាក្រក់ បលតិសនៅក្បែរអញនេះជាបលតិសដែលត្រឹមត្រូវបលតិសដែលអញស្អប់នោះជាបលតិសមិនល្អចោតប្រកាន់គ្នាក្បត់ជាតិអាណាជឿតាមយួនអាណឹងស្នេហាជាតិអាណាអត់ជឿតាមយួនក្បត់ជាតិអាណាជឿតាមចិនអាណឹងស្នេហាជាតិអាណាអត់ជឿតាមចិនក្បត់ជាតិអាណាជឿតាមអាមេរិកកាំងអាណឹងស្នេហាជាតិអាណាអត់ជឿអាមេរិកកាំងអាណឹងក្បត់ជាតិទីបំផុតខ្មែរទាំងពលរដ្ឋទាំងមន្ត្រីទាំងមេដឹកនាំបបួលគ្នាចោតប្រកាន់គ្នាក្បត់ជាតិរៀងរៀងខ្លួនចង់អល់ដាក់គ្នា ចប់គ្នាក្បត់ជាតិរៀងខ្លួននេះគឺជានយោបាយបរទេសនយោបាយបំរើបរទេសជាអាយ៉ងបរទេសទី3គឺនយោបាយជាតិខ្មែរនយោបាយជាតិគឺនយោបាយដែលធ្វើតាមច្បាប់ជាតិធ្វើតាមដំណើរការនីតិវិធីរបស់ច្បាប់ដែលបានសរសេរទោះបីជាប្រទេសក្នុងកំឡុងពេលផ្ដាច់ការកំឡុងពេលកុម្មុយនីសកំឡុងពេលប្រជាធិបតេយ្យប្រទេសយើងដឹកនាំរបបអីក៏ដោយ ប៉ុន្តែរលសកម្មភាពធ្វើទៅការពៀទឹកដីខ្លួនដឹកនាំប្រដូចការក៏ដោយប៉ុន្តែអត់ឲ្យបាត់ដីមកឆ្ងាមនេះខ្លួនដឹកនាំគុំមីសដែរប៉ុន្តែអត់ឲ្យមានការបាត់បង់ទឹកដីឬក៏នយោបាយផ្លែមិនអោយសិតនៅក្រមអាណានិកុមបរតិដោយផ្ដល់ប្រយោជន៍នេះគឺអឯករាជ្យបរិបូរណ៍គុំមីសមានប្រដូចការមែនតែមិនអោយបាត់បង់ទឹកដីមិនអោយបាត់បង់អឯករាជ្យមិនអោយនោណាមិនអោយបរតិណាមកសម្រាប់ពុយសាសខ្មែរដល់ទឹកដីនេះសម័យបុរាណខ្វះស្អី សម័យអង្គមិនអង្គអីសម័យដែលដឹកនាំតាមបែបសក្តិភូមិតាមបែបកូមូនីតាមបែបប្រៃការនឹងប៉ុន្តែមាននារីទឹកដីគេដឹកនាំតាមបែបកូមូនីប្រៃការមិនតែគេរីកទឹកដីនេះជំនួមវាសាប្អូនវាសសណ្ណាដែលសួរថាតើស្ថាននយោបាយខ្មែរចែកជាប្រមាណចែកជា3ហ្នឹងចែកជា3ហ្នឹងប៉ុន្តែកុំភ្លេចកុំយកចម្លើយខ្ញុំយករសេគ្រូប្រហែលជាមិនអោយបន្ទុកទេ គ្រូហើយប pintu នេះប្រហែលជាដូចគ្នាដែរខ្ញុំមិនដឹងណាបន្តែធ្វើយ៉ាងម៉េចក៏ដោយបងអូនអូនរនវាស្នាណាព្យាយាមប្រឡងយកលេខ1សិនទៅសំខាន់អត់កបាត់មេអ្នកសិកាអត់កបាត់សតិសម្បជញ្ញៈសម្បជញ្ញៈរបស់ខ្លួនឯងចាស់ជំនួនវាសាឥឡូវណែឆ្លៃឆ្លៃបែបហ្នឹងសិនបងអត់ច្បាស់អត់ទាន់អីសួរម្ដងទៀតឆ្លៃបាន ឯឡូវថ្ងៃនេះគឺជាថ្ងៃ15ខែកញ្ញាគឺជាទិវាប្រជាធិបតេយ្យអន្តរជាតិខ្ញុំដឹងថាសភ័នសុភីបានចាប់ដើមហើយប៉ុន្តែខ្ញុំទាំង3នាក់សុំលំអរកាយលំអរវិចារៈលំអរចិត្តសុំរំលឹកដល់គុណណូបការៈគុណដល់ថ្លៃថ្លារបស់វីរៈជនខ្មែរទាំងឡាយវីរៈជនខ្មែរទាំងឡាយ ជំនន់ណាកដហើយដែលបានលះបង់ជីវិតដែលបានលះបង់ទាំងគ្រួសារដែលបានលះបង់អវ័យអវ័យគ្រប់យ៉ាងដើម្បីផ្ដួចផ្ដើមឲ្យកម្ពុជាដឹកនាំតាមបែបប្រជាធិបតេយ្យអ្នកលះបង់ច្រើនពេកអ្នកលះបង់ច្រើនពេកតែមានអ្នកបន្លប់ធ្វើឲ្យអ្នកត្រូវបានពលរដ្ឋខ្មែរចំនួនក្រៅក្រៅយល់ច្រឡំថាអ្នកទៅជាជន់ក្បត់ជាតិទៅវិញ ទៅជាពលរដ្ឋខ្មែរចំនួនក្រៅក្រៅនៅតែមើមិនឃើញថាអ្នកគឺជាអ្នកដែលបានចូលរួមធ្វើឲ្យបច្ចុប្បន្ន2020នេះគឺមានប្រទេសមួយដែលមានច្បាប់ប្រជាធិបតេយ្យបើទោះបីជាដំណើរការនៃការអនុវត្តលទ្ធិប្រជាធិបតេយ្យមានភាពរង្គំរង្គោះមិនជុមិនជោក៏ប៉ុន្តែវិភាគទានជីវិតរបស់អ្នកញើសទឹកញេមទុកលំបាករបស់អ្នកគឺវិភាគទានដល់ជីវិតរបស់ពួកខ្ញុំសាថ្ងៃ បើគ្មានការលះបង់របស់អ្នកទេពួកខ្ញុំមិនអាចដកដង្ហើមអុកស៊ីហ្សែនក្នុងប្រទេសដែលមានច្បាប់ប្រជាធិបតេយ្យទេគំថាឡើយច្បាប់ប្រជាធិបតេយ្យគំថាឡើយច្បាប់ប្រជាធិបតេយ្យសំបីតនយោបាយពាកប្រជាធិបតេយ្យសំបីនយោបាយពាកសំនុសក៏គេចាប់ដាក់គុកដែរនយោបាយពាកនយោបាយពាកប្រជាធិបតេយ្យនយោបាយពាកអត់បានទេគេចាប់ដាក់គុកគេសម្លាប់កោភ្លៀមគេចាប់ប្រកានភ្លៀមជួនរួមទៅដែរ បើគ្មានញើសឈាមទឹកភ្នែករបស់វិរៈជនខ្មែរពូជដែលចង់ឲ្យខ្មែរខ្លាយទៅជាប្រជាតេដ្ឋៃវាមិនមែននៅសុខសុខហេតុអត់មានផងកើតផលទេជនរួមភាសា139រូបលើកលែងតែកាណីខ្មៅចេញឯកសារមួយនេះបើគិតពីភាកីខ្មែរវិញចុះហត្ថលេខាមាន4ភាកីភាកីលោកហ៊ុនសែនជាស៊ីមេនរិនគឺភាកី ប្រជាមានិតកម្ពុជារណសេរីពីរធนูដែលរៀបចំបង្កើតគឺជាចលនាកុម្មុនីស្តប្រដេកាកម្ពុជាប្រជាធិបតេយ្យរបស់លោកពលពតអេងស៊ីសផនគឺប្រដេកាកុម្មុនីស្តចលនារណសេរីរំដោះជាតិសម្តេចសែននុផុនសំពេចគឺពួកចលនាជាចលនាសក្តិភូមិកុម្មុនីស្តរណសេរីរំដោះប្រជាជនលោកតាស៊ុនសាន កុម្មុនីស្តប្រជាធិបតេយ្យលីយ៍កុម្មុនីផងប្រជាធិបតេយ្យផងប្រងើពីកុម្មុនីក្នុងចំណោម4ភៀគីមានឈាមផ្ដាច់ការនឹងកុម្មុនីពេញថឹងតែ4ភៀគីនោះបែរទៅជាចុះហាត់លើខានក្នុងកិច្ចប្រំភៀងសន្តិភាពទីក្រុងបារីនេះអឲប្រទេសកម្ពុជាចាប់ពីបង្ការរដ្ឋាភិបាលថ្មីទៅគឺទៅបង្ការរដ្ឋធម្មមនុញ្ញជាច្បាប់កម្ពុជារបស់ជាតិជាច្បាប់ប្រជាធិបតេយ្យទៅវិញស្រាប់ម្ដងទៀត រឿងនេះមិនមែនគួរឲ្យអស់សំដែងវាមិនមែនជារឿងចៃដន្យវាមិនមែនជារឿងមួយដែលចៃដន្យទេបងកំសឿងអាប្អូនតាំងអ៊ីបងឌីម៉ូលបងវាក់តូវាក់សោបងកូនខ្មែរបងមានសុខសែងទេមកបងមាសសុខសែងបងកូនខ្មែរបងកូនខ្មែរបងសសេគំនិតបងឡើងវិញគំនិតរបស់បងនេះអាចអាចនឹងត្រូវបានខ្លះទៀតទេ ត <laughs> ិចទៀតបងអាចកែគំនិតរបស់បងបានខ្ញុំអត់នឹកប្រាប់ថាបងខុសអីទេប៉ុន្តែខ្ញុំសូមឲ្យបងទៅសេះឡើងវិញរឿងបងសរសេរថាតុលាការនៅលើលោកហ៊ុនសែនចាំងពីក្បាលដល់ក្រោមបងកូនខ្មែរណាបើបងស្រឡាញ់ជាតិបងយកគលាបងយកទៅគិតសេះឡើងវិញជឿថាខ្ញុំសូមបញ្ជាក់បន្តិចទៀតលទ្ធិប្រជាធិបតេយ្យ យើងមើលភៀកគីខ្មែរទាំង4សុទ្ធតែជាអ្នកដែលមានឈាមជ័រជាជនបដិការខ្ញុំបញ្ជាក់ណាខ្ញុំអត់ថាសមាជិកនីមួយនីមួយនៃភៀកគីខ្មែរបដិការទេខ្ញុំអត់ថាសមាជិកនីមួយនីមួយនៃសមាជិកទាំង4នោះបកគលម្នាក់ម្នាក់នៅក្នុងក្រុមនោះជាជនកុម្មុយនិស្តបដិការនេះខ្ញុំអត់ថាទេខ្ញុំនិយាយរឿងចលនាហ្នឹងចលនាលោកហ៊ុនសែនជាស៊ីមេនជំនាន់យួននឹងសូវៀតជាអ្នករៀបចំมันมันมันកុំកុម្មុយនិស្ត ហើយដឹកនាំ7989តើលោកហ៊ុនសែនជាជាដឹកនាំតាមបែបនេះមិនកុម្មុយនិស្តផ្តាច់ការចុះកងកាដឹកនាំលោកវ៉លពលពតអ៊ីសីជាសម្បនមិនផ្តាច់ការកុម្មុយនិស្តចុះកងកាដឹកនាំរបស់សម្តេចសែននោះមិនសក្តិភូមិកុម្មុយនិស្តចុះកងកាដឹកនាំរដ្ឋាភិបាលសេដ្ឋកិច្ចមិនងើបទាំងពីកុម្មុយនិស្តទៅប្រជាធិបតេយ្យភៀកគីខ្មែរនិងវូនសេដ្ឋកិច្ចដែលមានចក្រ័នកុម្មុយនិស្តផ្តាច់ការនៅក្នុងនោះតែបែបដែលជិះចុះហត្ថលេខាក្នុងកិច្ចពោរភៀងសន្តិភាពជាកងពរី ទៅជាឲ្យរដ្ឋាភិបាលខ្មែរដែលកើតពេញពីការបោះឆ្នោតឲ្យសេរីនមត្រូវគឺត្រូវតែជារដ្ឋាភិបាលប្រជាធិបតេយ្យឲ្យសសីរដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជាជាច្បាប់ប្រជាធិបតេយ្យថ្ងៃនឹងងាយកម្លៃនេះតើកលក្ខណាខ្លះដែលរដ្ឋធម្មនុញ្ញយកមកសសីតាមដែលបងអូនខ្លះប្រើភាសាថាកិច្ចប្រពៃងរលាយចូលរដ្ឋធម្មនុញ្ញតាមពិតរដ្ឋធម្មនុញ្ញសសីតាមកិច្ចប្រពៃងសន្តិភាពទីកុងប៉ារីមិនមែនរលាយទេកិច្ចប្រពៃងនេះដូចជា សៀវភៅរូបមុនស្លោសំឡោកកូឬក៏ជាប្លង់ផ្ទះវាមកដល់អាណាយកផ្ទះយកយកប្លង់ផ្ទះយកទៅដុតទៅខ្លៃឲ្យផ្ទះទេមិនមែនផ្ទះខ្មោចទេមិនស្រោស្លោកកូដាក់សភៅរូបមុនចូលផ្លុកទៅគ្របឆ្នាំងវឹបបើកឡើងចាញ់ស្លោកកូទេរដ្ឋធម្មនុញ្ញគឺត្រូវតែស្លោឲ្យចេញទៅជាច្បាប់កម្ពុជារបស់ជាតិហើយជាច្បាប់ប្រជាប្រិយតៃថៃនេះនឹងនិយាយ lain នឹងប៉ុន្តែជំនួសវាសា រឿងគួរឆ្ងល់មិនមែនតែភៀកគីក្រមៃនឹង៤ប្រូមចុះហត្ថលេខាឲ្យបង្កើតប្រទេសកម្ពុជាជាប្រទេសប្រជាធិបតេយ្យឯងយួនចាំមើលណាប្រទេសរៀនណាយួនក៏មួយនេះសៀមគឺពាក់កណ្ដាលកុម្មុនីពាក់កណ្ដាលសហនិភូមនៅសង្គមចំណៃប្រជាធិបតេយ្យលាវកុម្មុនីប្រដេកាសិង្ហបុរីប្រដេកាបរុយណេប្រដេកាម៉ាតហ្វីលីពីនណូណស៊ីវហើយនិងម៉ាឡេស៊ី៣នឹងប្រជាធិបតេយ្យ បរទេស8ប្រទេស5ប្រទេសប្រទេសគូម៉ូនីប្រៃការហេតអ្វីមកចុះហត្ថលេខាក្នុងកិច្ចពង្រឹងសន្តិភាពទីក្រុងប៉ារីនេះព្រមព្រៀងឲ្យកម្ពុជាដឹកនាំតាមបែបព្រជាត្បៃដែរខ្លួនឯងជាប់ពាក់ព័ន្ធស្អីនឹងកម្ពុជាចុះនោះទៅតាមអាមេរិកកាំងបារាំងជាមួយអង់គ្លេសចិននិងរុស្ស៊ីចិនរុស្ស៊ីជាប្រទេសប្រៃការហេតឲ្យចុះហត្ថលេខាក្នុងកិច្ចពង្រឹងសន្តិភាពទីក្រុងប៉ារីឲ្យកម្ពុជាដឹកនាំតាមបែបព្រជាត្បៃ ទ <mí> ុកឲ like the ្យឆ្ងល <mí papyrsmía> ់ប <mí> ណ <mí> <monk> ្ដ័យខ្ញុំសូមបើកពលឺពីជូនជូនរសាព្រោះថ្ងៃនេះជាទិវាលទ្ធិប្រជាតៃពួកខ្ញុំទាំងបីគ្រាន់តែចង់រំលឹកដល់កូន nô បកការៈរបស់លោកតាអ៊ីវកឹសរបស់ប្រាំអតីតមិនមែនជាប្រាំហាសាទេគឺប្រអងមកចាស់ស៊ីសវ័តយុទ្ធិវងមានតាំងពីលោកលោកសឿនលោកសឿនងកថាញ់ មានបុគ្គលមួយចំនួនទៀតដែលខ្ញុំមិនចាំឈ្មោះហើយខ្ញុំមិនស្គាល់ឈ្មោះប៉ុន្តែដឹងថាឈាមជួររបស់ខ្មែរទាំងអស់ដែលត្រូវបានសម្លាប់នៅចន្លោះពីឆ្នាំ70 75 75 79 79 84ហើយនឹងមេរទាំងក្នុងខ្មែរបច្ចុប្បន្នមួយចំនួនធំបើគ្មានការលះបង់របស់ពួកគាត់ទេពួកយើងគ្មានច្បាប់កេចព្រងព្រៀងសន្តិភាពទីក្រុងប៉ារីពួកយើងគ្មានច្បាប់ប្រតិទានធម្មនុញ្ញប្រជាធិបតេយ្យទេ ទាំងអ្នកដែលធ្វើសាមអរណកម្មក្រុមពលពតអេនស៊ីជាសម្ផនក៏មានអ្នកស្នេហាជាតិដ៏អស្ចារក្នុងការចូលរួមបង្កើតឲ្យមានលទ្ធិប្រជារដ្ឋឯងក្រុមភៀកគីលោកតាស៊ើមសានក្រុមចលនាមូលីនាការក្រុមរណសេរហ៊ុនសែនបិទចំណាយនេះនោះក្រុមលោកហ៊ុនសានជាទីមេនប៊ុនក៏សុទ្ធតែជាអ្នកចូលរួមវិភាកធានយ៉ាងឆ្អិនបើពួកគាត់មិនខិតខំប្រឹងប្រែងពួកយើងគ្មានច្បាប់ប្រដ្ឋធម្មនុញ្ញប្រជាថាតៃទេជន់រួមភាសារឿងអនុវត្ត គូគូជារឿងដែលតាំងត៉ៃបំផុតព្រោះការបង្កើតច្បាប់ទំរំដែលការកែប្រំប្រឹមសន្តិភាពជាគំរូរីត្រូវចំណាយពូចពុយសាស្ត្រខ្មែរជាង60%បានដល់ប្រជាជនខ្មែរ7.2លានអ្នកឆ្នាំ1970ត្រូវយកទៅសម្រាប់ជាង4លាននៅសល់ជាង3លានឬក៏3លានស្ទើរជីវិតជាងពាក់កណ្ដាលនៃពុយសាស្ត្រខ្មែរមុនឆ្នាំ1970នៅកាប់នៅក្នុងអសរ នេះដូចនេះបើពួកខ្ញុំមិនរំលឹកនៅកូនរបស់ការៈរបស់ពួកគាត់មិនបានអ្នកដែរកំពុងរសនៅគឺពួកខ្ញុំក៏នៅតែរំលឹកគុណប្រសិនបើអ្នកស្ដាប់ឮអ្នកបានមង្ហោលទៅភ្នែកអ្នកបានឆ្លងកាត់នៅរបបខូខើប្រៃផ្សៃអ្នកទទួលរងការចោទប្រកាន់វាយប្រហារថាជាអាក្បត់ជាក្រុមសពបែបយ៉ាងតែអ្នកនៅតែបន្តអ្នកមិនបានលះបង់ឬក៏បោះបង់ចោល នៅគ umn ិតក្នុងការថែរក្សាការពារជាតិរហូតដល់អ្នកបច្ចុប្បន្នកំពុងតែប្រើប្រាស់ជីវិតក្នុងប្រទេសខ្មែរឬក៏នៅបារាំងឬក៏នៅប្រទេសនានាជាជនភៀសខ្លួនជាដើមជនរំភិសាដើម្បីសងគុណពួកគាត់ដើម្បីសងគុណជនស្នេហាជាតិដើម្បីបង្កើតលទ្ធិប្រជាធិបតេយ្យហើយថ្ងៃនេះគឺជាទិវាលទ្ធិប្រជាធិបតេយ្យត្បៃសកលលោកផងពួកខ្ញុំទាំងបី បានយកក្បួនដែលពួកគាត់បង្កើតយកមកស្លោហើយពួកខ្ញុំចាប់ដើមដាររកពួកខ្ញុំចាប់ដើមដាររកគ្រឿងផ្សំហើយក្បួនបង្កើតមានហើយឥឡូវកំពុងតែដាររੋចុងភៅខ្លះខ្លះណោះបងនៀខអេបងច័ន្ទថនសុខនបងសម្បូអូមស៊ីពួកខ្ញុំកំពុងតែរកគ្រឿងផ្សំបណ្ដើបណ្ដើរកអ្នកស្លោបណ្ដើបណ្ដើហើយ លទ្ធិប្រជាធិបតេយ្យវាត្រូវតែកើតឡើងដោយយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទៅប្រើចាសជនរួមពាសាថ្ងៃនេះគឺពួកខ្ញុំនឹងបកស្រាយបន្តថាតើហេតុអ្វីបានជាកិច្ចព្រមព្រៀងសំដោះហេតុដើម្បីបានជាច្បាប់រដ្ឋធម្មនុញ្ញត្រូវតែកើតត្រូវតែបង្កើតតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហើយឃ្លាទី2ដែលជនរួមពាសាជួយឆ្លើយបੰដាបੰដា ដើម្បីអាចឲ្យពួកខ្ញុំឆ្ល lãi ទៅជំនួមភាសាមានគណិតស្រេចបងចម្រើនជួយឆ្ល lãi បណ្ដើបណ្ដើណាកុំឲ្យពេលដែលពួកខ្ញុំឆ្ល lãi ហើយជំនួមភាសាអត់បានគណិតចង់ចេះឬក៏ចង់លឺខុសគ្នាណាបើចង់លឺបတ်សិនចាំពេលក្រោយចាំស្រាប់ទៀតទៅរោអ្នកណាដែលពូកែផ្ដោដំណឹងឲ្យទៅ ព្រោះជនរួមភាសាបានដឹងមិនមែនដេតែខ្លាចស្ដាយក្រោយពួកខ្ញុំអត់មានព័ត៌មានចែកជូនទេតែពួកខ្ញុំមានគណិតចែកជូនបើមានគណិតជនរួមភាសាជួយកឹតបានកាត់គណិតមិនមែនលឺសូវពួកខ្ញុំនិយាយឲ្យកាត់គណិតទេគឺជនរួមភាសាកឹតទៅកាត់គណិតណាបងផៃបងផៃឈីមបងទូចបងទូចកុង ចំនួនតាម284រូបសំណួរដែលជនរួមភាសាជួយឆ្លើយមិនសិនមិនពួកខ្ញុំបានបកស្រាយបាន២ចំណុចថ្ងៃនេះបកស្រាយបន្ថែមប៉ុន្តែសំណួរនេះនៅជនរួមភាសាជួយឆ្លើយបានហេតុអ្វីច្បាប់ខ្មែរច្បាប់ខ្មែរអីសោះត្រូវតែយោងតាមកិច្ចប្រពំព្រៀងសន្តិភាពទីក្រុងប៉ារីចង់បង្កើតច្បាប់ខ្មែរអីក៏ដោយត្រូវយោងតាមកិច្ចប្រពំព្រៀងសន្តិភាពទីក្រុងប៉ារីយោងតាមបូរីយា ហេតុអីច្បាប់ខ្មែរសោះត្រូវយោងតាមកិច្ចប្រជុំព្រៀងសន្តិភាពទីក្រុងប៉ារីព្រោះមានអ្នកខ្លះថាអញ្ចេះគេបង្ការច្បាប់ខ្មែរគេយោងតែតាមរដ្ឋធម្មនុញ្ញបានហើយគេមិនបាច់ខ្វល់រឿងកិច្ចប្រជុំព្រៀងទេពួកខ្ញុំមិនបកែកទេតែចាំឆ្លើយសំណួរណាស់បងរាវីបាទមងនិមលបងមានសុខសែងល្អហើយបងបងមិនបានស្ដាប់ច្រើនយ៉ាងអត់ស្អ្វីឈឺក្បាល ស្រាប់អុកខ្ញុំនិយាយច្បាស់ហើយបងចាំថានោះก่อนហេតុអីបានជារដ្ឋការបង្កើតច្បាប់នៅកម្ពុជាត្រូវតែធ្វើឲ្យស្របតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក្រែងច្បាប់នឹងគេបង្កាត់តស្របតាមរដ្ឋធម្មនុញ្ញបានហាចាំបាច់ស្របតាមកិច្ចព្រមព្រៀងស្អីហាចាំជួយឆ្លើយផងតាំងអ៊ីសំណួរទី2ដើម្បីបង្កើតច្បាប់រដ្ឋធម្មនុញ្ញខ្មែរបានត្រូវតែអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី បើមិនអនុវត្តកិច្ចពង្រឹងសន្តិភាពទីកងបរិទីมันអាចបង្កើតនៅច្បាប់រដ្ឋធម្មនុញ្ញប្រជាធិបតេយ្យឡើងច្បាប់រដ្ឋធម្មនុញ្ញខ្មែរឆ្នាំ93มันអាចជាច្បាប់ប្រជាធិបតេយ្យហើយខ្មែរនឹងបន្តជ្រោះគ្នារហូតទៅដល់បាត់បង់ទឹកដីតែម្ដងពូចសាសក៏រលត់រលាយពូចសាសនឹងរត់ចោលស្រុកអ ពុទ្ធសាខ្មែនិងអង្គួយចងអល់គ្នាកັບសម្លាប់គ្នាដូចចន្លោះ70 75 75 79 79 84និយាយរួម20ឆ្នាំពីឆ្នាំ70ដល់80នោះគឺនឹងការឡើងសាជាថ្មីរបបអតីតកាលកើតឡើងវិញទាំងអស់ជំនួសភាថ្លៃនោះណាថ្លៃណាស់ថ្លៃណាស់ជំនួសភាមួយចំនួនអាចថាវាគ្មានណាវាមិនបាច់ចេះច្បាប់ក៏ដើរតាមមុខរួចដែរឥឡូវសាកល ôi មើលអញ្ចឹង ជំនួមភាសាទៅដាំបាយដោយអត់ចេះទៅប្រៅកូនក្មេងណាក៏ដោយប្រៅមនុស្សណាក៏ដោយតែមិនដែលចេះដាំបាយមិនដែលបានប៉ះដាំបាយម្ដងសាកឲ្យដាំបាយមើលចាំមើលមើលហើយជំនួមថាឲ្យគ្រប់ប្រដាប់ក៏ក៏ឲ្យទឹកក៏ឲ្យឆ្នាំងក៏ឲ្យភ្លើងឲ្យឲ្យគ្រប់ប្រដាប់ហើយឲ្យគាត់ដាំសាកលោមើលមើលមនុស្សអត់ចេះរូបមុនដាំបាយសាកលោមើលមើលឥឡូវចេះក៏បានហើយបងហ៊ុនឌីម៉ូទៅប្រាប់នៅណាមេញ៉ាអត់ដែលប៉ះចង្កូតឡានម្ដង អត់ដែលកាន់សោឡានអត់ដឹងចង្កឹះលេខមិនដឹងលេខអូតូមិនដឹងលេខស្ដាយអត់ដឹងអីទាំងអស់លងងសត់ខ្វះតើជួដីឯងឲ្យតើកាន់ចង្កូតឡានបើកមើលសាកមើលបងឌីម៉ូរ៉ូឲ្យឃើញមើលនោះណាអត់ចេះក្បួនអត់ចេះរូបមន្តហើយតើកាន់ចង្កូតហើយបើកទៅស្ទុយល្អណាស់មិនមែនបើកទៅបុកគេងាប់ស្ទុយទៅធ្លាក់បลายងាប់ហ្នឹងអត់ឯងបងពុវិនកន្ត្រាក់ លោកពូពូវិនកន្ត្រាំងសង្ឃឹមមកលើក្មួយលោកពូយល់ច្រឡំហើយលោកពូសង្ឃឹមមកលើពួកក្មួយលោកពូយល់ច្រឡំហើយបើលោកពូពូវិនកន្ត្រាំងពិតជាមកពឹងលើក្មួយមែនលោកពូឈប់ស្ដាប់ទៅលោកពូស្ដាប់ច្រឡំមនុស្សហើយมันមិនដឹងទេលោកពូណាสมโทมันដឹងទេតែលោកពូខាត់ពេលវេលាអត់ប្រយោជន៍ហើយ បុរសទឹកដីនេះជារបស់យើងទាំងអគ្នាអាយុ100ឆ្នាំ103ឆ្នាំនឹងស្លាប់ស្អែកក៏អ្នកនៅតែជាម្ចាស់ប្រទេសដែររួមគ្នាបន្តិចម្នាក់បន្តិចម្នាក់ទូតទាំងសកលលោកទាំងចាស់ទាំងក្មេងទាំងតូចទាំងធំទាំងឈឺទាំងជាយើងគឺជាម្ចាស់ប្រទេសដោយមិនប្រកាន់ពណ៌សម្បុរមិនប្រកាន់ឋានៈទូណេទីបន្ស័កមិនប្រកាន់ជាតិសាសន៍ពួកពូជសាសឬក៏សាសនាប្រពៃណីជំនឿទំនាប់អោចជាស្ដាប់ខ្មែរនិយាយខ្មែរកើតមិនក្រោម மே តលើដីឬក៏មានជាប់ប្រាយោខ្មែរ ជាប់សំដានខ្មែរតោះបបួលគ្នាជួយការពារជាតិខិតរសារការពារជាតិនេះលពូវិញកន្ត្រាំងលពូសុំលពូជឿទៅលើច្បាប់វិញបានទេលពូអាចបដិសេធបានតែគួយសុំឲ្យលពូសុំឲ្យជុំរួមភាសា320រូបជឿទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិវិញបានទេកុំជឿកុំកុំសង្ឃឹមមកលើពួកខ្ញុំទាំងបីអីសោះ បើអ្នកទាំងអស់គ្នាមានចិត្តបែបហ្នឹងឈប់ឈប់ស្រាភ្លៀមបတ်ទៅពួកខ្ញុំមិនផ្ដាល់សក្តីសង្គមឲ្យណណាត់ទាំងអស់បើខំប្រឹងនយោជយប់ថ្ងៃព្រឹកម៉ោង5 7កន្លះដល់ម៉ោង8កន្លះល្ងាចម៉ោង5កន្លះដល់ម៉ោង7កន្លះមួយថ្ងៃ4ទៅ5ម៉ោងស្ទើរតែគ្មានពេលទៅរកស៊ីចិញ្ចឹមກະពះខ្លួនឯងខំប្រឹងនយោជយ៉ាងនេះតើខ្ញុំនយោជរឿងអីតើពួកខ្ញុំនយោជរឿងអីពួកខ្ញុំនយោជរឿងច្បាប់ហេតុចាំច្បាប់នឹងយកទៅធ្វើអីច្បាប់យកទៅដឹកងប្រទេស អញ្ចឹងយើងចូលរួមការពៀច្បាប់ទាំងអស់គ្នាថែរក្សាការពៀច្បាប់ទាំងអស់គ្នាឲ្យចេះច្បាប់ពេលដែលយើងចេះច្បាប់មន្ត្រីអត់អនុវត្តច្បាប់និងមន្ត្រីគោរពច្បាប់មួយណាសបាយចិត្តពេលដែលយើងជាពលរដ្ឋចេះច្បាប់មន្ត្រីក្បត់ជាតិនិងមន្ត្រីស្នាហាជាតិមួយណាសបាយចិត្តពេលដែលយើងចេះច្បាប់បរតិធិឃ្លានពៀននិងបរតិដែលស្រឡាញ់ខ្មែរមួយណាដែលសបាយចិត្តចាំបើយើងបបួលគ្នាទុកច្បាប់ចោលអស់ដូចជាបងខាងលើដែលខ្ញុំឲ្យឲ្យដូរគណិតនិយាយសរសេរឡើងវិញនោះ ដែលបងថាតឡាកាគឺជាតឡាការបស់លោកហ៊ុនសែនពីលើដល់ក្រោមនោះបើទុកចាប់ចោលមិនទៅមកទុកចាប់ចោលទេយកចាប់ទៅប្រមាទទៅជន់ឈ្លីបើយើងទុកចាប់ចោលតើយើងចង់ឲ្យចាប់អនុវត្តទេយើងជន់ឈ្លីចាប់បើយើងថាចាប់អត់ប្រយោជន៍ទៅហើយមានរឿងក្តីក adang កាត់ឡើងតើយើងទៅប្រដងទេបើយើងជឿថាចាប់នៅមាត់ចាប់នៅនឹងលុយពេលដែលយើងមានក្តីក adang យើងទៅរកយុទ្ធសាស្ត្រឬក៏យើងរកលុយដើម្បីមកយកជាជំនះគឺទេ ម <laughs> ួយណាម្ចាស់កាណីនឹងបងហាយទៅបាត់ហើយមិនដឹងកូនខ្មែរកូនខ្មែរមិនមានកូនខ្មែរឈ្មោះភឿទេនេះមានកាណីមួយទៀតបងកូនខ្មែរឈ្មោះភឿមួយទៀតឈ្មោះកូនខ្មែរតោះអំញមិនខ្ញុំខ្ញុំបានឆៃឆ្រងជាមួយនៅលពូកន្ត្រាំងរួចហើយលពូវីនកន្ត្រាំងគួយអរគុណណាស់ដែលដែលស្រឡាញ់រាប់អានពួកខ្ញុំទាំងបីប៉ុន្តែពួកខ្ញុំមិនអាចទទួលយកបានទេ ព្រោះពួកយើងមានជីវិតសមត្ថជួយជាតិសង្ឃឹមថាបងប្អូន301រូបគឺយកនៅអ្វីដែលជំនួមភាសាអាចជួយបានជួយជាតិអ្នកណាមានលុយជួយលុយអ្នកណាមានកង់ជួយកង់អ្នកណាមានម៉ូតូជួយម៉ូតូប៉ុន្តែចង់ជួយជាតិឲ្យយល់มันអាចយកលុយមកទិញมันអាចយកទ្រព្យតប្រើគឺប្រើបញ្ញាគឺប្រើច្បាប់គឺយកច្បាប់ទៅជួយជាតិយកសលសមត្ថិនិងបញ្ញាទៅជួយជាតិជំនួមភាសា អមាញ់មិញសភាបានបញ្ជាក់ពីកលលឹះឲ្យខ្ញុំមិនបកស្រាយលម្អិតទេសម្នួលឯសួរថាហេតុអ្វីបានជាប្រទេសកម្ពុជានេះច្បាប់ជាតិខ្មែរនេះត្រូវតែយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីធ្វើជាគោលក្នុងការបង្កើតច្បាប់នានាហេតុអ្វីត្រូវអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសិនទើបអាចបង្កើតច្បាប់រដ្ឋធម្មនុញ្ញដែលជារដ្ឋធម្មនុញ្ញនេះទើបរដ្ឋដែលជារដ្ឋធម្មនុញ្ញអេក្រិចជារដ្ឋធម្មនុញ្ញប្រជាតេតៃបានសូមបញ្ជាក់ជាកលលឹះ សន្តិភាពពញ្ញុលខាងដើមបងប្អូនតាមមិនតាន់ស្រាប់ខាងដើមតែបើស្រាប់ប្រទះតែមិនតាន់សូមស្រាប់ម្សិលមិញម្សិលមិញថ្ងៃម្ងទៅអាហ្នឹងពេញពេញបឹបពញ្ញុលល្អិតល្អន់ទី1ដែលខ្មែរត្រូវតែច្បាប់នានាត្រូវតែបង្កើតត្រូវដល់យកកិច្ចពង្រឹងសន្តិភាពទីកុងប៉ារី23ដុល្លារកៅជាមួយនេះយកធ្វើជាគោលក្នុងការបង្កើតប្រុសប្រទេសនេះស្ថិតក្នុងចំនួនភូមិសាស្ត្រនយោបាយយួនចិនអាមេរិកកាំងសៀមរុស្ស៊ីហែកខ្មែរហែកនយោបាយខ្មែររដ្ឋធម្មនុញ្ញខ្មែរមុន អរឆ្នាំ47រដ្ឋធម្មនុញ្ញឆ្នាំ72រដ្ឋធម្មនុញ្ញឆ្នាំ83រដ្ឋធម្មនុញ្ញឆ្នាំ76គឺសិទ្ធិការពាខ្មែរមិនបានព្រោះយួនវាខ្លាំងពេកយួននឹងចੰញហាយគ្នាខ្លាំងពេកចੰញយួនសូវៀតហាយគ្នាខ្លាំងពេកចੰញយួនសូវៀតសៀមអាមេរិកអាស៊ានហាយគ្នាខ្លាំងពេកខ្មែរយករដ្ឋធម្មនុញ្ញខ្លួនឯងយកតើការពារជាតិមិនបានទេព្រោះខ្មែរស្ថិតក្នុងចំនួនភូមិសាស្ត្រនយោបាយទី2 អនុវត្តការកម្ពុងពីសន្តិភាពទីកុងប៉ារីសទើបបងកើតអេចរាជជាតិខ្មែរបើខ្មែរមិនអេចរាជយួននៅតែជាអ្នករើសមេដាក់នំឲ្យខ្មែរតើខ្មែរបោះចោលរើសមេដាក់នំយ៉ាងម៉េចបានបើយួនចង់គឺជាមេជាអ្នកជ្រើសមេដាក់នំឲ្យខ្មែរទៅហើយតើខ្មែរបោះចោលឬអីហើយមេដាក់នំនោះស្រាប់ខ្មែរអត់មេដាក់នំខ្មែរនោះស្រាប់ខ្មែរអត់ប្រកាសជាស្រាប់យួនស្រាប់ចិនស្រាប់រុស្ស៊ីបើមេដាក់នំខ្មែរឬដោយអាមេរិកាំងឬដោយសៀមឬដោយបារាំងឬដោយបលរ៉ែតទៅហើយខ្មែរមិនអេចរាជទេតើយើង ឲ្យមានការអនុវត្តរាប់យ៉ាងមិនកើតជំនួសភាសាមេរដំណងខ្មែរឲ្យតែចង់អនុវត្តច្បាប់មើយួនសិនមើចិនសិនមើអាមេរិកកាំងសិនមើបារាំងសិនមើបអរគីតៃខ្លួនជាអាយងសិនមានប្រជាតៃដែរដូចនេះច្បាប់ខ្មែរមិនអាចអនុវត្តទេប្រសិនបើខ្មែរមិនឯកជាតិហើយចង់ឲ្យខ្មែរឯកជាតិខ្មែរតូចណាស់មិនអាចវាយឆ្នះយួនមិនអាចវាយឆ្នះស្លៀមមិនអាចវាយឆ្នះអាមេរិកកាំងចិនរុស៊ីទេក្នុងពេលនោះខ្មែរត្រូវធ្វើការ អង្គការសហប្រជាជាតិជាអ្នកមកដេញបរទេសមកដកជំនួយយោធាចារកម្មរបស់បរទេសចេញពីកាពជាហើយធានារំសាយកងក وات ខ្មែរដែលរៀបចំដោយយូនរៀបចំដោយចិនរៀបចំដោយអមេរិកកាំងរៀបចំដោយបរទេសនេះរំសាយចោលចំអះបង្កើតការបោះចោលដោយសេរីនឹងតាមទៅខ្មែរឯកេរ័យហើយខ្មែរត្រូវមានការបោះចោលសេរីនឹងតាមទៅសិនខ្មែរមានការបោះចោលសេរីសម្រើទៅហើយខ្មែរត្រូវបង្កើតនីតិបញ្ញត្តិនីតិប្រប័ណ្ណនីតិតឡាការឲ្យចេញសិន ប <Gsamai> <ROMaría> ើខ no <welche> our ្មែរគ្មាននីតិបញ្ញត្តិគ្មាននីតិប្រក្រតីគ្មាននីតិតឡាកាទេគុំសង្គមថាខ្មែរមានរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យអសោះបើមានក៏មិនអនុវត្តដែរមានច្បាប់កម្ពុជាល្អអត់ខចាស់ព័ណាក៏ដោយក៏មិនអនុវត្តដែរព្រោះសភាជាតិជាសភារបស់អាយ៉ងជាសភាប៉ាជាសភាយូនជាសភាច័ន្ទជាសភាអាមេរិកកាំងជាសភាដែលមាននិន្នាការប៉ានិន្នាការក្រុងទីស្តីការគណៈរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីមន្ត្រីសាធារណៈ มันអាចជាមន្ត្រីដែលបម្រើតាមច្បាប់ទីជាមន្ត្រីអាយ៉ងជាមន្ត្រីបាក់ជាមន្ត្រីបកកុលជាមន្ត្រីអុកញ៉ាជាមន្ត្រីយួនជាមន្ត្រីច័ន្ទជាមន្ត្រីអាមេរិកជាមន្ត្រីបម្រើបរទេសបើខ្មែរគឺមានទូឡាការអឺរិកទេទោះបីច្បាប់ល្អកប់មេកក៏ដោយក៏มันអាចធ្វើឲ្យច្បាប់នោះអនុវត្តក៏បានព្រោះសាឡាការជាទូឡាការអាយ៉ងជាទូឡាការបាក់ជាទូឡាការបកកុលជាទូឡាការមន្ត្រីជាទូឡាការខ្សែជាទូឡាការលុយ ខ្មែរមិននោះទេប្រកាសជារលីហើយដូច្នេះការអនុវត្តកិច្ចពុំពៀងសន្តិភាពទីកងពរីធ្វើឲ្យមាននីតិបញ្ញត្តិនីតិប្រក្រតីនីតិតឡាការឯការាជបែបណ alé គ្នាឲ្យកើតសិនរឿងថៃរាសាដោយរបៀបណាចាំគិតក្រោយអនុវត្តកិច្ចពុំពៀងសន្តិភាពទីកងពរីធ្វើឲ្យកើតនីតិរដ្ឋកើតសិនកុំតន់មិនតន់កើតផងបើបួលគ្នាជាប្រចៅគ្នាកម្ពុជាអាចមានបទជាច្បបតៃទេឲ្យកើតទៅណា ហៅនីតិរដ្ឋខ្មែរកើតអីនៅបើមិនទាន់កើតមិនខ្ចក៏ហៅថាកម្ពុជាធ្លាក់ចុះប្រជាធិបតេយ្យហើយអ្នកដែលថាប្រទេសកម្ពុជាមាននីតិរដ្ឋហើយមានប្រជាធិបតេយ្យហើយតើកើតអីនៅតើនីតិរដ្ឋខ្មែរកើតអីនៅបើមិនទាន់កើតមិនខ្ចក៏ដឹងថារីកចម្រើនកូនមិនទាន់ចេញពីក្នុងផ្ទៃម្ដាយទេកូននៅក្នុងផ្ទៃទេ ឯងបបួរគ្នាអូហាហាមមូកូននេះបកែកញ៉ាំណោះឆាញ់អាហាហាអភីសអឈីអភីចិច្ចជាប្រចោគ្នាពេញប្រទេសថាមួយថាប្រជាតៃកំពុងតៃងើបងើបឡើងស្ទីមួយថាប្រជាតៃធ្លាក់ចុះហើយធ្លាក់ចុះនោះវាកើតនៅប្រជាតៃបន្ទុំធុំធាត់ប្រជាតៃកើតនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសរសេរថាប្រទេសកម្ពុជាប្រជាតៃបានលុះតារៃប្រទេសនឹងឯករាជ្យ លុះតាប្រទេសមានសន្តិសុខសន្តិភាពស្រុនលុះតាតែប្រទេសនឹងលែងមានការឈ្លានពានពិភពអតិលុះតាតែមានការបោះចោតសេរីត្រឹមត្រូវការបោះចោតសេរីត្រឹមត្រូវត្រូវអនុវត្តដំណាក់កាលអន្តរការដំណាក់កាលអន្តរការក្នុងគេពំពេញសន្តិភាពវិ្ងំរីទំពស់181រហូតដល់207អនុវត្តតាមត្រង់ឯនោះរំសាយកង់តបអស់ឯនោះរំលាយកង់តបនេះនេះខ្លួនអស់ឯនោះប្រកាសលទ្ធផលបោះចោតឆ្នាំ93នោះព្រមទទួលនៅរៀបកាន់យ៉ាងម៉េចជនរួមប្រជាបងប្អូន335រូបហ่า ថ្ងៃនេះគឺជា International Democracy Day the day of international democracy ជាទិវាលទ្ធិប្រជាតៃសកលលោកហើយតើសួរតើប្រជាតៃនៅលើពិភពលោកណាដែលគ្មាននិតិបញ្ញត្តិនិតិប្រលបាននិតិតឡាការអង់គ្លេសដែរដែរគ្នាផងស្ដាប់តើថាមាននីតិរដ្ឋនោះស្ដាប់តើថាមានប្រជាតៃនោះហើយពលរដ្ឋខ្មែរវិញមេតំណងគណៈបកនយោបាយមួយចំនួនវិញមកបកគ្នាមានបាក់អង្គមិនមានប្រជាតៃមើតើសួរនេះរូបមន្តមក ដំបាយแหนកិដំដំបាយទៅលៀងលៀងលងោលៀងលងោហើយទៅប្រាប់គេថាដំបាយត្រូវដែរដំថ្នោតដល់ពេលទៅមើលកំពុងតែកាប់គល់ជ័យកំពុងតែដោតជ័យហើយប្រាប់គេថាដំថ្នោតត្រូវដែរលទ្ធិប្រជាតែបតៃត្រូវការប្រទេសនឹងឯងគេហៅត្រូវការប្រទេសនឹងមាននីតិរដ្ឋ ហើយមាននីតិរដ្ឋហើយត្រូវពលរដ្ឋចេះច្បាប់ទៀតព្រោះកម្ពុជាជាប្រទេសដែលเติบငើពីសង្គ្រាមប្រទេសកម្ពុជាเติบငើពីរបបផ្ដាច់ការរបបកុំនេះរបបសាខាដែភូមិអញ្ចឹងពលរដ្ឋមានកាតព្វកិច្ចចូលរួមពង្រឹងចូលរួមថែរក្សាចូលរួមការពារនីតិរដ្ឋជួយរួមវាសាខ្ញុំនិយាយលឺលឺណាស់ជាទម្លាប់ជាទម្លាប់ខ្ញុំមិនខ្ញុំកំរនិយាយតិចណាស់លឿនលែងតែអត់និយាយទេហ្មងហើយតើអរគ្នាឯង គឺខ្ញុំអត់និយាយសោះតែបងខ្ញុំនេះនេះអត់ឈប់តបឯងខ្ញុំនិយាយច្បាស់នេះនិយាយតបបានហើយនិយាយអត់ដឹងរឿងខ្ញុំគិតថាខ្លួនឯងអត់ទាន់តបទេបើនិយាយអត់ដឹងរឿងបានតបឯងនិយាយតែដដែលបានតបឯងខ្ញុំនិយាយដដែលប៉ុន្តែរឿងផ្សេងគ្នាខ្ញុំនិយាយរឿងផ្សេងគ្នារឿងតែមួយប៉ុន្តែខ្ញុំអាចចាប់បុំផ្សេងគ្នានេះគឺជាអ្វីដែលខ្ញុំអាចជួយចែករំលែកជូនប្រជាបានបងសារួន សូសូអារីវៈអឺចំនួន314រូបដែរកម្ពុជាជាប្រទេសเติบငើពីសង្គ្រាមเติบငើពីរបបប្រជាការកុម្មុយនិស្តក្រៃភូមិเติบငើពីអាណានិគមយួនអាណានិគមសូវៀតយួនអាណានិគមចិនយួនអាណានិគមយួនអាមេរិកអាណានិគមបារាំងខ្មែរเติบငើពីសង្គ្រាមខ្មែរเติบငើពីរបបប្រជាការកុម្មុយនិស្តក្រៃភូមិដូច្នេះពលរដ្ឋត្រូវតែធ្វើជាពលរដ្ឋសកម្មជាដែកខាត ពលរដ្ឋត្រូវចូលរួមធ្វើនយោបាយពលរដ្ឋត្រូវចេះប្រវត្តិសាស្ត្រពលរដ្ឋត្រូវតែចូលរួមបង្កើតនៅការជេចអំពីច្បាប់ឲ្យបានយក្នប់ឲ្យបានគ្រប់ព្រីកន្លែងឲ្យបានគ្រប់កាលៈទេសៈបើពលរដ្ឋមិនចូលរួមសិក្សាជ្រវែងយល់អំពីឯករាជ្យអំពីនីតិបញ្ញត្តិនីតិប្របត្តិនីតិតឡការអំពីច្បាប់ជាតិតជាប់អន្តរជាតិទេប្រទេសនេះនឹងខ្លាយទៅជាប្រទេសប្រជាធិបតេយ្យតែច្បាប់រដ្ឋធម្មនុញ្ញនេះ ក៏ប៉ុន្តែអាចច្បាប់កើតកោមអត់ធម្មនុញ្ញសិតតែជាអាចច្បាប់ដើម្បីការពៀបកុលម្នាក់ដើម្បីការពៀប៉មួយច្បាប់អីបង្កើតឡើងក៏ដោយគឺការពៀតេអំណាចបកុលអំណាចប៉ມັນឲ្យប៉ដូចរលំມັນឲ្យបកុលលឹងធ្លាក់ມັນឲ្យបកុលលឹងចាញ់រដ្ឋធម្មនុញ្ញគេកើតកើតហើយសាក់កោលោកមើលតែគេអាចតែអាចច្បាប់ទូនទូនគេអាចបង្កើតច្បាប់ទូនទូនគេអាចវាសន្តិកម្មតែប្រែរដ្ឋធម្មនុញ្ញកឡៃណាដែលធ្វើឲ្យពួកគេសល់អំណាច កែប្រែរហូតដល់តាឡាការលេងទីតាឡាការអេក្រិចកែប្រែរហូតដល់សភាជាតិលេងលេងយិសភារបស់ជាតិគឺជាសភារបស់ប៉ាជំនួមភាសាអហៃពីរចំណុចមិនស្ដាំមិញស្វងខែបបបណ្ណនេះហៅបានទេបងជឿនចម្រើនគុណនិតប្រហែលជាកន្លះម៉ោងនេះយកទៅគិតពិចារណាបានហើយណាធម្មតាផ្សាយ2ម៉ោងក្នុងមួយថ្ងៃអូសំទោពេលល្ងាច 5កន្លះដល់7កន្លះពេលព្រឹកម៉ោង7កន្លះដល់ម៉ោង8កន្លះព្រឹកគឺបអផ្សាយពាកបអផ្សាយពាកក្នុងកិច្ចពុំរៀងនេះកិច្ចពុំរៀងសន្តិភាពវិគមបារីនេះតែពេលល្ងាចល្ងាយគឺចែកដំណេកទៅឡៅអញ្ចឹងចំនួនភាសាបងប្អូន323រូបអ៊ីនធឺណិតអាចដាច់ដើរដាច់ដល់ព្រោះថ្ងៃហ្នឹងថ្ងៃភុំអញ្ចឹងអ៊ីនធឺណិតក៏ដាល់ទៅបអស់បាយបន្តដែរថ្ងៃហ្នឹងជាថ្ងៃដែលត្រូវរៀបចំភុំស្អែកដូច្នេះ ញាក់យចូលអ៊ីនធឺណិតឥឡូវនឹងកំពុងតែកពុលមុខរឿងថាស្អែកហូបអីខ្លះបចានពេកចានពេកតែពួកខ្ញុំមិនឈប់ទេឃើញពួកខ្ញុំនៅទេស្អែកនៅឡាយអញ្ចឹងនៅផ្សាយអញ្ចឹងដែរជនរដ្ឋឥឡូវមានពីចំនួនទៀតដែលត្រូវបោះឆ្នោតណាបច្ចៈខ្ញុំបច្ចៈស mnu ឲ្យហើយឲ្យជនរដ្ឋភាសាស្ដាប់ទៅដឹងថាស mnu អីស mnu សុខថាហេតុអ្វីរដ្ឋធម្មនុញ្ញខ្មែរត្រូវតែបង្កើតដោយយងតាមកិច្ចប្រពំព្រៀងសន្តិភាពទីក្រុងប៉ារីហេតុអ្វីច្បាប់នានារបស់ខ្មែរ ពេលដែលបង្កើតมันអាចឲ្យដល់ខុសកូនលងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឧទ្យរាជប័បប័ណ្ណគណៈបកនយោបាយស្របតាមរដ្ឋធម្មនុញ្ញប៉ុន្តែត្រូវស្របតាមកិច្ចព្រមព្រៀងផងប្រយ័ត្នប្រយ័ត្នបង្កើតច្បាប់គណៈបកនយោបាយបំលំអ្ល ෙක් បំលំបង្កើតបំផ្លាញកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបាត់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីថាគណៈបកនយោបាយដែលបង្កើតទៅតែយកគោលការណ៍កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទៅប្រា អែងល <abad> ាញយកគោលការណ៍យួនទៅប្រើយកគោលការណ៍ចិនយកគោលការណ៍អាមេរិកកាំងយកមកប្រើប្រយ័ត្នជននោះវាសាមួយជនឬសូតែមានមេប៉ាណាថានេះខ្ញុំហ៎យកយកអឺរ៉ុបយកបោះអាមេរិកកាំងមកប្រើប្រយ័ត្នណាសិទ្ធិតែជនតែត្រូវនឹងរន្ទះបាញ់ហើយក្បត់ជាតិលកោកភាសាក្បត់ជាតិកំឧាត់បើអ្នកឯងអ៊ួតអាមេរិកកាំងអ៊ួតចិនអ៊ួតយួនយ៉ាងនេះអ្នកឯងទៅធ្វើសុច្ចសាស្ត្រគប់នៅខ្មែរបើអ្នកឯង បើងងាយខ្មាយអានេះឈប់លាយខ្មាយឈប់សរសេរខ្មាយឈប់គិតគំនិតខ្មាយគិតកំណត់រយកាំងគិតគំនិតបោះនេះណាគិតទៅឈប់ខ្មាស់គេម្មាត់ណាក៏គេម្មាត់ណាគេមានអាយុនេះជួយខ្មាយបានមាយុនអ្នកឯងធ្វើយូនទៅមកទៅធ្វើយូនទៅកុំមកធ្វើខ្មាយហីបន្តែយូនមានគុណទៅធ្វើយូនទៅបើអ្នកឯងជាខ្មាយគុណគឺគុណទោសគឺទោសជឿនោះមើលសាបើទឹកដីខ្មាយជាទឹកដីឯង មុនយួនមកដល់បើយួនពិតជាល្អនឹងយើងឲ្យខេត្តទាំង21មកយើងវិញមកខេត្តកម្ពុជាក្រៅប្រគល់ឲ្យខ្មែរវិញមកបើសៀមល្អនឹងយើងប្រគល់ខេត្តទាំង16ឲ្យយើងវិញមកឡាវក៏យ៉ាងដែរចិនអាមេរិកកាំងបារាំងបើអ្នកឯងពិតជាល្អនឹងខ្មែរអនុវត្តកិច្ចប្រវាងសន្តិភាពទីក្រុងប៉ារីនេះព្រ្លៀមកុំຕົកតោះសុភិញខ្ញុំបាត់ប្រជាឲ្យ ហេតុអីបានជារដ្ឋធម្មនុញ្ញខ្មែរនឹងច្បាប់នៃនីតិត្រូវអនុវត្តតាមកិច្ចព្រមព្រៀងទៅតាមសសីតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងរិះហេតុដើម្បីបានជាអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងរិះទើបបងការរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យបានអញ្ចឹងទីមួយច្បាជំនួសខុមសាជាបាយទី២គឺនីតិដដ្ឋទី៣ប្រព័ន្ធជំនុំភាសាជំននិចទី៣គឺពាក់ព័ន្ធជាមួយនឹងការមិនឲ្យមានការវល់ត្រឡប់ទៅរករបបឃោខៅមុនឆ្នាំ1991នៅពេលដែលយើងមានរដ្ឋផាត់ សុំទោសនៅពេលដែលយើងមានកិច្ចប្រជុំព្រៀងสันติភាពទីក្រុងប៉ារីសវាគឺជាមេត្តាធាននៅក្នុងការវោហវែងមេត្តាធាននៅក្នុងការវោហវែងគឺវោហវែងអំពីអេការីច តាមមានកិច្ចប្រំរឿងសន្តិភាពទីក្រុងព្រីភាកីហាត់ឆាក់លេខឯគឺជាអ្នកដែលបានធ្វើការសន្យាថាប្រគលនៅឯករាជកាពីថេរសាឯករាជអធិបតេយ្យភាពបូរណភាពឯករាជឯកភាពជាតិកម្ពុជាមានការគោរពសិទ្ធិមនុស្សមានការដកកងកម្លាំងមានការឈប់អាញ់គ្នានឹងវិធីនៃការពាក់ពន្ធក៏ដូចជាមានយន្តការនៅក្នុងការបដិងទៀមទាតវ៉ាបើមានការរំលោភសិទ្ធិមនុស្សធនធោ មានន័យថារបបខូខើមុន1991គឺរបបនៅការរំលុបសិទ្ធិមនុស្សធ្ងន់ធ្ងរកើតមានឡើងអញ្ចឹងគឺកិច្ចប្រំរៀងសន្តិភាពទីក្រុងប៉ារីសគឺជាយន្តការនៃការបដិងយើងអាចធ្វើការព្រៀបធៀបថាកិច្ចប្រំរៀងសន្តិភាពទីក្រុងប៉ារីມັນឲ្យមានការវិលត្រឡប់ទៅរោគរបប ហោខើប្រៀបបានដូចជាមេត្តាធានក្នុងការវោសវែងមេត្តាធានក្នុងការវោសវែងអិករេជព្រះភិគិហតលេខ័យទាំងអស់ចុះហតលេខាជាលេលៈអសថាដកកងកម្លាំងចេញពីកម្ពុជាថាដកចំនួនយុធាដកនសមព្រះយុធាលេងមានការវិលត្រឡប់មកផ្ដាល់ចំនួនអបធម្មដល់ភិគិណាឲ្យកិច្ចប្រម្រៀនសន្តិភាពទីក្រុងបារីគឺជាមេត្តាធាននៅក្នុងការវោសវែងអិកភាពជាតិ គឺភៀគីខ្មែរត្រូវតែជាភៀគីដែលយកច្បាប់ធ្វើជាគោលលែងជាភៀគីដែលត្រូវបានទទួលរងអធិពលពីបរទេសស្ដាប់បង្គាប់បរទេសឬក៏មានអ្នកឬក៏ចូលរួមនៅក្នុងការធ្វើប្រជាពិធដូចដើម្បីបានតែអំណាចហើយគឺត្រូវតែថែរក្សាការពីនៅបរណភិបនៅអធិបតេយ្យភិបមានពោរដ្ឋគឺជាពោរដ្ឋដែលត្រូវតែរៀបចំអនុវត្តនៅការគោរព សិទ្ធិមនុស្សអញ្ចឹងនៅក្នុងចំណុចទី3នេះព្រោះកិច្ចប្រំរែងសន្តិភាពទីក្រុងប៉េរីវាគឺជាមេតធានវោហ្ឆ្វេងมันឲ្យមានការវិលត្រឡប់ទៅโรករបបខូខើដែលភាសាសាមញ្ញយើងថាប្រៀបបានដូចជាយើងមានត្រីវិស័យពេលដែលយើងទៅដល់ណាក៏យើងដឹងថាពេលដែលយើងមានត្រីវិស័យនោះគឺវាចង្អុលប្រាប់ថាទិសណាទិសខាងជើងអញ្ចឹងយើងដឹងដោយស្ vai ប្រវត្តិទូបីទៅដល់ប្រៃ ទូបីទៅដល់ក្រោមសមុទ្រឬក៏នៅលើយន្តហោះបែបណាក៏ដោយគឺជាត្រីវិស័យដែលវោហវែងថានេះខាងនេះគឺទិសខាងជើងយ៉ាងណាមិញដូចកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែរអនុវត្តផ្ទុយពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសរបបកូខើអាចកើតមានឡើង អនុវត្តផ្ទុយឬក៏មិនគោរពតាមមានឯកភាពទេមានឯករាជ្យទេមានការតែងរិះការពីនៅបរณៈភិបមានការគោរពសិទ្ធិមនុស្សធ្វើតាមរូបមន្តដែលបានសរសេរដែលឬទេអញ្ចឹងចំណុចទី3ថាធ្វើតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយការបង្កើតរដ្ឋធម្មនុញ្ញត្រូវតែបង្កើតតាមរូបមន្តកិច្ចព្រមព្រៀងពីព្រោះបើបង្កើតខុសពីរូបមន្តកិច្ចព្រមព្រៀង ខុសពីកិច្ចប្រំពរៀងរបបខុសខើការប្រឡាយពុជសាសការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរជំនួសភូមិសាស្ត្រនយោបាយនិងការរីករាលដាលទៅរោគសង្គ្រាមលោកនឹងអាចកើតមានឡើងជាពិសេសយើងប្រើភាសាថាកិច្ចប្រំពរៀងសន្តិភាពទីក្រុងប៉ារីសគឺជាការព្យាបាលនៅជំងឺមហារីក បើអត់អនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមហារីជនេះវានឹងរីជរលដាលធុំទៅធុំទៅឬក៏ជ្រៅទៅជ្រៅទៅដូច្នេះចំណុចទី3ព្រោះតែมันឲ្យមានការវល់ត្រឡប់ទៅរោគរបបកុសខើហើយមានឃើញយន្តការនៅក្នុងការប្តឹងនៅក្នុងមេត្រាទី5ទេគឺនៅក្នុងកិច្ចព្រមព្រៀងដែលតិទិននឹងការការពារអធិបតេយ្យភាពបូរណភាពឯកគ្រីឯកភាពជាតិខ្មែរថាបើមានការរំលោភសិទ្ធិមនុស្សថាបើមានការរំលោភទៅលើអធិបតេយ្យភាពបូរណភាពឯកឯកភាពជាតិខ្មែរ គឺអាចប្តឹងទៅដល់ស្ថាបតិញបារាំងអាចរោគវិធីសាស្ត្រឬក៏ដំណោះស្រាយដោយសន្តិវិធីអាចប្តឹងទៅដល់អង្គការមានសមัติកិច្ចរបស់អង្គការសហប្រជាជាតិដែលប្រោសភាសាសាមញ្ញថានេះហើយគឺជាមេត្តាធាននៅក្នុងការវាស់វែងដែលខ្មែរត្រូវតែធ្វើជាគោលយើងមើលមុន1991មានការរំលោភ សិទ្ធមនុស្សខ្លួនខ្លួនមានការរំលោភឬកំអើប្រឡាយពុយសះយើងយកនៅម িত্র ាអីយើងយកច្បាប់អីទៅធ្វើជាគោលថាគឺត្រូវតែរកនៅដំណោះស្រាយដោយសន្តិវិធីគឺអត់មានមុននឹងចូលដល់ចរិតទី4ខ្ញុំសូមបញ្ជាក់ទៅបងយុវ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 ជុនមានយកសអសញ្ញកសញ្ញាវខ្ញុំខ្ញុំបានចេះអានទេ បងណាចេះអានជួយសរសេរអានផងខ្ញុំអត់តន់គេអានព្រោះពាក្យនេះខ្ញុំមិនដែលឃើញដែរយុវវសញ្ញកសញ្ញាជុនខ្មែរអង្គរបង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 យុវវជុនយុវវអោវយុវវបបអានបណ្ដឹងតអានយ៉ាងម៉េចខ្ញុំអត់ទេអានមែនមិននិយាយលេងទេតែចង់ចេះអានដែរបើពាក្យហ្នឹងខ្ញុំខ្ញុំព្យាយាមមើលក្នុងបញ្ញាការមិនអត់មាន អញ្ចឹងបើជំនួយមេថាអានបានជួយជួយជួយរចសេជាអំណានផងបងបងយុវជនខ្មែរអង្គរសរសេរថាបើគ្មានឋានៈដឹកនាំបច្ចុប្បន្នបច្ចុប្បន្នភ្លេចសរអុហើយបងដាក់ពាក្យដឹងដាក់ពាក្យបំដឹងមិនអាយដាក់ពាក្យប្តឹងប្រវេជាកសិបតែដាក់ពាក្យបំដឹងជានាមទៅ23ដុល្លារអន្តរជាតិតា23ដុល្លារអន្តរជាតិបានន័យថាយ៉ាងម៉េចបង ទស័យកុំអត់តាន់ឃើញដល់បងចង់ដសីពីអីចឹងចង់ឆ្លើយក៏ពិបាកឆ្លើយដែរហើយបងដាក់សញ្ញាស្មើគឺគ្មាននៃទេហើយនឹងពលរដ្ឋយើងកំសាដែរដែរទស័យនឹងរោដែរនឹងទស័យឲ្យត្រូវទីទស័យរោណាបងចាំជួយមើលវចនានុក្រមជួនណាត់ផងហើយសូមមើលវិយាករសភាវិយាករខ្មែរផ្នែកទី1ណាត់បឋមណាបងបងយុវោជុនយុយុវជុវោជុនខ្មែរអង្គរ ខ្ញុំមានសំណួរ២ជួនបងខ្ញុំមិនដឹងឆ្លៃបងយ៉ាងម៉េចទេខាងដើមប៉ុន្តែខាងក្រោយនេះខ្ញុំអាចយល់តបងចង់ទៅໃສ២អីបើបងថាពលរដ្ឋខ្មែរកំសាកហើយចង់បងខ្មែរដែរឬទេបងយុវជនខ្មែរអង្គរបងថាខ្មែរកំសាកនេះបងទៅໃສណាពលរដ្ឋខ្មែរកំសាកតើបងខ្មែរដែរឬទេចង់មកឲ្យបងខ្មែរដែរឬទេ និយាយរួមមកពូចអមោបងខ្មែរទេហើយបងទាំងអស់គ្នាទាំងពូចបងមកសបុកបងទាំងអស់ជាពលរដ្ឋខ្លះទេឬក៏សត្វតាជាមន្ត្រីរាល់ថ្ងៃហ្នឹងសពថ្ងៃហ្នឹងតើតាមមាត្រាកូលបងមានសិលពលរដ្ឋម្នាក់ទេពូចបងថាពលរដ្ឋខ្មែរល្ងងងកំចាក់សំទោពលរដ្ឋខ្មែរកំចាក់ហើយច๊ะបងចដូនមួយបង ញាតិការទាំង7សណានរបស់បងមាននៅស ਾਲ ខ្មែរមួយអត់នៅស ਾਲ ជាពលរដ្ឋម្ញអ្នកអត់ហើយសតតមន្ត្រីអស់ហើយបើទោះជាមន្ត្រីក៏ដោយពួកគាត់មានសមត្ថកិច្ចខ្មែរទេបើសមត្ថកិច្ចខ្មែរគឺជាពលរដ្ឋខ្មែរហ่ะបើបងថាខ្មែរពលរដ្ឋខ្មែរកំសាអញ្ចឹងមកពូចបងតើមានអ្នកខ្លាហានហើយនៅបងសំណួរនេះមិនបាច់ឆ្លើយក៏បានប៉ុន្តែដោយសារតែបង សូសីវាយកខ្មែរទាំងស្រុងបងជាការកែលម្អគួរណាស់បងសសេថាពលរដ្ឋខ្មែរមួយចំនួនធំឬក៏មួយចំនួនឬក៏ពលរដ្ឋណានាតែសេឲ្យច្បាស់វិញជាជាងដែលបងសសេប៉ះទាំងខ្លួនបងអ្នកសសេដែរអនុបើបងខ្មែរទេណាបើបើបងខ្មែរទេជឿនោះមែនទេ ក៏មានសំណួរទី2ជូនតើបងយុវជនខ្មាក់ខ្មែរអង្គរបងតើការដែលពួកយើងជាពុរដ្ឋយកកិច្ចប្រឹងព្រាងសន្តិភាពទីក្រុងប៉ារីនេះមកចែករំលែកគ្នាបងរៀនគ្នាឲ្យចេះចេះចេះហើយយកទៅពេលខូសនាបោះឆ្នោត ឃុំសង្កាត់ម្ដងម្ដងយើងយកទៅសួរយើងចាំតែលើកដៃសួរព្រោះយើងជាអ្នកបោះឆ្នោតរើសឃុំសង្កាត់ឃុំសង្កាត់ជាអ្នកបោះឆ្នោតលើស្រុកឬខេត្តឲ្យនឹងរើសសមាជិកប្រតិភិយាយើងជាអ្នកបោះឆ្នោតរើសដំណាងរាបាទយើងជាពលរដ្ឋចេះជាតិជាពលរដ្ឋយល់ច្បាស់ជាពលរដ្ឋដឹងច្បាស់ហើយយើងចាំកាន់ក្បាលមីក្រូ2022បោះឆ្នោតឃុំសង្កាត់2023បោះឆ្នោតប្រជាជាតិយើងចាំក្បាលកាន់ក្បាលមីក្រូសួរសំណួរទាំងអស់នេះដោយតើបងយុវជន ខ្មែរអង្គរចង់បានដែរនេះតើគុណណិតនេះវាខុសបើខុសខុសត្រង់ណាពលរដ្ឋចេះច្បាប់តើវាខុសត្រង់ណាវាអន់ត្រង់ណាវាមិនត្រឹមត្រូវត្រង់ណាសំណួរទី2នេះមានសំណួរទី2តូចបងពេលដែលយើងចេះច្បាប់នេះហើយស្ថានទូតអាមេរិកនៅជិតវត្តភ្នំសានទូតបារាំងសាទរអង់គ្លេសនៅជិតពេតកាលម៉ែតស្ថានទូតភីកីហាតលីខៃនៅកែងភូមិវៀងសំតាភីកងព្រីនៅពីងទីក្រុងភ្នំពេញ យើងអាចដាក់ញត្តិបានយើងអាចអាចដាក់សំណើបានយើងអាចផ្សាយជាសារចូលក្នុងទំព័រ Facebook របស់ពួកគេឯកអគ្គរដ្ឋទូតនិងឯកអគ្គរដ្ឋទូតរបស់គេមានតំណែងតំណងយើងអាចទៅរកគេឃើញក្នុងនាមជាបុរដ្ឋខ្មែរស្ថានទូតជប៉ុននៅឯណាស្ថានទូតអូស្ត្រាលីនៅឯណាស្ថានទូតជប៉ុននិងសៀមនៅជាប់គ្នានៅទល់មុខក្រសួងមហាផ្ទៃឈៀងបន្តិចនៅជិតសົບចំការម៉ោងមុនស្ថានទូតរុស្ស៊ីនៅជិតអេអនមួយស្ថានទូតអូស្ត្រាលីនៅជិតកោះពេជ្រ សាន់ទូតយុវជននៅចិត្តសបបងកែមលីសាន់ទូតសិង្ហបុរីនិងសាគមអឺរ៉ុបនៅជាប់វាមានអង់គ្លេសជិតផ្ទះលហ៊ុនសែនសាន់ទូតអាឡឺម៉ង់កាណាដានៅជិតសៅឫសីជួនមួយសាបងបងយុវជនខ្មែរអង្គតើបងមានវិធីសាស្ត្រអីល្អជាងនេះសុំអញ្ជើញអញ្ចេះបងខ្ញុំឃើញការប្រទេសរបស់បងបងឆ្លាញ់ជាតិណា បងចម្រើនបងណាក៏ដោយដែលកំពុងតែឆ្លើយឆ្លងជាមួយនឹងបងកេយានីយុវជនខ្មែរអង្គរត្រូវចាំរឿងមួយពួកយើងស្រឡាញ់ជាតិទាំងអស់គ្នាអញ្ចឹងសូមប្រើសលលធម៌កុំជាកុំវាយប្រហារគ្នាឲ្យសោះចាញ់មកគេហើយខ្ញុំគ្មើការសរសេររបស់បងយុវជនខ្មែរអង្គរគ្រាន់តែការសរសេរធ្វើឲ្យបងប្អូនមួយចំនួនអាចយល់ច្រឡំនឹងការសរសេររបស់គាត់គាត់មានចេតនាល្អគ្រាន់តែរបៀបស្រឡាញ់ជាតិរបស់គាត់គាត់ធ្វើអញ្ចឹង បងប្អូនអាចទួសមនួរគាត់ជាជាងចោតប្រកັນគាត់ជាជាងវៃប្រហារជាជាងជាប្រមាថគាត់តោះប្រើបញ្ញាទាំងអគ្នេទៅគ្រប់គ្រងកំហឹងទៅគេអាចជាឲ្យយើងខឹងគេអាចប្រមាថយើងគេអាចចោតប្រកັນគេអាចថាអីក៏បានដែរប៉ុន្តែយើងមិនគួរតបតន្តនឹងគេដោយវិធីសាស្ត្រខឹងសម្បារទៅវិញបងយុវជនខ្មែរអង្គរគាត់រស៊ីបងយុវជនខ្មែរអង្គរបើបងនៅទីនេះ hay បងបានស្ដាប់សម្លេងស្រ োন ហើយសូមឆាយឆ្លងជាមួយខ្ញុំផងដោយសេចក្តីគោរពមនុស្សនិយាយខ្មែរសម្រាប់ខ្មែរបានរឿងអ្នកសរសេរ Comment ដតៃទៀតដែលកំពុងតែឆ្លោះកំពុងតែប្រកែកជាមួយនឹងបងយុវជនខ្មែរអង្គរសូមប្រើបញ្ញាសិលសមាធិបញ្ញាសំខាន់ណាស់យើងដើរទៅមុខនៅឆ្ងាយណាស់ចំនួនវាសារប្រហែលជាបងយុវជនខ្មែរអង្គរក៏ទើបតែបានស្ដាប់ពួកខ្ញុំលើកទី1ក៏មិនដឹងបងយុវជនខ្មែរអង្គរខ្ញុំមានសំណួរពីរហើយ ប្រសិនបើបងជាកណីខ្មែរមែនបើបងពុតជាពូជខ្មែរមែនតោះបងបួរគ្នាជាជែករោគដំណោះស្រាយតើយើងគួរធ្វើអីទៅអនាគតបងតើយើងអាចដោះស្រាយវិបត្តយ៉ាងម៉េចនៅក្នុងសង្គមខ្មែរដើម្បីការពីទឹកដីខ្មែរដែលកំពុងមានហើយធានាទៀងទាទឹកដីខ្មែរដែលបាត់បង់ប្រឡប់វិញដើម្បីធ្វើឲ្យច្បាប់ជាតិច្បាប់អន្តរជាតិទាំងអស់ត្រូវបានអនុវត្តដោយស្មារតីភាពគ្នាទៅមកច្បាប់មិនមែនអនុវត្តតាមតែបាក់តាមតែក្រមតាមតែនិន្នាការ ខ្ញុំសំសុំឆ្លើយបងប៉ានេះខ្ញុំនឹងទៅមើលខមមិនសូមឲ្យសំផាន់ឆ្លើយសំណួររបស់យើងបន្តទៀតសិនថាតើហេតុអ្វីបានជារដ្ឋធម្មនុញ្ញខ្មែរហេតុតើអ្វីបានជាច្បាប់ខ្មែរត្រូវតែកើតចេញពីកិច្ចព្រមព្រៀងសន្តិភាពទីកុងប៉ារីហើយអំណាចកិច្ចព្រមព្រៀងសន្តិភាពទីកុងប៉ារីទៅពើធ្វើឲ្យខ្មែរមានរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យហេតុអីពាក្យប៉ុនថានៅក្នុងចំណុចដែលខ្ញុំឆ្លើយនេះគឺពាក្យប៉ុនចំណុចមួយទៀតគឺនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីកុងប៉ារី23ដុល្លារនេះគឺនៅពេលអឺ បងប្អូនដែលមានសិភើកិច្ចព្រំប្រៀងបងប្អូននៅមើឃើញអំពីសក្តានុពលខ្លាំងកាស្ដីពីការស្ដារនិងការកសាងកម្ពុជាឡើងវិញដែលនៅក្នុងសក្តានុពលខ្លាំងកានេះគឺមាន13ចំណុចអត់ច្រើនខ្លាំងទេប៉ុន្តែតើតើគុណសម្បត្តិឬគុណប្រយោជន៍ដែលបានមកពី13ចំណុចនេះអ្វីខ្លះបងប្អូនដែលបងប្អូនអាចមើលទៅថាតើបន្ទាប់ពីមានកាអនុវត្តនៅកិច្ចព្រំប្រៀងសន្តិភាពទីក្រុងប៉ារីសទាំងដំណាក់កាលអន្តរជាតិផ្សេងៗនោះ បើឃើញថាយើងមើលឃើញអំពីការស្ដារនិងការកសាងដែលជាករណីកិច្ចឬក៏ជាកតាបកិច្ចរបស់ភិក្ខុចុះហត្ថលេខាបានឲ្យថាមិនថាទេភិក្ខុគុំនេះឬក៏ភិក្ខុសេរីទេគឺត្រូវតែធ្វើការចូលរួមនៅក្នុងការស្ដារនិងការកសាងកម្ពុជាពីព្រោះមុន23ដុល្លារ91គឺមានការបំភ្លេចបំផានយ៉ាងធនធ្ងដូច្នេះភិក្ខុចុះហត្ថលេខាទាំងអស់នោះគឺខ្លួនមានកតាបកិច្ចក្នុងការ ចូលរួមស្ដារចូលរួមកសាងយ៉ាងអតិបរមាទៅតាមតំបន់ទៅតាមវិស័យដែលត្រូវធ្វើកស្ដារនិងការកសាងយើងមើលថាក្រៅ23ដុល្លារមានការបង្កើតឡើងនៅអង្គការសង្គមស៊ីវិលមានការចាប់ផ្ដើមជុលមកនៅទូ អបផ្សេងផ្សេងស្ថានទូតផ្សេងផ្សេងដែលបានចូលមកទឹកដីខ្មែរមានអគ្គកុងស៊ុលផ្សេងផ្សេងទៀតអញ្ចឹងមានថាទាំងសង្គមស៊ីវិលទាំងស្ថានទូតទាំងអគ្គកុងស៊ុលគឺចាប់ផ្ដើមមានក្រោយពេលដែលមាន23ដុល្លារ91អញ្ចឹងថាតើគេចូលមកតាមរយៈអីគឺចូលមកតាមរយៈ23ដុល្លារ91នឹងឯងដែលមានទូនីទីនៅក្នុងការស្អាតការកសាងយ៉ាងឃើញមានការ បាកនៅសង្គមស៊ីវិលអង្គការផ្សេងផ្សេងដើម្បីធ្វើការស្ដារតើលើវិស័យកខគ្នាវិញថាវិស័យកសកម្មមិនថាវិស័យអឺសិទ្ធិមនុស្សតាក់តងជាមួយនឹងខាងដីធ្លីខាងផ្ទះសំបីខាងកសាងផ្លូវផ្សេងផ្សេងគឺសិតតេជាការនាំចូលដោយមានការ អានវត្តនៅកិច្ចប្រំព្រៀងសន្តិភាពគង្គប៉ារិសនេះឯងនៅក្នុងចំណុចទី13ហើយចង់បញ្ជាក់ទៅទៀតថាការកសាងនិងការស្ដាររបស់ភិក្ខុចោះអតីលេខានេះមិនមែនការស្ដារនិងការកសាងដោយផ្ដាល់ជំនួយឬក៏ផ្ដាល់នៅធនធាននៅក្នុងការអភិវឌ្ឍដោយរំលោភស្ទីមមនុស្សទេមិនមែនការផ្ដាល់ដោយធ្វើឲ្យពលរដ្ឋទឹកភ្នែកមិនមែនការផ្ដាល់ដែលធ្វើឲ្យពលរដ្ឋ ខ្ល้ายទៅជាបុរដ្ឋដែលបាត់បង់សិទ្ធិនៅក្នុងការកាន់កាប់ដីធ្លីរបស់ខ្លួនបាត់បង់សិទ្ធិនៅក្នុងការប្រកបរបរកសកម្មឬក៏អាជីវកម្មសាមញ្ញជំនួយនិង thon ធានទាំងអស់ដែលផ្ដល់ឲ្យខ្មែរគឺត្រូវគ្រប់លក្ខខណ្ឌលក្ខខណ្ឌដែលខ្ញុំនិយាយនឹងគឺលក្ខខណ្ឌក្នុង១3ចំណុចនឹងឯងគឺលក្ខខណ្ឌมันឲ្យមានការគ្រប់សិទ្ធិមនុស្សมันឲ្យមានការរំលោភទៅលើអធិបតេយ្យភាពมันឲ្យមានការឈ្លានពៀលมันឲ្យមានការជ្រៀតជ្រែកទេគឺផ្ដាល់ នៅជํานวนនឹង thonthien ដែលសំស្របជាមួយនឹងកិច្ចព្រមព្រៀងสันติភាពគំពីរបីចំណុចដែលបានចែងដែលបានសរសេរដែលខ្លួនបានចោតទៅលេខានឹងប៉ុប៉ុណ្ណឹងสนใจជំនួមភាសាមូលហេតុដែលអន្តរជាតិមកជួយខ្មែរបើខ្មែរមិនបង្កើច្បាប់តាមរដ្ឋធម្មនុញ្ញ93នឹងកិច្ចព្រមព្រៀងสันติភាពទីក្រុងប៉ារីសទីម្ចាស់ជំនួយទាំងអស់នឹងដាក់សំពីរ័យឧទ្យរឿង EBA មួយចោះ រឿងការរំលោភសិទ្ធិមនុស្សសព្វខាងក្រៅនោះទីសមអលមកប៉ះបងរឿង EBA តើគណៈសម្ពីតដល់រដ្ឋាភិបាលផ្នែករឿងអីរឿងរំលោភសិទ្ធិមនុស្សរឿងរំលោភលទ្ធិប្រជាធិបតេយ្យតន់ទេជុំរួមព្រះសា มันមែនបានទេថាអឺរ៉ុបមិនវឹកត្រូវនេះប៉ុន្តែចង់និយាយថានៅពេលដែលគេចង់ធ្វើកិច្ចការងារជាមួយនឹងខ្មែរស្ថានទូតអឺរ៉ុបស្ថានទូតបារាំងអង់គ្លេសស្ថានទូតសុយអែតណូគេស្ថានទូតនានារបស់ក្រមប្រទេសប្រជាធិបតេយ្យតៃស្ថានទូតរបស់ប្រទេសកូមូនីដូចជាចិនដូចជាប្រទេសដទៃទៀតដែលมันមានទូតនៅមុន23តារាកាលជាមួយគេដាក់ទូតមកស្រុកខ្មែរមកអពវត្តជាតិគឺគេដាក់ស្រោបតាមកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសម្បីតចិនណាផ្ដោតចំនួនឯខ្មែរណា សន right so, ្យាថារដ្ឋការព្រះរាជជំនួយរបស់ជិនអត់ឲ្យរំលោភសិទ្ធិមនុស្សពលរដ្ឋខ្មែរតិចសំបីតែមានការរៀបចំការបោះឆ្នោតនោះជិនបដោះជំនួយ10លាន2017 2018ដើម្បីរៀបចំការបោះឆ្នោតគូសង្កាត់និងបោះឆ្នោតថ្នាក់ជាតិយួននិងរុស្ស៊ីក៏ព្រះរាជជំនួយរៀបចំការបោះឆ្នោតដែរជិនរួមជាសា កិច្ចប្រំពៃសន្តិភាពពីកងបរីនេះហៅបលរេស៊ីមកគឺហៅក្នុងនាមជាមិត្តយើងលែងហៅបលរេស៊ីក្នុងនាមជាសត្រូវមកហើយគេអត់មកផ្ដាល់ចំនួនយោធាដើម្បីប្រឡាយពុយសាខ្មែរដោយមុនការ61នេះអត់មានយួនចូលមក2-3សែនអ្នកមកសម្រាប់ពុយសាខ្មែរទេអត់មានអាមេរិកកាំងចូលមករាប់ម៉ឺនអ្នកកងកាប់មកសម្រាប់ពុយសាខ្មែរទេអត់មានចំនួនយោធាយួនចិនចំនួនយោធាសូវៀតយួនចំនួនយោធាអាមេរិកកាំងយួនចំនួនយោធាអាស៊ីអានចូលមកប្រឡាយពុយសាខ្មែរទេគេលែងឲ្យធ្វើនេះហើយគឺជាអំណាចរបស់កិច្ចប្រំពៃតា ឥឡូវចូលដល់ចំណែកមួយទៀតនេះអំបញ្ញមីពួកខ្ញុំចង់បកស្រាយថាហេតុអអ្វីបានជាច្បាប់ខ្មែរត្រូវតែគោរពតាមត្រូវតែបង្កើតតាមកិច្ចពង្រឹងសន្តិភាពទីកម្ពុជាហេតុអអ្វីលុះតាតែអនុវត្តកិច្ចពង្រឹងសន្តិភាពទីកម្ពុជាទើបខ្មែរបានច្បាប់រដ្ឋធម្មនុញ្ញប្រជាធិបតេយ្យហើយបងករណីឈ្មោះថាយុវជនខ្មែរអង្គរខ្ញុំសូមសួរសំណួរចងក្រោយមួយ ក៏さんបងពុតជាខ្មែរហើយបងពុតជាស្រឡាញ់ជាតិមាតុភូមិខ្ញុំសមសួរចាប់សនួរបងចំក្រោយមួយរឿងបងតសេជាប្រមាថវាយប្រហារមិនແມ່ນជាកងវលខ្ញុំឯងខ្ញុំឃើញទុបីបងជីក៏ដោយក៏បងនៅឯជីដើម្បីជាតិខ្ញុំសบายចិត្តសម្រាប់ស្រូននៅតែសบายចិត្តចំពោះជនដែលក្លាហានរាប់អានគ្នាព្រោះយើងជាពូតែមួយតែរឿងបងជីពួកខ្ញុំហៅពួកខ្ញុំបីក្បាលមិនແມ່ນជាកងវលដែលពួកខ្ញុំត្រូវតក្នុងបងនេះប៉ុន្តែបងឈឺឆ្អឹងអាក្នុងជាតិ តែខ្ញុំមានសំណួរមួយទៀតជូនបងចង់ក្រោយបើបងមិនឆ្លើយបានន័យថាយើងទាំងទាំងពីរស្ងសងខាងនឹងដំឡងប្រាំទៅសណ្ដានខ្ញុំអានខមមិនគំនិតបងមិនយល់បងស្ដាប់ខ្ញុំមិនច ው ត្រជាអញ្ចឹងខ្ញុំមិនអាចតទេព្រោះបើតក៏បងអត់បានប្រយោជន៍ខ្ញុំអត់បានប្រយោជន៍យើងអ្នកដែលស្ដាប់ទាំងអស់គ្នាអត់បានប្រយោជន៍អញ្ចឹងយើងបាត់បងប្រយោជន៍ទាំងសងខាងបាត់បងប្រយោជន៍ជាទៀតដូច្នេះមិនធ្វើទេខ្ញុំសួរបងមួយម្ដងទៀតបងយុគវគ្គជនខ្មែរអង្គរបង ពួកខ្ញុំក compung តែយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះយកមកឲ្យពលរដ្ឋធ្វើជាពលរដ្ឋសកម្មដែលបងប្រាភាសាថាពលរដ្ឋខ្មែរកំសាកអីទាំងអស់នោះខ្ញុំបានធ្វើសំលោះខាងដើមមកឯងប៉ុន្តែពួកខ្ញុំក compung តែយកច្បាប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះយកមកចែករំលែកជាមួយនឹងពលរដ្ឋខ្មែរដទៃទៀតរួមទាំងបងនៅទីនេះដែរ ដើម្បីរកវិធីសាស្ត្រក្នុងការបដិងប្រដាល់ទៀនទាតវ៉ាទៅតុលាការអន្តរជាតិបដិងទៅភៀកគីហត្ថលេខីទាំង18ប្រទេសបដិងទៅអង្គការសហប្រជាជាតិបដិងទៅស្ថាប័នដែលជាប់ពាក់ព័ន្ធនឹងការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតែយ៉ាងហោចណាស់ធ្វើឲ្យពលរដ្ឋស្គាល់ដំណាជាមិត្ត បោរទេសណាជាស្រត្រូវស្គាល់មេដឹកនាំណាស្នេហាជាតិមេដឹកនាំណាក្បត់ជាតិតើការដែលពួកខ្ញុំយកច្បាប់ទាំងអស់នេះមកទៅជែកវេញញែកដើម្បីចូលរួមការពៀជាតិមាតុភូមិតើខុសនៅពាក្យទីប្រមាណភៀងទីប្រមាណច្បាប់នឹងมันអាចការពៀជាតិបានតើបងមានហេតុផលអីដែលថាច្បាប់នឹងมันអាចការពៀជាតិបានបើបងមើលឃើញតែច្បាប់នឹងមិនអាចការពៀជាតិបានតើកន្លងមកបងបានធ្វើអីហើយតើបងបានប្រើវិធីសាស្ត្រអីហើយ ការពាជាបានបើបានតើបានដីប្រមាណម៉ែត្រនៅតាមព្រំដែនឬក៏ប្រមាណចំអាមតាមព្រំដែនបើបានតើអធិបតេយ្យភាពនយោបាយខ្មែរធ្វើយ៉ាងមិនការពារមិនអោយបរទេសជ្រៀតជ្រែកប្រើប្រាស់មាេរតាមផ្លូវខ្មែរបានបន្តទៀតប៉ុណ្ណឹងខ្ញុំទទួលប៉ុណ្ណឹងឥឡូវនេះមានបងអូនមួយឈ្មោះវាសនាបងអូនវាសនាខ្ញុំផ្ដាំរឿងមួយ ព្រោះគេបានឆ្លើយសំណួរមុនហើយសំណួរក្រោយខ្ញុំឃើញបងប្អូនសួរទៀតបន្តែបងបងមានស្នាប្រសិនបើបងប្អូនពិតជាចាប់អារម្មណ៍និងស្រឡាញ់ជាតិមែនសូមធ្វើចិត្តឲ្យស្ងប់ជួយឆ្លើយសំណួរអ្នកដែលសួរបងប្អូនវិញតាមពិតពួកគាត់មានសំណួរសួរខ្ញុំតើមើលណាស់គឺគាត់មានបំណងចង់ឲ្យបងប្អូនចេះឆ្លើយព្រោះសំណួរមួយចំនួនបងប្អូនសួរមកបើឆ្លើយទៅជាប់គុកទាំងអ្នកសួរជាប់គុកទាំងអ្នកឆ្លើយ ទាំង២អ្នកអាចជួបទុកធំរៀងរៀងខ្លួនប៉ុន្តែសំនួរប្អូនមួយចំនួនឆ្លើយទៅពួកខ្ញុំអ្នកឆ្លើយក្បត់ម្នាក់អ្នកសេការអត់ចង់ឆ្លើយខ្លាចជាប់គុកប៉ុន្តែក្បត់ម្នាក់អ្នកសេការសំនួររបស់ប្អូនត្រូវតែជួយឆ្លើយសំនួរគេវិញចាំងបើឃើញមាននរណាសរសេរសួរប្អូនកុំគិតថាគេកំពុងបចាញ់ប្អូនអីបើប្អូនពិតជាស្រលាញ់ជាតិបើប្អូនពិតជាបារម្ភអំពីជាតិហើយពិតជាចង់ចេះចង់ដឹង អរៀនឆ្លើយសំណួរហើយសំណួរខ្លះប្អូនត្រូវគិតដែរកុំឆ្លើយប្រយ័ត្នជាប់គុកគេសួរព្រោះចង់ឲ្យប្អូនគិតមិនមែនសួរឲ្យប្អូនឆ្លើយទេសំណួរខ្ញុំមួយចំនួនក៏ខ្ញុំសួរចង់ឲ្យគិតមិនបានសួរចង់ឲ្យឆ្លើយទេព្រោះកម្មវិធីដែលពួកខ្ញុំកំពុងធ្វើនេះគឺជាកម្មវិធីធ្វើឲ្យអ្នកស្ដាប់គិតមិនមែនធ្វើឲ្យអ្នកស្ដាប់មកត្រជាសអស្លាប់ហើយជឿឲ្យដល់ទៅទេដោយតែលោកអ៊ំខាងដើមកុនទៀងពូពូវិនកុនទៀង ដែលថាសង្ឃឹមមកលើពួកខ្ញុំទាំងបីខ្ញុំឆ្លើយទៅគាត់វិញហើយសង្ឃឹមនឹងលើពួកខ្ញុំពួកខ្ញុំស្អាតស្អែកខាងស្អែកបានពួកខ្ញុំត្រូវបានគេចាប់គេសម្លាប់ថ្ងៃណាមួយបានពួកខ្ញុំត្រូវបានគេទិញក្បាលបានមនុស្សអាចទិញក្បាលបានសុំដាក់ជំនឿទៅលើច្បាប់វិញស្ដដាក់ជំនឿទៅលើច្បាប់ដែលយកឈាមខ្មែរមួយនគរយកក្រាលដើម្បីបង្កើតអសរនេះដែលយកញើសទឹកព្រៃខ្មែរ មួយនគរមួយប្រទេសខ្មែរមួយពិភពលោកឲ្យតែខ្មែរឲ្យចាមឲ្យចារាយស្អុយក្រឹងទំពូនបនងចុងកាច់ក្បាច់ប្រឺស្ទៀងជនជាដើមនឹងជនជាភេតដេតគឺយកញើសឈាមទៅផ្នែកទុកសោកជំងឺបាក់ស្បាតយកទៅក្រាលដើម្បីបង្កើតអសរនេះសុំបបួរគ្នាជឿច្បាប់នេះកុំមកសរនឯងឥឡូវអញ្ចឹងតិចទៅបង្កើតបាក់កុំមកខ្វល់រឿងខ្ញុំកុំមកខ្វល់រឿងខ្ញុំរៀនរួចកដៅខ្លួនសុំខ្វល់រឿងជាតិសុំបបួរគ្នាស្រឡាញ់ជាតិទៅឈប់ស្រឡាញ់មគល បកគលចេះស្លាប់បកគលចេះឈឺបកគលចេះចាស់បកគលចេះក្បត់បកគលចេះប្រែប្រួលតែច្បាប់ជាតិច្បាប់អន្តរជាតិនេះគឺជាច្បាប់ដែលយកញើសឈាមខ្មែរទូតទាំងប្រទេសទូតទាំងសកលលោកមកប្រើសុំជាច្បាប់ទី2ប្រើសិលសមាធិបញ្ញាជាគំនិតសកលអាប្អូនវាសនាគ្រប់គ្រងកំហឹងបាននរណាគេຈະអ្នកបានសោកហ៊ុនគេជាឲ្យប្អូនខំប្អូនមិនខំអាអ្នកជេរជេរឡើងហើមងត់ស្ទុយនរណាគេຈະអ្នកបានសោក បងប្អូនអត់ជេរគេវិញទេបងប្អូនអត់ប្រមាថគេទេចិត្តបងស្ងប់ណាស់ណ៎ណាគេនៅบ้านសក់ត្រាវបញ្ញាសិលធម៌បងប្អូនអត់ដើរជេរគេមកប្រទេសទេអត់ដើរជេរគេមកភូមិទេបងមិនព្រមតែមិនដើរជេរគេទេបែរទៅជាដើរចែករំលែកបទប្រសាទជីវិតទៅឲ្យអ្នកដទៃបបួលគ្នាធ្វើអំពើល្អធ្វើជាអំពើជាកុសលសិលសមាធិបញ្ញានេះគឺជួយបងប្អូនខ្លួនឯងមិនមែនជួយពួកខ្ញុំទេដូច្នេះ បបួរគ្នាគោរពជាតិមេត្តាភូមិបបួរគ្នាគោរពប្រលឹងជាតិសិលសមាធិបញ្ញាគឺជាប្រលឹងនៃជំនឿខ្មែរតើខ្មែរតើដនសាសតើយើងបាត់ជំនឿសិលសមាធិបញ្ញានេះធ្វើឲ្យយើងសង្ស័យគ្នារហូតធ្វើឲ្យយើងសម្រាប់គ្នាហើយលោកណាគេគេអ្នកធ្វើយើងសម្រាប់គ្នាគេយកតែខ្ជូងកុសមុខយើងយើងចောက်គ្នាថាអាចក្រពត្តិអាមេរិកថាយួនថាចិនយើងឆ្លោះកាត់សម្រាប់គ្នាទីបំផុតគេសំពងក្បាលយើងពីខាងក្រោយខ្នងជាតារាចាំសូមបន្តទៅទៀតសិនតា ណែដល់វគ្គមួយទៀតណាខ្ញុំនឹងប解説ជួយឆ្លើយណាតើរដ្ឋធម្មនុញ្ញខ្មែរត្រូវបង្កើតដោយយោងទៅលើអ្វីអំបញ្ញមិញពូខ្ញុំនិយាយថាហេតុអីហេតុអីបានជារដ្ឋធម្មនុញ្ញខ្មែរត្រូវបង្កើតតាមកិច្ចព្រមព្រៀងសន្តិភាពទីកុងប៉ារីហេតុអ្វីអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីកុងប៉ារីធ្វើបង្កើតរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យបានណាឥឡូវចុះបើរដ្ឋធម្មនុញ្ញពិតជាចង់សរសេរតាមកិច្ចព្រមព្រៀងសន្តិភាពទីកុងប៉ារីតើរដ្ឋធម្មនុញ្ញត្រូវសរសេរដោយរបៀបណា ស្ដាប់ម្ដងទៀតគន្លឹះនេះសំខាន់អាចច្រឡំនឹងសំនួរខាងដើមគន្លឹះថាខ្មែរណាមានអ្នកថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីរលាយខ្លួនចោលក្នុងរដ្ឋធម្មនុញ្ញហើយរលាយខ្លួននិយាយមកនឹងចេះច្បាប់អត់បើមិនតាន់ចេះច្បាប់ទេមិនក៏ហ៊ានថាថាតាមគេយល់ពាក្យច្បាប់គោលអត់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាច្បាប់គោល កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាច្បាប់គូលបើវាជាច្បាប់គូលវាទុកសម្រាប់បង្កើតច្បាប់ដទៃដូចច្បាប់រដ្ឋធម្មនុញ្ញជាច្បាប់គូលទុកសម្រាប់បង្កើតច្បាប់រដ្ឋច្បាប់រដ្ឋប្រវេណីគ្រប់មិនទាន់ស្អាភីអាភីជាច្បាប់ការងារមិនមែនបង្កើតស្អាភីអាភីជាច្បាប់ការងារហើយស្រាប់តែរលីងរដ្ឋធម្មនុញ្ញទេព្រោះរដ្ឋធម្មនុញ្ញជាច្បាប់គូលឥឡូវកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាច្បាប់គូលរដ្ឋធម្មនុញ្ញជាកូនច្បាប់ដែលកើតចេញពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឥឡូវសាあមើលទាំងអស់គ្នាជុំរួមភាសា អីឡោះមិននឹងទៅអានោះសុំមើលការរំខានខមមិនអីសុំសម្រាកត្រជៀកបន្តិចចុះណាជំនួយភាសាជំន letes ចូលរួមក្រុមគោរពច្បាប់ជាតិរឹងមាំផងដែលបានចូលរួមសរសេរនៅទីនេះបងបាត់ដៃខ្មៅសុខសบายទេបងសាលីបងសាវ៉េតប្រកច្បាប់កម្ពុជារបស់ជាតិចែងថាពលរដ្ឋគ្រប់រូបមានសិទ្ធចូលរួមធ្វើនយោបាយហើយបងបាត់ដៃខ្មៅជាដើមអឺបងហុងថុន ខ <laughs> ្ញុំសូមគំថាថ្ងៃក្រោយក្រសួងអប់រំបណ្ដុះបណ្ដាលកម្មវិធីសិក្សាកិច្ចប្រ ोम ព្រៀងសន្តិភពទីក្រុងបរិចាំតាំងពីបឋមសិក្សាដល់វិទ្យាល័យបងហុងថុនបងសង្ឃឹមបងរោងចំបងកឹតថាបែបនេះក៏បងគិតចោះបណ្ដែពួកខ្ញុំសូមធ្វើការបញ្ជាក់នៅចំណុចមួយកុំក្រាន់តែគិតអវ័យដែលយើងចង់ពីព្រោះបើសិនជាគិតអវ័យដែលយើងចង់មិនបាច់ដល់ថាចង់ អាយកស៊ួងអប្រំដាក់ឯគឺចង់ឲ្យភិក្ខុហតតលេខៃដែលមានកតាបកិច្ចក្នុងកិច្ចប្រំប្រែងសន្តិភាពទីក្រុងប៉ារីអនុវត្តតាមម្ដងទៅអនុវត្តកិច្ចប្រំប្រែងហើយអ្នកដែលមានកតាបកិច្ចអនុវត្តអ្វីដែលពួកខ្ញុំ និយាយតាំងពីថៃរដ្ឋាការពះធិបតៃភូរណៈភិបអេក្រៃភិបជាតិកម្ពុជារដ្ឋាភិបលុញតាមបែបប្រជាធិបតេយ្យការស្ដានការកសាងកម្ពុជាឡើងវិញសុទ្ធតែបានដល់ពូចសាសខ្មែរសុទ្ធតែបានដល់ខ្មែរប៉ុន្តែអវ័យដែលយើងចង់គឺយើងត្រូវតែធ្វើការគ្រប់គ្រងយើងត្រូវតែធ្វើនៅអវ័យដែលយើងអាចធ្វើពីព្រោះអវ័យដែលយើងចង់គឺជាអវ័យដែលយើងរងចាំ បើភ្នាក់ងារហាត់តលេខៃគេអនុវត្តគេអនុវត្តបាត់ទៅហើយបើក្រសួងអប់រំធ្វើរឿងនេះក្រសួងអប់រំធ្វើបាត់ទៅហើយនោះគឺអ្វីដែលយើងចង់គឺយើងរងចាំតែពួកខ្ញុំធ្វើរឿងដែរពួកខ្ញុំអាចអាចថ្ងៃនេះគឺ1127ថ្ងៃហើយអាចនិយាយអាចសូសេអាចដាក់ចូលទៅក្នុងភេកសន្តិសញ្ញាសន្តិភាពទីក្រុងព្រះអាចដាក់ចូលទៅក្នុង Facebook ធោះជាសំលេងធោះជាការសរសេរធោះជារੂសថតអាចដាក់ចូលទៅក្នុង YouTube អាចធ្វើការចែករំលែកដោយផ្ទាល់ទៅនឹងបញ្ចប់ការចែករំលែកជាមួយនឹងអ្នកភ្នំពេញសៀមរាបបាត់ដំបងពោធិសាត់ពួកខ្ញុំធ្វើរឿងដែលពួកខ្ញុំអាចហើយបើអាចក្នុងនាមយើងជាពលរដ្ឋចេះបំពេញទួនាទីកាតព្វកិច្ច ជាពលរដ្ឋនៅក្នុងប្រទេសប្រជាធិបតេយ្យម្លេះយើងមិនຕົកនយោបាយរបស់យើងចោលយើងមិនຕົកច្បាប់អន្តរជាតិយើងមិនຕົកច្បាប់ដែលជាមូលដ្ឋានគ្រឹះឬក៏ជាច្បាប់មានៃច្បាប់រដ្ឋធម្មនុញ្ញຕົកចោល27 28ឆ្នាំនោះទេពួកខ្ញុំគិតថាពួកខ្ញុំលែងជាជនដែលຕົកច្បាប់ចោលឬក៏រងចាំហើយ អវ័យដែលយើងអាចធ្វើបានបំពេញទួលនីតិកតាបកិច្ចជាពរដ្ឋវិញម្ដងយើងទទួលទួលនីតិកតាបកិច្ចរបស់យើងជាពរដ្ឋនេះគឺយុបេហើយចាំបងមើលសំណួរគាត់ដែរបងយុវជនខ្មែរអង្គរបងថាហេតុអ្វីបានជាពួកខ្ញុំមិនចូលធ្វើបាតកម្មដើម្បីរំដោះលោកគ្រូរងឈុននិងបងប្អូនយើង បងកញ្ញាយុវជនខ្មែរអង្គរតើដំណោះស្រ ாய் ជាតិដំណោះស្រ ாய் ជាតិរឿងបូរណភាពទឹកដីខ្មែរមានវិធីតេបាតកម្មនឹងទីដើម្បីការពៀរព្រំដែនទឹកដីឱកាសខ្មែរដើម្បីឲ្យខ្មែរមានអឯករាជនយោបាយមេដកដងខ្មែរមិនស្ថិតនៅក្រោមអាណានិគមយួនចិនអាមេរិកកាំងបារាំងបរទេសដោយផ្ទល់នឹងប្រយោលក្រៅអំពីការធ្វើបាតកម្ម បងកញ្ញានីយុកជនខ្មែរអង្គរបងពិតជាជាថាគ្មានមជ្ឈបាយអ្វីផ្សេងពីនេះដើម្បីប្រើទេឧទាហរណ៍ប្តឹងទៅតុលាការអន្តរជាតិដើម្បីការពារព្រំដែនដូចរឿងប្រាសាទប្រះវិហារអញ្ចឹងយើងប្រាវសង្គ្រាមដាញ់សៀមដាញ់ពីប្រាសាទតាមរនប្រាសាទតាកបីប្រាសាទប្រះវិហារនឹងប្តឹងទៅតុលាការអន្តរជាតិឃើញទេយើងប្រាវវិធីធ្វើសង្គ្រាមផងយើងប្តឹងតុលាការអន្តរជាតិផងយើងប៉ះតកម្មផង យើងធ្វើការងារការទូតនៅក្នុងស្រុកខ្មែរផងយើងចាប់ផ្ដើមគៀងគោធនធានមនុស្សខ្មែរឲ្យចេះឲ្យដឹងឲ្យយល់អំពីសារៈសំខាន់នៃការការពីប្រមដែនផងបងយើងមានវិធីសាស្ត្រច្បាស់លាស់បើបងជឿថាទៅការពីលោករងជនដោយតើបាតកម្មគឺជារឿងបងត្រូវធ្វើបងអញ្ជើញពួកខ្ញុំទាំងបីនេះតាំងពីផ្សាយមកពួកខ្ញុំមិនដែលទៅហាមនរណាមិនឲ្យទៅបាតកម្មការពីលោករងជនទេ ខ្ញុំសុបាយចិត្តនឹងសេចក្តីក្លាហានរបស់អ្នកទាំងអស់គ្នាតែរឿងពួកខ្ញុំមិនទៅបាតកម្មជារឿងរបស់ពួកខ្ញុំព្រោះពួកខ្ញុំជឿថាយកច្បាប់ទៅការពារជាតិទើបការពារជាតិបានហើយបងជឿថាបាតកម្មទើបការពារជាតិបានបងអឿញពួកខ្ញុំមិនដែរហាមឃាត់ពួកខ្ញុំមិនដែរអោសទាញណោណាឲ្យមកការពារច្បាប់ជាមួយពួកខ្ញុំទេដោយព្រឹកមិញគាត់អ្នកខ្ញុំនិយាយថាបើអ្នកមិនសារាញ់ជាតិទើបក្បាលអីខ្ញុំគាត់និយាយថាប៉ុណ្ណឹងមានករណីមួយ នៅសុកក្រៅផងមកវៃប្រហាតាំងពីសរសេរផ្ញើសារចូលមកតាំងពីខមមិននៅកន្លែងផ្សេងឥឡូវថ្ងៃនេះគាត់ខំប្រឹងទៅចែកជាមួយខ្ញុំជាមួយនៅ Facebook តាខ្លួនខ្ញុំប្រាប់ហើយຖ້າបើទៅចែករឿងជាតិនយោឯងបើទៅចែករឿងបកគលរឿងពាក្យខ្ញុំមកឆ្លោះនឹងពាក្យខ្ញុំនិយាយថាទើបក្បាលឯងខ្ញុំគាត់យកពាក្យហ្នឹងមកវៃប្រហាខ្ញុំថាថាទៅបើចង់ឈ្នះគ្រាន់តែពាក្យខ្ញុំនិយាយអញ្ចឹងយកទៅឈ្នះទៅខ្ញុំមិនដល់ឈ្នះជាមួយទេ តែជិះរឿងជាតិទៅបងយុវជនខ្មែរអង្គរយ៉ាងហើយណាស់ខ្ញុំដឹងថាបងបារម្ភស្រឡាញ់យ៉ាងពីជាតិសូមបន្តបេសកកម្មរបស់បងដោយសុវត្ថិភាពសក្តានុពលខ្លាហានរបស់បងមោះមុតយ៉ាងនេះប្រកាសជាជួយជាតិបានដោយវិធីសាសនាម្លឹងតែពួកខ្ញុំសូមបន្តដំណើរយកច្បាប់ទៅការពារជាតិរឿងបងយកអីទៅការពារជាតិសូមបន្តធ្វើចាស់ បងបងថាហេតុអីបានជាពួកខ្ញុំមិនត្រូវការពាក្យលោករងជនមិនទៅរំដោះលោករងជនទៅប៉ារកម្មខ្ញុំប្រាប់ហើយថាវិធីសាស្ត្រស្រឡាញ់ជាតិរបស់ពួកខ្ញុំមានវិធីនេះបងមានវិធីណាសុំអញ្ជើញសំខាន់យ៉ាងគេយើងមានទិសដៅតែមួយចូលរួមជាចំណែកក្នុងការបារម្ភអំពីជាតិមាតុភូមិមិនអោយលេចឡងមានករណីមួយទៀតដែលសភាបានបកស្រាយនោះបងចង់ថែមមួយគាត់ប៉ុន្តែបងចង់ដឹងពាក្យ បងហុងថុនបានបញ្ជាក់រឿងថាគុតសង្គមតាមថ្ងៃណាមួយគឺនឹងក្រសួងអប់រំនឹងដាក់ចូលឬកិច្ចព្រមព្រៀងសន្ធិភាពប៉ារីនឹងបានដាក់ចូលក្នុងក្រសួងអប់រំតាំងទីប្រាប់ធំសិក្សាដល់វិទ្យាល័យបងហុងថុនបងហុងថុនណាបងបងអើយខ្ញុំប្រាប់បង៣កល្យបងយកទៅពិចារណាបើបងទៅជួយសញ្ញាផងណាបងសុផាន់ភុំបងសាវិតវិមាន บองนราเชงอัโอนวอนรอนเวสนาบองบองแซมสเพียบองหูดลำหือนกดเละที่มุยตามุนตร a อายุหกสิบาหลังตืออายุย่างห้อห้าสิบแปดชั้นเท่าหกสิบาหลังตือตาปุกวัดก่อนมาเหนะแดกวัด ប um e e ាន Bà ចេះដឹងអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក្នុងចំណោមមន្ត្រីរាជការប្រមាណជាជាង100,000នាក់តាមតែរបាយការណ៍ឆ្នាំ2018មន្ត្រីខ្មែរសរុបប្រមាណជាជាង100,000នាក់តើមន្ត្រីប្រមាណអ្នកចេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបើគាត់មិនចេះឲ្យបងតើបងខំឲ្យគាត់មកបង្រៀនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតើបងកំពុងតែ ចង់យាយថាគេឈួតឬក៏យើងអ្នកប្រាប់គេឲ្យមកបង្រៀនយើងឈួតបើនិយាយពីឈួតណាដឹងថាគាត់អត់បានរៀនសិក្សាឆ្វេងយល់អំពីកិច្ចពងពៀងសន្តិភាពទីកុងប៉ារីសទេហេតុឲ្យໄວឲ្យពួកគាត់មកបង្រៀនពួកយើងទីទីមួយចំណុចសំខាន់ហ่ะកលក្ខទី2បងរវាងកັບបំពុងរងចាំតព្រៀង29ឆ្នាំហើយ បើបងចង់កាប់បំពុងរងចាំតែភ្លៀងរហូតដល់ប្រហែលឆ្នាំទៀត។បើមន្ត្រីគេចង់ឲ្យគេចពុំភៀងសន្តិភាពទីកងបារីនេះដឹងគេទូបីមិនចេះកដហើយស្មានតែគេខ្វះវិធីហ៎គួរតែអានឲ្យគមីស្រាវស្ទិននៅបឋមសាស្ត្រនៅវិទ្យាល័យវិទ្យាល័យខ្វះវិធីហ៎ក្រសួងអប់រំក្រសួងពលរដ្ឋទូរៈកៈមីនីគុំទូរស័ព្ទអ៊ីនធឺណិតទូរទស្សន៍វត្ថុ ស្មានតែគេខ្វះវិធីប៉ុន្តែបងកັບបំពុងរងចាំតផ្ទៀងរហូតដល់ពេលណាបងมันមិនមែននិយាយអញ្ចឹងយើងតែមើលស្រាមន្ត្រីនេះប៉ុន្តែអាចចំនួនទីមួយកលាក់ទីមួយខ្ញុំបានសួរឲ្យតាមមន្ត្រីប្រមាណអ្នកចេះក្បោងភៀងសន្តិភាពពីកងពលីតែកលាក់ទី2នេះមន្ត្រីខាន់តែនិយាយពីក្រសួងមហាផ្ទៃក្រសួងយុទ្ធសាស្ត្រតុល្លាការប្រព័ន្ធតុល្លាការស្ទើរតែប្រព័ន្ធត្រូវតែ អបរំពោរគាត់ចេះច្បាស់ប្រព័ន្ធតឡាកាគសួងមហាផ្ទៃគសួងយុទ្ធសាស្ត្រគសួងទូរគមនាគមន៍គុំគសួងបរិមានគសួងសេដ្ឋកិច្ចអឺមិនខុសទេហើយបន្តនេះសាសនាណណជួយទៅលើវិស័យសាសនាណឲ្យអបរំអំពីអំណាចចាក់ពុទ្ធចាក់បានតើប៉ុន្តែបងកាប់បំពងរងចាំរហូតដល់ពីណា3ចោះបងខ្លួនឯងបងបងប្រុសបែរហេឡា បងថុនតើបងបានធ្វើអីហើយអាឡៃតើចង់អល់គេថាគេអត់ចេះចង់អល់គេថាគេនឹងអត់ធ្វើចោះបងធ្វើអីហើយពួកខ្ញុំ៣អ្នកបានដើរបាន1127ថ្ងៃហើយ1127ថ្ងៃនេះមិនឈប់សម្រាប់សំបីតែមួយថ្ងៃព្រឹកលងងាចព្រឹកលងងាចព្រឹក ម៉ោង7កន្លះដល់ម៉ោង8កន្លះល្ងាចម៉ោង5កន្លះដល់ម៉ោង7កន្លះហើយធ្វើរាល់ថ្ងៃប៉ុនទានឥឡូវសូមឲ្យប្រជុំស្អែកក៏ពួកខ្ញុំនៅធ្វើដែរចោលឆ្នាំប៉ុនអំទូកប៉ុនសពអាភិបពាអ្នកជាសាច់ញាតិផ្ទាល់ក៏ពួកខ្ញុំនៅតែធ្វើដែរព្រោះពួកខ្ញុំអត់បានអង្គុយរងចាំឲ្យពួកខ្ញុំបានទៅជួបស្ថានទូតបារាំងស្ថានទូតបារាំងឲ្យជួបអង្គការសហប្រជាជាតិ4ដងឲ្យ ជួបជាមួយនឹងអ្នកនាយកការិយាល័យប្រទេសបាន2ដងហើយពួកខ្ញុំចាក់ដល់ទេហើយតាមអង្គការសង្គមស៊ីវិលអង្គការសហប្រជាជាតិអង្គការសង្គមស៊ីវិលឥឡូវនេះគឺពួកខ្ញុំបានធ្វើទេចចាប់សារគ្រប់ថាឯកសារនេះយកទៅប្រើពុតជាអស្ចារ្យមែនស្ថានទូតបារាំងក៏ទទួលបញ្ជាក់ដែរសានទូតបារាំងថាម៉េចកិច្ចប្រជុំព្រៀងនោះអស្ចារ្យពលភាពហើយប្រតិភពបារាំងអះកថាបកិច្ចហើយជំនួយភាសាដឹងសានទូតបារាំងធ្វើមុខម៉េចទេពេលដែលខ្ញុំឆ្លើយគាត់ថាអ៊ីចឹងរស្ានទូតបារាំងមានគ្នាបីអ្នក ជាអកអរដ្ឋតូទរោងទី១ first secretary of state of the french embassy in phnompenh ឲ្យឯងភ្នំពេញខ្ញុំសុួរថាអ្នកស្រីគ្រាគាត់មិនបីអ្នកស្រី26អ្នកស្រីថាបារាំងអស់កាតព្វកិច្ចហេតុអ្វីបានជាស្ថានទូតបារាំងมันរឺចេញតាំងពីឆ្នាំ93ក្រោយបង្កើតរដ្ឋាភិបាលថ្មីហើយអង្គុយតតនៅហ្នឹងអាចឆ្លើយទេឆ្កឹង ចុះថាអស់កតាមកិច្ចបោះអស់កតាមកិច្ចមិនក៏មិនចេញខ្ញុំសួរទៀតចុះក៏អត់ឆាយកើតអោះអ្នកស្រីថាអស់កតាមកិច្ចហ្នឹងដោយថាអស់សុខលភាពហ្នឹងនៅក្នុងមេត្តាណាជួយការប្រុសគាត់កាន់សភើកិច្ចពលពៀងមកចង្អល់នេះមេត្តាទី1ឯងខ្ញុំក៏សួរមេត្តាទី1នៃដំណាក់កាលអន្តរការ al នឹងកិច្ចពលពៀងសន្តិភាពពីគុងបារីតើដោយគ្នាឬកខគ្នាស៊ីស៊ូគ្នាគាត់បីអ្នកមកស៊ូគាត់ឆ្លើយថា ចាំស៊ូស៊ូអក្យរដ្ឋទូតគាត់ចោអំបានមិញក្រែងថាអោះកតាបកិចហើយក្រែងថាអោះសុពលភាពហើយមិនក៏នៅចាំស៊ូអក្យរដ្ឋទូតជំនួយវាសាតន់នេះតាមតន់ជន់កែងអាចប្លែកច្បាស់ហើយសំទោអ្នកដែលកំពុងហូបអីរត់មិនរួយទេជន់កកនៅនឹងខ្ញុំស៊ូទៀតអ្នកស្រីថាអោះកតាបកិចចោហេតអ្វីបានជាអង្គការសង្គមឬអង្គការថាប្រជាជាតិ នឹងសានទូតនានានៅពេញស្រុកម៉ៃមិនក៏មិនរឺចេញពីស្រុកម៉ៃអោះព្រោះមុន23ដុល្លារកាល91មាននារសានទូតយួនសានទូតសូវៀតសានទូតកុយបាសានទូតដែលជាសម្ព័ន្ធមិត្តរបស់យួននិងសូវៀតទេសំបីកាសានទូតចិនក៏អត់មានដែរសំបីថាសានទូតអាមេរិកកាំងសានទូតថៃអត់មានទេមានតែសម្ព័ន្ធមិត្តរបស់យួននិងសូវៀតទាំងលាវទេបាននៅជំនួយវិ្សាកពវីកបាលនៅប្រើភាសាថាខ្ញុំចាំសួរអក្យរដ្ឋទូតរបស់ខ្ញុំហើយលេញមើលមុខខ្ញុំហើយ អង្គខ្ញុំមនុស្សរាប់សិបអ្នកណានៅក្នុងវេទិកាមួយឈ្មោះថា Politico Cafe ហើយเมาសតតែកបារម៉ាស៊ីនធំៗរបស់សានទូរបារាំងខ្ញុំសួរចាស់ណាស់តែខ្ញុំបញ្ជាក់សំណួរមួយទៀតអ្នកថាកិច្ចពងព្រៀងអសសុពលភាពតើអ្នកទទួលស្គាល់ថាកិច្ចពងព្រៀងសន្តិភាពកងរាជជាប់អន័យទៀតទេគាត់ងូកបារបន្ទាប់មកខ្ញុំសួរតើច្បាប់អន្តរជាតិអនុវត្ត18ខែហើយឲ្យអសសុពលភាព អ្នកស្រីជួយរងឲ្យខ្ញុំមើលតើមានច្បាប់អន្តរជាតិណាអនុវត្ត8.10ខែហើយឈប់អនុវត្តទេខ្ញុំសួរទាំងពីរឿងបោះប្រគូព្រំដែនអូនតាក់ម៉ៅរបស់ព្រំប្រមដែនអត់ខ្ញុំសួរចាស់ណាស់ជំនូនភាសាតែស្អកហើយគេគ្នាកេរដល់3냔ខ្ញុំសួរម្នាក់ឯងសួរដាក់ឲ្យស្រ័យដីរួចនេះគាត់អ្នកបន្តីហោររឿងស្ថានទូតនេះរឿងអង្គការសន្តិភាពយុជីតិរហិតតែអស់សំណើទៀតញ័រខ្លួនទៅត្រឹកណាស់ជំនូនភាសាញ័រដៃណាស់ ថាជួបមួយម៉ោងជួបបាត់ដល់15នាទីផងញ োয়া ដៃឲ្យទៅត្រឹកហ្នឹងមិនមែនពួកខ្ញុំញ োয়া ដៃដៃទេពួកអាភូក៏ហ្អចឹងបោកប្រាស់យើងអ្នកឯងមកຊីប្រាក់ខែរបស់ខ្មែរអ្នកឯងមកបំរើពុយសាខ្មែរតែអ្នកបែរទៅជាក្បត់ពុយសាយើងមើងនិយាយពុយសាយើងຕົកធ្វើអីណែហ៎គេ peace adviser តំណែងគេណាហើយគូជាស្ថាប័នសម្របសន្ទួលអង្ការសហប្រយោជន៍ទាំងអស់នៅស្រុកខ្មែរ អ្នកសម្ romad ស្របស្រួលអង្គការសហប្រជាជីវិត28សាបាននៅស្រុកម៉ែមិនមិនដំណែងទូចទៀតមិនដំណែងទូចទៀតតោះបើប៉ុណ្្នឹងសិនទុកឲ្យជនរួមសាស្ត្រយកតពិចារណាមានសំណួរផ្សេងទៀតដែលចាប់អារម្មណ៍យើងអាចឆ្លើយយើងចាប់ដើមចូលដែរអស់មកដែរអ្ហ៎មក7ហ៎អះមក7ទៅຫາជនរួមសាស្ត្រចាំមើលខ្ញុំនឹងមើលសំណួរណាដែលសំខាន់នឹងឆ្លើយបើតែបងប្អូនដែលចង់ឲ្យពួកខ្ញុំឆ្លើយសំណួរសូមអភ័យទោសជួយសរសេរឡើងវិញដើម្បីឲ្យខ្ញុំបានដឹងថាអ្នកចង់បានចម្លើយនោះណា អីឡូវខ្ញុំសូមបន្តទៅសិនតើរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជានេះប្រៅបងកើតតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងព្រៀងតើស្របតាមគោលការណ៍ណាសម្រាប់បងប្អូនដែលមានសិវាកិច្ចព្រមព្រៀងខ្ញុំសូមឲ្យបងប្អូននេះអឺទីញយកសិភៅមកទាំងអនគ្នាហើយសូមធ្វើការអានអសរនៅក្នុង សិភើកិច្ចព្រមព្រៀងទាំងអស់គ្នាគឺកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជាហើយក៏មានភាសាអង់គ្លេសនិងមានភាសាបារាំងនៅពីក្រមដែរហើយបងប្អូនអាចបើកមើលនៅក្នុងទំព័រ207ទំព័រ207នេះគឺអបិសម្ពន្ធទី5សម្រាប់អបិសម្ពន្ធទី5ចំណងជើងគឺបណ្ដាកូកាសម្រាប់រដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជា នៅក្នុងនេះគឺមាន6ចំណុចខ្ញុំសូមធ្វើការអាន1រដ្ឋធម្មនុញ្ញគឺជាច្បាប់កម្ពុជារបស់ប្រទេសគេអាចធ្វើការកែប្រែរដ្ឋធម្មនុញ្ញនេះបានលុះត្រាតែមានរបៀបរបបចតាំងមួយតកតងដល់ការយល់ព្រមពីអង្គការនីតិបញ្ញត្តិការធ្វើជាប្រជាមតិឬក៏ដោយវិធីសាស្ត្រទី2នេះតែម្ដង2 ប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសកលគណិតកម្មនៅកម្ពុជាទាមទារឲ្យមានវិធានការពិសេសដើម្បីធានាការការពារសិទ្ធិមនុស្សហើយដូច្នេះរដ្ឋធម្មនុញ្ញត្រូវចូលរួមសិក្តីថ្លែងការណ៍រួមមួយអំពីសិទ្ធិជាមូលដ្ឋាននៅក្នុងនោះមានសិទ្ធិនៅក្នុងការមានជីវិតរស់នៅសេរីភាពរបស់បុគ្គលសន្តិសុខសេរីភាពក្នុងការធ្វើដំណើរ សេរីភាពក្នុងជំនឿសាសនារួមប្រជុំគ្នានិងបង្កើតសមាគមរួមមានគណៈបកនយោបាយនិងសហជីពដំណើរការតឡាកាត្រឹមត្រូវនិងភាពស្មើគ្នាចំពោះមុខច្បាប់ការការពីកម្អួយមានការដកហូតកម្មសិទ្ធិដោយវិធីផ្ដាច់ការឬការដកហូតកម្មសិទ្ធិឯកជនដោយគ្មានការសងជំងឺចិត្តដល់ត្រឹមត្រូវនិងសេរីភាពដោយគ្មានការប្រកាន់ឬអៀងពុច្ចាស ជនជនជាតិជំនឿសាសនាឬភេទឡើយរដ្ឋធម្មនុញ្ញត្រូវហាមឃាត់ក្នុងការអនុវត្តច្បាប់ឧក្រិតកម្មទៅលើឧក្រិតកម្មដែលបានកើតឡើងក្នុងអតីតកាលសេចក្តីប្រកាសត្រូវសំស្របទៅនឹងប្រការទាំងឡាយនៃសេចក្តីប្រកាសជាសកលអំពីសិទ្ធិមនុស្សព្រមទាំងកិច្ចព្រមព្រៀងអន្តរជាតិដ៏តិទៀតដែលពាក់ព័ន្ធ បកគលដែលត្រូវរំលោភបំភៀនមានសិទ្ធិដឹងទៅទូឡាការដើម្បីកាត់សេចក្តីនិងធ្វើឲ្យគេគោរពសិទ្ធិទាំងអស់នោះ3រដ្ឋមន្រ្តីត្រូវប្រកាសអំពីលក្ខន្តិកៈប្រទេសកម្ពុជាជារដ្ឋអធិបតេយ្យឯករាជ្យនិងអព្យាក္ជាតភាពមួយនិងអំពីឯកភាពជាតិរបស់ប្រជាជនកម្ពុជា4 រដ្ឋធម្មនុញ្ញត្រូវប្រកាសថាកម្ពុជានឹងអនុវត្តប្រព័ន្ធប្រជាធិបតេយ្យសេរីដោយឈរលើមូលដ្ឋានពហុបករដ្ឋធម្មនុញ្ញត្រូវតំកល់ឲ្យមានការសមតពរដ្ឋធម្មនុញ្ញត្រូវកំណត់ឲ្យមានការបោះឆ្នោតដល់ត្រឹមត្រូវនិងតាមកាលវេលារដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតសិទ្ធសម្រាប់បោះឆ្នោតនិងឈរឈ្មោះឲ្យគេបោះឆ្នោតតាមរបៀបបោះឆ្នោតដោយសកលនិងស្មភាព រដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតឲ្យមានសំទៅរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញត្រូវអនុត្រូវអនុញ្ញាតឲ្យមានការបោះឆ្នោតដោយសង្កាត់និងតម្រូវឲ្យមានទម្រង់បែបបត់នៃការបោះឆ្នោតដោយផ្ដល់ឲ្យឱកាសគ្រប់គ្រាន់និងសមភិកនិងសមរម្យដើម្បីរៀបចំនិងចូលរួមក្នុងដំណើរការបោះឆ្នោត5 ត្រូវបង្កើតអង្គការតុលាការមួយឯករាជដែលត្រូវមានអំណាចឲ្យអនុវត្តនៅបੰដាសិទ្ធដែលមានចែងក្នុងរដ្ឋធម្មនុញ្ញ6រដ្ឋធម្មនុញ្ញត្រូវអនុម័តដោយសម្លេងភាគច្រើនពីភាគ3នៃសមាជិករបស់សភាធម្មនុញ្ញ ជនរំភិសាមែនខ្ញុំនិយាយថាហត់រិទ្ធសុភាសុភ័ននិយាយថាហត់ណាតោះដកទៅហៅមន្តិចសិនបងបកស្រ័យគ្នាខាងដើមឥឡូវសុំសុំមើលសិនព្រោះមិនអានវិញដូចមានអ្នកលួចលួចឆ្លោយហើយមើលមើលមានអ្នកលួចឆ្លោយទេបងសាវិតអីបើគេឆ្លោយអស់ហើយណាស់សូសូបងសវណ្ណកម្ពុជាមានបងៗរ៉ុនវាសនាដឹងថាបងឆ្ងល់ច្រើន បងកុំចង់ចេះតែមួយថ្ងៃរៀនចេះសន្សំសន្សំមិនហាមឲ្យចេះច្រើននេះចេះច្រើនល្អហើយប៉ុន្តែបើសិនបើសំនួរមួយខ្ញុំដាក់ទៅបងអូនមិនតាន់ឆ្លើយឲ្យបងបងអូនដតេទៀតគាត់ព្យាយាមសួរដើម្បីឲ្យឆ្លើយដែរបងអូនមិនតាន់ឆ្លើយផងធ្វើកិច្ចការងារបែបនេះមិនបានទេប្រើបញ្ញាបន្តិចបងដូរ៉ាឆេង សំណួរតាក់ទងនឹងមន្ត្រីសាធារណៈនិងមន្ត្រីនយោបាយមន្ត្រីសាធារណៈនិងមន្ត្រីនយោបាយគឺនៅតែជាមន្ត្រីបងអត់មានខុសគ្នាទេមន្ត្រីសាធារណៈគឺជាមន្ត្រីមន្ត្រីនយោបាយក៏ជាមន្ត្រីហើយមន្ត្រីសាធារណៈហ្នឹងឯងធ្វើនយោបាយបងឥឡូវអញ្ចេះបងតារាឆេងបងជួយបញ្យល់ខ្ញុំអ្វីទៅហៅថានយោបាយបងបញ្យល់នយោបាយសិនមកចាំខ្ញុំបញ្យល់ថាតើហេតុអីបានជាមន្ត្រីសាធារណៈនិងមន្ត្រីនយោបាយគឺនៅតែជាមន្ត្រី បងជួយបញ្យលខ្ញុំអ្វីទៅហៅថានយោបាយបោកនឹងឧបាយនយោបាយបងឆ្លៃសំណួរនឹងចេញមកបងនឹងអាចដឹងថាខ្ញុំចង់ឆ្លៃអីហើយបងថាបពីទូមើលហើយមិនចាំអាយុប្រហែលហើយបើអាយុក្រោម12ឆ្នាំខំប្រឹងមើលឲចាំតែបើអាយុ12ឆ្នាំលើហើយខំប្រឹងមើលឲយល់ ប៉សិនបាអាយុលឺ20ឆ្នាំ22ឆ្នាំហើយសុំមើលឲចេះក្បួនមនុស្សចាស់មិនដែលមើលឲចាំទេព្រោះលលាក្បាលរបស់យើងកាលត្មោងឡើយយើងទិញតែចេះប៉ប៉ាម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 ីពុកពុកម៉ែមួយយីពីព្រោះយើងកាលត្បូងយើងខំប្រឹងចាំទុនទិញហើយឡើយអាយុប្រហែលហើយនៅនៅឲ្យដូចទិញពាកកុំបងសាពេត អាយុ40 50ឆ្នាំនេះស្អែកហើយនៅនៅកកខកូកូហ្គោអត់ទេទោះបីជារៀនអ្នកបើអ្នកណាដែលបងរៀនអក្សរកម្មណាអក្សរកម្មឲ្យទៅបងប្អូនខ្មែរណាកុំរៀនបងរៀនឲ្យគាត់ទៅទន្ទិញមនុស្សចាស់គេមិនដែរបងរៀនឲ្យទន្ទិញទេគឺបងរៀនតែធ្វើតែមកលើកកកគឺឲ្យគាត់រិសេកកឃើញរិសេកកឃើញរិសេកកឲ្យគាត់នឹងស្ទាត់ដៃឲ្យគាត់យល់ថាកកហ៎ គ pues ំបញ្ជលមិនឲ្យ nah, ច evet, ាំណាឲ្យវងវងជលមកចាំចាប់ហេសបងបងសារីសុភ័ណ្ឌស្រុកខ្ញុំបងបងបងភីឡាយ Facebook បងសានសិតបងបងយុវជនខ្មែរអង្គរបងសរសេររឿងអីផ្សេងទៀតព្យាយាមសរសេរដោយសក្តីយកចិត្តទុកដាក់ ក្នុងនាមជាពូចខ្មែរម្នាក់ជួនទៅបងយុវជនខ្មែរអង្គរបងបើបងពិតជាឆ្ល lãi ជាតិមែនសូមបងក្លាហានហើយបើដឹងថាបងខ្លួនឯងកំពុងនៅស្រុកខ្មែរសូមក្លាហានហើយបងត្រូវតែប្រើបញ្ញាការដែលក្លាហានអត់ប្រើបញ្ញានេះមិនមែនបានន័យថាបងអត់ប្រើបញ្ញាហ្នឹងចាញ់ខ្ញុំទេណាបងយកឈ្នះចោះខ្ញុំមិនបាននិយាយនេះឲ្យបងធ្វើតានទេ តែជាការដែលស្រឡាញ់មនុស្សដែលមានសេចក្តីក្លាហានប្រើបញ្ញាបងជីវិតនៅសល់អ្វីអ្វីគ្រប់យ៉ាងអាចកាត់ឡើងតែបើជីវិតរលត់ហើយអ្វីអ្វីគ្រប់យ៉ាងអាចរលត់តែបើជីវិតរលត់ប៉ុន្តែទស្សនៈរបស់បងនៅស្នាដៃបងនៅឲ្យក្មេងចំនួនក្រោយបានយកជាគំរូយកធ្វើយ៉ាងម៉េចយ៉ាងម៉េចដើម្បីបន្តពូជយើងបន្តកូនចៅយើងបន្តទៀតល្អស��្វស្អែកក៏ស្លាប់ចោះ ហើយសំខាន់ស្នាដៃរបស់បងនោះមានអ្នកយកទៅធ្វើតាមបន្តកើតប្រយ័ត្នស្នាដៃរបស់យើងគ្មានណាធ្វើតាមកើតចឹងយើងស្ដាប់ទៅបាត់អស់លីងស្អីក៏អត់មានណាធ្វើតាមយើងកើតដែរតែពួកខ្ញុំខំប្រឹងធ្វើរាល់ថ្ងៃនេះណាថាប្រសិនបើថ្ងៃណាមួយពួកខ្ញុំស្ឡាប់វីដេអូជាង3000វីដេអូដែលពួកខ្ញុំធ្វើប្រហែលជា1127ថ្ងៃនេះហើយនឹងវីដេអូคล้ายៗទៅទៀតហើយនឹងការសរសេររបស់ពួកខ្ញុំទាំងអស់ការសាវជាទូតទាំងប្រទេសខ្មែរដែលពួកខ្ញុំចុះទៅកន្លងមក នៅនៅសាលតុឲ្យខ្មែរចំនួនក្រោយមើលមិនមែនមើលធ្វើតាមទេភាសាប្រៀបធៀបយើងបានទៅត្រួសត្រាយផ្លូវអ្នកដើរក្រោយនៅសាលតែបន្លាអត់ដូចមុននេះមុនប្រៃក្រាស់ខ្មឹកមានពោះផងមានខ្លាផងមានតោផងឥឡូវយើងកាត់ឆ្កាអានកិច្ចព្រមវិញ្ញាសន្តិភាពជាកងបារីញាក់មានសភៅនឹងអានមួយឆ្នាំហើយអាន6ខែហើយអានឡើងចាំទំពាត់ទៀតខ្ញុំសួរ

អំញមិញគឺសហព័ន្ធបានបានអំពីច្បាប់រដ្ឋធម្មនុញ្ញរបស់ខ្មែរត្រូវតែសរសេរតាមគោលការណ៍រដ្ឋធម្មនុញ្ញដែលបានចុះហត្ថលេខាដោយយួនសៀមឡាអមេរិកខាងប៉ារាំងចក្រភពអង់គ្លេសចិនសហភាពសូវៀតរុស្ស៊ីគឺភាគីចុះហត្ថលេខាចុះហត្ថលេខាអោយអញ្ចឹងហើយខ្មែរទាំង4ភាគីព្រមព្រៀងយ៉ាងដេចថារដ្ឋាភិបាលខ្មែរដែលកកក្រោយ93ក្រោយការបោះឆ្នោតដោយសេរីត្រឹមត្រូវ ត្រូវតែគោរពតាមកិច្ចព្រមព្រៀងសន្តិភាពរាគមរិទ្ធត្រូវតែយកច្បាប់ព្រ័ត្រធម្មនុញ្ញជាច្បាប់កំពូលឥឡូវចាប់ដើមប៉ុនយល់ clear ទីមួយសិនតើ clear ទីមួយនៃរដ្ឋធម្មនុញ្ញដែលថារដ្ឋធម្មនុញ្ញត្រូវតែសរសេរតាមបណ្ដាគោលការណ៍នេះដែលសរសេរក្នុងកិច្ចព្រមព្រៀងសន្តិភាពរាគមរិទ្ធទំព័រទី207នេះតើមានន័យថាយ៉ាងម៉េចចំណុចទីមួយសូមអានឲ្យចាំបောက်ស្រ័យ ខ្ញុំអានបងសវេតបងហងសៀងហេងបងបួនជរុំពិសាបងខៀងហងតាំងបងបួនជរុំពិសា319រូបបើអាចចែករំលេញបាននៅឃ្លាទី1គឺនៅទំព័រ207ឧបសម្ព័ន្ធទី5បណ្ដាកលការសម្រាប់រដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជា1រដ្ឋធម្មនុញ្ញគឺជាច្បាប់កម្ពុលរបស់ប្រទេស គេអាចធ្វើការកែប្រែរដ្ឋធម្មនុញ្ញនេះបានលុត្រាតែមានរបៀបរបបចាត់តាំងមួយតកតងដល់ការយល់ព្រមពីអង្គការនីតិបញ្ញត្តិការធ្វើជាប្រជាមតិឬក៏ដោយវិធីទាំងពីរនេះតែម្ដងឃ្លាទី1រដ្ឋធម្មនុញ្ញគឺជាច្បាប់កម្ពុជារបស់ប្រទេសនៅចំណុចនេះគឺចង់បញ្ជាក់ថា កម្ពុជាត្រូវតែមានការបង្កើតនៅនីតិបីសំខាន់គឺនីតិបញ្ញត្តិនីតិប្រតិបត្តិនិងនីតិទឡាកាប៉ុន្តែនីតិបញ្ញត្តិនីតិប្រតិបត្តិនិងនីតិទឡាកាគឺត្រូវតែស្ថិតនៅក្រោមរដ្ឋធម្មនុញ្ញពេលដែលយើងនិយាយថាគឺជាច្បាប់កំពូលរបស់ប្រទេសគឺជាច្បាប់ធ្វើជាគោលគឺមិនឲ្យមានការបង្កើតនីតិបញ្ញត្តិ រដ្ឋសភាប្រដ្ឋសភាបង្កើតនីតិប្រតិបត្តិទីស្ដីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីក្រសួងមន្ត្រីចុះលហូតមកដល់ខុំក្រមរក្សាខុំភូមិនិងប៉ុសអីនេះគឺមិនអោយប្រះចាក២រដ្ឋធម្មនុញ្ញក៏ដូចជាតលាការផងដែរគឺមិនអោយប្រះចាក២រដ្ឋធម្មនុញ្ញហើយទាំងនីតិបញ្ញត្តិនីតិប្រតិបត្តិនិងនីតិតលាការ គឺស្ថិតនៅក្រោមច្បាប់រដ្ឋធម្មនុញ្ញនេះគឺគេហៅថារដ្ឋធម្មនុញ្ញគឺជាច្បាប់កម្ពុជារបស់ប្រទេសអញ្ចឹងដឹងហើយថានៅពេលដែលគេចង់កន្តិបញ្ញត្តិប្រតិបត្តិនិតិតឡាការឬក៏គេចង់ធ្វើការកែប្រែគឺมันឲ្យខុសអំពីរដ្ឋធម្មនុញ្ញពីព្រោះរដ្ឋធម្មនុញ្ញគឺជា ฉบับមេនៅក្នុងការបង្កើតច្បាប់ទុយទូចផ្សេងៗទៀតផងរដ្ឋធម្មនុញ្ញគឺជាព្រៀបបានដូចជាឆាត់អញ្ចឹងគឺបន័យថាគឺត្រូវតែមានការបង្កើតនៅនីតិបញ្ញត្តិប្រតិបត្តិនីតិតឡាកាការបង្កើតនៅច្បាប់ទុយទូចផ្សេងទៀតទុននីតិកតាប់កិច្ចរបស់ពលរដ្ឋទុននីតិកតាប់កិច្ចរបស់មន្ត្រីនៅអវតច្បាប់គឺត្រូវស្ថិតក្រោមច្បាប់រដ្ឋ ខំនេ right ះគ totally <tiny ឺជាចំណុចទី1ថារដ្ឋធម្មនុញ្ញគឺជាច្បាប់កម្ពុជារបស់ប្រទេសកម្ពុជាគឺនតិបញ្ញត្តិប្រតិបត្តិនតិតឡការត្រូវតែស្ថិតនៅក្រោមច្បាប់រដ្ឋធម្មនុញ្ញបងប្អូន291រូបអើយແນ່កន្លែងហ្នឹងខ្លឹមសំខាន់ណាមុននឹងដល់ថ្ងៃ24ខែកញ្ញាឆ្នាំ93ណា ពុកខ្ញុំកំពុងនិយាយវីដេអូនេះដើម្បីទៅដល់ថ្ងៃ24ខែកញ្ញាឆ្នាំ93គឺបច្ចុប្បន្នឆ្នាំ2020គឺជាថ្ងៃដែលគេនឹងប្រារព្ធការប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញហើយណាប្រយ័ត្នខ្លួនឯងជាម្ចាស់ប្រទេសអត់ស្គាល់ប្រទេសណាប្រយ័ត្នបរទេសមកកុះភ្នំខ្ទេចមកយកទុនលីបង្បួរសមុទ្រខ្មែរកោះខ្មែរម៉ត់ មច្ចទុនលីបង្បួរដល់តែឃើញនឹងភ្នែកបានដឹងណាច្បាប់គេយកខ្ទេចគេឆ្លាតទៅគេចេះច្បាប់ខ្មែរអស់អាលិងគេមិនមែនជំនឿចិត្តខ្មែរតែគេចេះច្បាប់ខ្មែរអស់អញ្ចឹងកលុកកលៀតកោះកលៀនភ្នំទុនលីបង្បួរព្រៃរ៉ែកឡៃណាគេធ្វើតាមច្បាប់ទាំងអស់យើងចង់ទៅយកវិញស្អែកយកបានណាភ្នំនឹងគេយ យើងសម្បាធានឲគេយើងលក់ឲគេយើងជួលឲគេជំនួមប្រសាជាពូជខ្មែរម្នាក់ថាជាម្ចាស់ប្រទេសតែអត់បានចេះច្បាប់កម្ពូលដែលដឹកនាំប្រទេសតើអ្នកធ្វើជាម្ចាស់ប្រទេសកើតដែរប្រៀបធៀបថាយើងគឺជាម្ចាស់ដីតែមិនដែលដឹងថានៅលើដីនឹង ស្រោបច្បាប់បានលុះតាតែមានប្លង់ដីមានប្លង់រឹងអត់ខ្វល់ខ្វាយសោះស្រាប់តែស្្អែកឡើងមានគេកាន់លិខិតមកថាតុលាការប្រកាសថាដីនឹងជាដីរបស់គេទេហើយដីព្រោះច្បាប់នឹងគឺសរសេរឈ្មោះគេដីនឹងយ៉ាងនៅរាប់អាយុជីដូនតាយើងហើយនឹងស្រាប់តែនៅសក់សក់គេថាដីនឹងដីរបស់គេ ប្រយ័ត្នណាឥឡូវច្បាប់រដ្ឋធម្មនុញ្ញនេះច្បាប់កម្ពូលរបស់ជាតិណាជាប្រលឹងនៃការដឹកនាំជាតិណាសភានិតិបញ្ញត្តិសភាជាតិរាល់ថ្ងៃចង់បង្កើតច្បាប់អីក៏ដោយក៏ត្រូវយករដ្ឋធម្មនុញ្ញយកមកបង្កើតដែរហើយចង់ឲ្យយើងអត់ចេះរដ្ឋធម្មនុញ្ញគេចង់បង្កើតច្បាប់អីតាមច្បាប់គេបានតាមចិត្តពេលដែលបាតកម្មបាតកម្មរឿងអញ បាតកម្មរឿងបកុលរឿងបាក់រឿងននេការរឿងក្រមធ្វើតែមុខវាល្អហើយហើយចុះម៉េចក៏គេកែរដ្ឋធម្មនុញ្ញយើងมันខ្វល់គេកែរដ្ឋធម្មនុញ្ញពី2ពី3មក50%បូក1ម៉េចក៏มันខ្វល់គេកែរដ្ឋធម្មនុញ្ញ9ដងមានដឹងគេកែចាំអណាទេគេកែចាំអពលឹងនយោបាយខ្មែរអីទៅគេកែចាំអពលឹងទូឡាការអីទៅកែចុះកែឡើងទូឡាការលេងអែករែកទៅជាទូឡាប្រ اوم ស្ថិតនៅក្រោមក្រសួងយុទ្ធសាស្ត្រតែវិញក្រសួងយុទ្ធសាស្ត្រគឺជាក្រសួងមួយចំណុះឲ្យទីស្តីការគណៈរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រគឺចំណុះឲ្យនយោបាយរដ្ឋមន្ត្រីសោះឲ្យឲ្យតឡាកានៅក្រោមរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រมันឈួតទៅហើយទេហេមាននីតិរដ្ឋមកវិញណាបើតឡាកាជារបស់នយោបាយរដ្ឋបើតឡាកាជារបស់រដ្ឋមន្ត្រីទៅហើយនឹងរដ្ឋមន្ត្រីគឺជានីតិប្រតិបត្តិតឡាកាគឺជានីតិ យុទ្ធតិធោគឺឯងក្ដីណ៎ៗកេះកែរត់ធម្មនុញ្ញក៏យើងមិនដឹងយើងមិនអត់ចេះប្រលឹងខ្លួនឯងគេដឹកគូមកយើងអាចចោលវាលួចគូវាដកគូមកយើងយើងមិនចាស់គូមិនចាស់គូអត់ស្គាល់ថាគូនឹងជាគូខ្លួនឯងទេអាចោដឹកវាភ័យព្រឺសំបល់ខ្ញាកខ្ញាកខ្លាចតែយើងជាម្ចាស់គូដឹងព្រោះយើងដឹងខ្លះខ្លះដែរហ៎តែយើងមិនច្បាស់ស្រាប់តែយើងស្ عاي សួរបង អាចៅនោះភីចង់រត់បងដឹកគូគូនឹងវាយទៅទិញមកណាស្អាតដល់ហើយអាចៅនោះប៉ហោពុះធ្លងទៅជាពុះពេញវិញបឹបអញស្អានហើយដល់អញអូអូននយបងគូនឹងនោះបងទិញវិញភូមិនោះឆ្ងាយហាអូអញ្ចឹងឯងអានោះខំប្រឹងដឹកបញ្ញាបញ្ញាហារូតពួកអានេះហៅឆ្ងាយហៅទៅទៀតចាប់បាត់ទៅឆាយនេះបងបងបងជួយសិនអាចៅនោះភីเรียกអញនេះនោមសាប់បាត់ហា បងបងលួចខ្ញុំវិញហីណែអាចោនោះអងួតមនម៉ងអងួតជំនួមព្រះសាជំនួមព្រះសាអើយរដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជារបស់ជាតិតើយើងជាពុទ្ធសារសក្រោមដំโบរដ្ឋធម្មនុញ្ញតើយើងចេះដែរឬទេមន្រ្តីអនុវត្តច្បាប់ចាស់បើយើងអត់ចេះច្បាប់នឹងផងមិនដឹងថាមន្រ្តីអនុវត្តច្បាប់យើងជួលគេមកធ្វើផ្ទះ យើងមិនដឹងផ្លង់ផ្ទះនឹងសង់ប្រមាណជាន់បន្ទប់ទឹកទ្វាបង្អួចទៅឯណាទេយើងមិនចាស់ផ្ទះយើងមិនស្គាល់ផ្លង់ផ្ទះទេឲ្យគេຖືអីຖືទៅឲ្យគេຖືអីຖືទៅឲ្យចាប់ប៉ះគេຖືហើយដូចមកឈូសទៅធ្វើផ្ទះដូចមកឈូសអញ្ចឹងអត់មានទ្វាអត់មានបង្អួចទេដំដៃកោពើយើងចូលទៅដំដៃកោពើងាប់អស់ចែកនៅដែរជឿមិនថាណេះម្ដងទៀតណាសំខាន់ណា ស្គាល់ប្រលឹងជាងខ្លួនឯងគឺច្បាប់ប្រដ្ឋធម្មនុញ្ញជាច្បាប់កំពូលរបស់ជាតិបង្កើតក្រមរដ្ឋប្រវេណីក្រមប្រ მო ទានច្បាប់អភិវឌ្ឍន៍ច្បាប់ភូមិបាលដេីតលីច្បាប់អន្តរប្រវេសច្បាប់គណៈបកនយោបាយច្បាប់គោលជោគបងច្បាប់ស្អីស្អីក៏ដោយសម្បត្តិធនសេដ្ឋកិច្ចរឿងទំនាក់ទំនងការទូតច្បាប់តាក់ទិនទៅនឹងព្រំដែនផ្សេងៗកាលជិញវិរដ្ឋធម្មនុញ្ញទាំងអားរដ្ឋធម្មនុញ្ញមួយលើ100,000 ទៅបោះបង្គោលមួយលឺ25000តើយើងចេះទេមិនមែនយើងជាអ្នកជំនាញប្រំណៃទេតើយើងចេះអត់ឈប់ប្រផននឹងសិនចំណុចទី1អមាញ់មិញច្បាស់ហើយណារដ្ឋធម្មនុញ្ញគឺកើតត្រូវតែសរសេរតាមគោលការណ៍របស់កិច្ចប្រំព្រៀងសន្តិភាពវិកុមរីតើសេរអីទៅតើសេរទៅគឺច្បាប់កម្ពុជារបស់ជាតិ ហើយចង់កែប្រែរបស់ជាតិនេះចង់កែប្រែគឺដោយប្រើសហភាននីតិបញ្ញត្តិដោយប្រើប្រជាមតិគឺឲ្យពលរដ្ឋជួយចូលរួមហ្នឹងមិនមែនចង់កែប្រែរដ្ឋធម្មនុញ្ញកែតែខ្លួនឯងនេះព្រោះបើកែច្បាប់អាពាហ៍ពិពាហ៍ច្បាប់កាងាច្បាប់ចរាចរណ៍ចុះអីកែលុយវាមិនប៉ះពាល់ដល់ជាតិខ្លួនហូកែទៅតែកែដល់រដ្ឋធម្មនុញ្ញណាប៉ះពាល់ដល់ប្រយោជន៍ជាតិទាំងមូលណាក្នុងនេះគេប្រសិទ្ធហើយថារង់ចាំកែប្រែរដ្ឋធម្មនុញ្ញត្រូវតែឆ្លងកាត់ប្រជាមតិ ម៉តិហាហើយចាក់ធ្វើអត់កែ9ដងហើយធ្វើអត់ជំនូនភាសាពីមុនអ្នកថាអត់ចេះក្បួនឥឡូវក្បួនបងហើបបន្តិចបន្តិចតែជំនូនភាសាមិនខំប្រឹងរៀនកុំសង្ឃឹមថាពួកខ្ញុំទាំងបីធ្វើឲ្យអ្នកចេះអាយសោះព្រោះចំណេះការចេះពីខ្លួនឯងមិនមែនការចេះពីអ្នកបងរៀនទេអ្នកបងរៀនបានបងហើបអ្នកចេះលុះតាតាយកទៅអនុវត្តម៉ែបងរៀនយើងឯតាមបាយបើម៉ែតាមបាយរហូតយើងចេះទេអត់ ម៉ែបងរៀនដល់ដាំបាយយើងរៀនដាំបាយបានចេះកុំអង្គុយល្ងោទៀតខ្ញុំមិនចាំទេថាយអាយុប៉ុណ្ណាហើយឈប់រៀនចាំដូចកូនក្មេងទៅកូនក្មេងចាំបណ្ណាឥតយល់ទេណាយើងមនុស្សចាស់អត់ចាំទេតែយល់ឡាវិញណាតោះក្រុមទី2សភ័នតោរត់ធម្មរុញប្រទេសកម្ពុជាទៅតែបង្កើតាមកិច្ចពុំភៀងសន្តិភាពទីកងពលីចម្រេចទី2អីគេ ពេលប៉ុណ្ណឹងចំណុចទី2បងប្អូនមើលឃើញនៅក្នុងចំណុចទី2នេះ ខ្ញ <zoysic discussions autour personaje> ុ <sen festivals> ំសុំធ្វើការអានខ្ញុំសុំធ្វើការអានម្ដងទៀតដើម្បីឲ្យបងប្អូនដែលគ្រាន់តែស្ដាប់បានអត់បានមានសិភើឬក៏បងប្អូនដែលមានពិការភាពអីសម្ដែងអាចស្ដាប់ឬថាខ្ញុំដកស្រង់យកមកពីណាអញ្ចឹងខ្ញុំដកស្រង់មកពីសិភើកិច្ចព្រំព្រៀងសុខភាពគោកបារីនៅក្នុងតំបព័រ207នៅក្នុងអបសម្ព័ន្ធទី5គឺបណ្ដាកូកាសម្រាប់រដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជាសម្រាប់បងប្អូនដែលចង់ដឹងខ្លឹមសារពេញលេងឲ្យក្បោះក្បាយខ្លាំងមែនទែនបងប្អូនអាចធ្វើ តាមដាននៅកັບខ្សែនេះទៅព្រឹកគឺម៉ោង7កន្លះ8កន្លះហើយចំណុចនេះគឺហូហើយគឺបានបកស្រាយរួចទៅហើយតែបងប្អូនអាចទៅរកស្ដាប់នៅវីដេអូលម្អិតអំពីចំណុចនេះមួយៗយ៉ាងយ៉ាងលម្អិតល្អន់ដែលមានការបកស្រាយទៅទៅហោទាំងការឆ្លុបបញ្ចាំងទៅលើប្រវត្តិសាស្ត្រអីស៊ីចេងគឺបងប្អូនអាចចុចស្ដាប់បានដល់វិញវីដេអូរបស់យើងគឺនីតិអានពលឹងយោបាយជិតខ្មែរគឺនៅទៅព្រឹកនៅវីដេអូទាំងអស់គឺបងប្អូនអាចស្វែងរកបាន នៅក្នុងចំណុចទី2ប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសកលនេតកម្មនៅកម្ពុជាទាមទារមានវិធានការពិសេសដើម្បីធានាការការពារសិទ្ធិមនុស្សអញ្ចឹងបងប្អូនមើលឃើញអំពីពាក្យមួយគឺការការពារសិទ្ធិមនុស្សហេតុដូច្នេះរដ្ឋធម្មនុញ្ញត្រូវរួមមានសក្តីថ្លែងការណ៍រួមមួយអំពីសិទ្ធិជាមូលដ្ឋាននៅក្នុងនោះមានសិទ្ធិក្នុងការរស់រៀនមានជីវិត សេរីភាពរបស់បុគ្គលសន្តិសុខសេរីភាពក្នុងការធ្វើដំណើរសេរីភាពក្នុងជំនឿសាសនារួមប្រជុំគ្នានិងបង្កើតស្មារតីរួមមានគណៈបកនយោបាយនិងសហជីពសហជីពដំណើរការតុលាការត្រឹមត្រូវនិងភាពស្មើគ្នាចំពោះមុខច្បាប់ការការពីកម្មអោយមានការដកហូតនៅកម្មសិទ្ធិដោយវិធីផ្លេចការឬការដកហូតកម្មសិទ្ធិឯកជនដោយគ្មានការសងជំនួចត្រឹមត្រូវ នឹងសេរីភាពដោយគ្មានការប្រកាន់ឬអៀងពុច្ចាសជនជាតិជំនឿសាសនាឬភេទឡើយរដ្ឋធម្មនុញ្ញត្រូវហាមឃាត់នៅការអនុវត្តច្បាប់ឧបក្រឹតលឺទៅលឺឧបក្រឹតកម្មដែលកើតឡើងក្នុងអតីតកាលសេចក្តីប្រកាសទៅសំស្របទៅនឹងប្រការទាំងឡាយនៃសេចក្តីប្រកាសជាសកលអំពីសិទ្ធិមនុស្សប្រ ोम ទាំង កិច្ចប្រំប្រែងអន្តរជាតិដតីទៀតដែលពាក់ព័ន្ធបុគ្គលដែលត្រូវរំលោភបុគ្គលដែលត្រូវរំលោភបំភៀនមានសិទ្ធិដឹងទៅតុលាការដើម្បីកាត់សេចក្តីនឹងធ្វើឲ្យគេគោរពសិទ្ធិទាំងអស់នោះអញ្ចឹងនៅក្នុងចំណុចទី2នេះគឺនីយមអំពីការការពារសិទ្ធិមនុស្សការការពារសេរីភាពនិងការគោរពឲ្យបាននូវសិទ្ធិ ជាមូលដ្ឋានរបស់ពលរដ្ឋហើយបើមានការរំលោភបំពានគឺពលរដ្ឋនឹងអាចដាក់ប្តឹងដើម្បីឲ្យដើម្បីស្វែងរកយុត្តិធម៌ដើម្បីផ្ដន់ទះទោសទៅអ្នករំលោភបំពានហើយក្នុងចំណុចនេះទាសោតក៏គេបានបញ្ជាក់អំពីការមិនកាត់ទោសនៅឧក្រិដ្ឋកម្មអតីតកាលប៉ុន្តែខ្ញុំសូមធ្វើការបកស្រាយទៅលើសិទ្ធិមនុស្សនិងសេរីភាពដែលនៅចំណុចនេះគឺត្រូវធ្វើការយកទៅ បញ្ចូលនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញអញ្ចឹងសិទ្ធិនិងសេរីភាពកាលនេះគឺត្រូវធានានឹងបញ្ជាក់ដោយនរណាគឺជាសិទ្ធិសេរីភាពដែលត្រូវបញ្ជាក់ដោយធម្មនុញ្ញអង្គការសហប្រជាជាតិអញ្ចឹងថាអង្គការធម្មនុញ្ញអង្គការសហជាតិគឺបង្កើតឡើងក្នុងគោលដៅឲ្យមានការគោរពសិទ្ធិមនុស្សទាមទារឲ្យមានការគោរពសិទ្ធិមនុស្សជាធម៌អញ្ចឹងគឺ នៅក្នុងការចែកនៅក្នុងរដ្ឋធម្មនុញ្ញក៏ដូចគ្នាដែរគឺត្រូវតែគោរពនៅស្មិទ្ធនោះត្រូវតែមានការចែកឲ្យមានពលរដ្ឋមានសិទ្ធិសេរីភាពហើយការអនុលោមទៅតាមធម្មនុញ្ញអង្ការសាភវិជជាតិក៏ដូចជាច្បាប់នានាច្បាប់អន្តរជាតិនានាដែលរដ្ឋាភិបាលបានអនុម័តបងប្អូនដែលបានដឹងអំពីកតកាសញ្ញាអនុសញ្ញាផ្សេងដែរបន្ថែមឬក៏ ក so by... so, ិច្ចប្រំប្រែងផ្សេងទៀតដែលជិកប្រំប្រែងអន្តរជាតិនីតិដែលពាក់ព័ន្ធតឲ្យមានការគោរពសិទ្ធិមនុស្សនិងសេរីភាពរបស់ពលរដ្ឋអញ្ចឹងទាំងកតការសញ្ញាអនុសញ្ញាក៏ដូចជាពិធីសាស្រ្តបន្ថែមអីផ្សេងផ្សេងសម្រាប់បងប្អូនខ្លះដែលធ្លាប់លឺដូចជាតទៅនឹងស៊ីដអូដែលជាអនុសញ្ញាដើម្បីលុបបំបាត់អំពើហិង្សាទៅលើស្រ្តីនិងកុមារបងប្អូនដែលធ្លាប់លឺអំពីសក្តី វិធីសក្ត័យថ្លែងការបន្ថែមទៅលើការកម្មការគំពីទៅលើជុនពីការអីសិនសេនឹងគឺសិទ្ធិជាច្បាប់អន្តរជាតិនានាដែលត្រូវដែលរដ្ឋាភិបាលបានអនុម័តគឺបនេថាសិញេតទទួលយកប្រមមកធ្វើការគោរពធ្វើការអនុវត្តហើយសម្រាប់សិទ្ធិនិងសេរីភាពរបស់ពលរដ្ឋដែលត្រូវបានការពារដល់ក្នុងច្បាប់នេះគឺរដ្ឋាភិបាលមាននៅកាតព្វកិច្ចទាំង4យ៉ាងសម្រាប់បងប្អូនខ្លះដែល ថាប si uh, ta e ាននៅពេលដែលខ្លួនធ្វើការអនុម័តនៅសេចក្តីថ្លែងការណ៍នានាឲ្យមានការគ្រប់ស្ទីនោះទៅលើកតការសញ្ញាទៅលើអ្វីក៏ដោយដែលជាអនុលោមទៅតាមច្បាប់អន្តរជាតិច្បាប់ជាតិឯនោះគឺត្រូវមានតុទូនីតិនិងកតបកិច្ច4យ៉ាងធំធំទី1គឺពាក់ព័ន្ធជាមួយនឹងការផ្សព្វផ្សាយថានៅពេលដែលមានការទទួលយកមកអនុវត្តនៅក្នុងច្បាប់ណាមួយក៏ដោយគឺមានតុទូនីតិនៅក្នុងការផ្សព្វផ្សាយអ ទូននីតិនៅក្នុងការផ្សព្វផ្សាយឲ្យពុរដ្ឋនឹងគឺបានដឹងថាទទួលយកនៅបានដឹងបានចេះអំពីពុរដ្ឋគឺធ្វើឲ្យពុរដ្ឋនេះគឺជាពុរដ្ឋនីតិរដ្ឋគឺចេះច្បាប់នានាដែលរដ្ឋាភិបាលបានសញ្ញាទទួលយកព្រមធ្វើកណៈវត្តជាឧទាហរណ៍ថាអំពីសិទ្ធិពុរដ្ឋនឹង ស្ថានភាពដែលពលរដ្ឋអាចចូលរួមធ្វើនយោបាយតិចពលរដ្ឋខ្លះអត់ដឹងថាខ្លួនអាចចូលរួមធ្វើនយោបាយតិចពលរដ្ឋអត់ដឹងពីសិទ្ធិរបស់ខ្លួននៅក្នុងការសម្រេចជោគវាសនាអនាគតរបស់កម្ពុជាអញ្ចឹងថាទូនាទីរបស់ខាងមុនត្រីទូនាទីរបស់ខាងរដ្ឋាភិបាលគឺមានទូនាទីថាផ្សព្វផ្សាយអ வை ដែលខ្លួនបានទទួលយកទាំងអស់នោះគឺផ្សព្វផ្សាយឲ្យពលរដ្ឋមិនត្រឹមតែដឹងគឺពលរដ្ឋចេះទន្ទទៀតហើយចំណុចទី2គឺពាក់ព័ន្ធជាមួយនឹងការគោរព ត្រង់តែការផ្សព្វផ្សាយគឺមិនមិនគ្រប់ទេស្រាប់ពេលជាមួយគ្នានោះគឺមានការគោរពនៅអនុសញ្ញានៅកតកាសញ្ញានៅសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋទាំងអស់ថាមន្ត្រីឬរដ្ឋាភិបាលគឺត្រូវមានការគោរពមិនមែនខ្លួនមានតួនាទីជាមន្ត្រីมันគោរពសិទ្ធិនោះរបស់ពលរដ្ឋឬក៏ខ្លួនមានតួនាទីឋានៈមានអំណាចមិនគោរពសិទ្ធិដែលបានចែងជាក់ចំពោះមុខច្បាប់ទេគឺការគោរពសិទ្ធិមាន គឺការគោរពសិទ្ធិដោយស្មារតីភាពគ្នាចំពោះមុខច្បាប់ថាបើអ្នកក្រក៏មានសិទ្ធិរៀនមានជីវិតអ្នកមានក៏មានសិទ្ធិមានសិទ្ធិក្នុងការរៀនមានជីវិតបើអ្នកមានមានសិទ្ធិនៅក្នុងការធ្វើដំណើរប្រកបដោយសុវត្ថិភាពឬក៏មានសិទ្ធិនៅក្នុងការទទួលបានការអប់រំកូនអ្នកក្រឬក៏កូនជំទុនពិការក៏មានសិទ្ធិនៅក្នុងការទទួលបាននូវសិទ្ធិទាំងអស់នឹងដែរពីព្រោះមានភាពស្មើគ្នាចំពោះមុខច្បាប់ហើយត្រូវមានការគោរពហើយក កាតព្វកិច្ចទី3គឺពាក់ព័ន្ធជាមួយនឹងការកាពីទាំងផ្សព្វផ្សាយទាំងគោរពគឺត្រូវការពីมันមិនមិនឃើញពលរដ្ឋត្រូវគេវាយហើយយើងដោះហួសឬក៏ពលរដ្ឋត្រូវគេសំពងហើយយើងមិនធ្វើសកម្មភាពឬក៏យើងមិនទៅមានវិធានការនៅក្នុងការដោះស្រាយឬក៏វិធានការនៅក្នុងការជួយសង្គ្រោះអីផ្សេងៗទេគឺថាតួនាទីរបស់មន្ត្រីតួនាទីរបស់រដ្ឋាភិបាលគឺមានតួនាទីនៅក្នុង ការធ្វើការអន្តរាគមន៍នៅក្នុងការជួយឲ្យបុរដ្ឋនឹងគឺទទួលបានសិទ្ធិពេញលេញទទួលបានសិទ្ធិនៅក្នុងការដែលមានសេរីភាពនៅក្នុងការបញ្ចេញមតិអ្វីផ្សេងៗហើយកាតព្វកិច្ចចងក្រងគឺតេតតូនឹងការបំពេញបន្ទាមយើងមើលឃើញថាបើមិនជាមានក្នុងការខ្វះខាតនៅសិទ្ធិរបស់បុរដ្ឋក៏ដូចជាសេរីភាពផ្សេងៗឬក៏មន្ត្រីនឹង រដ្ឋាភិបាលក៏មានតួនាទីនៅក្នុងការជួយបំពេញបន្ថែមដូចជាពរដ្ឋដូចជាឧទាហរណ៍ថាគាត់គឺជាជន់អណាថាហើយគាត់មានគ្រោះថ្នាក់បាត់បង់ជីវិតឬក៏គាត់អត់ឃ្លានអញ្ចឹងថារដ្ឋាភិបាលឬក៏មន្ត្រីនឹងគឺមិនមែនគ្រាន់តែឃើញហើយដាហួសទេគឺត្រូវមានការបំពេញបន្ថែមដោយការផ្ដល់ឲ្យ បំពេញបន្ទាមនៅសិទ្ធិរបស់គាត់ឲ្យមានសក្ត័យឆ្លៃថ្ណោឲ្យរស់រៀនមានជីវិតបើសិនជាគាត់មានជំងឺគឺផ្ដាល់នៅសេវាផ្នែកសុខភាពបើគាត់ទទួលមរណភាពគឺផ្ដាល់នៅសិទ្ធិនៅក្នុងការស្លាប់គឺបានន័យថាជួយបំពេញបន្ទាមឲ្យគាត់នៅសក្ត័យឆ្លៃថ្ណោនៅពេលគាត់ស្លាប់អញ្ចឹងត្រឡប់មកវិញថាសិទ្ធិនិងសេរីភាពរបស់បុរដ្ឋគឺមាននៅក្នុងច្បាប់គឺមាននៅក្នុងការចែងនៅក្នុងរដ្ឋធម្មនុញ្ញហើយ ត្រូវមានការគោរពនៅទុនទីនិងកតាបកិច្ចទាំង៤ដែលខ្ញុំបានរៀបរបដោយមន្ត្រីនិងរដ្ឋាភិបាលប្អូនយុវជនខ្មែរអង្គរគុំសង្ឃឹមថាពួកខ្ញុំប្លុកឲ្យសោះតិចមកស្រែកឲ្យពួកខ្ញុំប្លុកមិនចាំបាច់ថាហាមប្លុកទេមកស្រែកឲ្យពួកខ្ញុំប្លុកក៏ខ្ញុំមិនប្លុកដែរ ស្រឡាញ់ជាតិទាំងអស់គ្នាទៅបងបួលគ្នាស្រឡាញ់ជាតិទៅមិនដែលណាស្រឡាញ់ជាតិខុសទេគេអ្នកថាខុសមកពីគេនឹងចង់រំលោភយកខ្មែរអាអ្នកដែលទៅសេថាស្រឡាញ់ជាតិខុសហ្នឹងណាគឺពួកវានឹងចោលទេវាបាន់ឲ្យតែយើងរត់ចោលជាតិតើអាំងតែវាចូលផ្លាន់ដោយគ្មានចាំបាច់ណាតតដៃអាចោលវាមិនលុយផ្ទះយើងវិញដឹងថាមនុស្សពេញកម្លាំងបើនៅផ្ទះវាលួយ ផ្ទះយើងពិបាកហាអញ្ចឹងវាត្រូវបិឆោតយើងតែជាអ្នកមានកម្លាំងចៃវិផ្ទះអស់សិនអាំងវាមិនលួចផ្ទះយើងយល់ខ្លួនឡើងនេះអាចៅលួចជាតិនេះហាវាធ្វើយ៉ាងម៉េចឲ្យមនុស្សពេញកម្លាំងដោយពួកយើងអាចខ្វល់នឹងនយោបាយកុំគិតនឹងនយោបាយកុំគិតនឹងទឹកដីកុំគិតនឹងអធិបតេយ្យកុំគិតបើវាឲ្យគិតវាឲ្យយើងគិតតាមខចល់ប្រតិការវាបង្កើតឲ្យយើងនឹងរត់ tower of គៀតមេតភូមិទៅរោគព្រឹត្តិការម្ដងវាបង្កើតព្រឹត្តិការនេះម្ដងវាបង្កើតព្រឹត្តិការនោះយើងជ្រួលច្របល់តាមវាអញ្ចឹងហើយបានប្រាប់ហើយប្រាប់ទៀតថាឲ្យប្រើបញ្ញាមានសិលលធ5ណារឿងរឿងប្អូនយុវជនខ្មែរអង្គរនៅបន្តជិមិនមិនជារឿងដែលពួកខ្ញុំត្រូវខ្វល់ទេតែចៃរំលែកគណិតតោះបបួលគ្នាការពារជាតិ គុំបងបួរគ្នាស្អប់ជាតិហើយការពីជាតិឲ្យខានតែបានគុំគ្រាន់តែថាបានទៅការពីជាតិនឹងគេដែរតែការពីអត់បានយល់လားគុំគ្រាន់តែថាខ្ញុំខ្ញុំខ្លាចខ្ញុំការពីជាតិការពីបានអត់អត់ហើយចោះឲ្យនរណាការពីជាតិទៀតចោះបងយើងការពីមិនបានទៅហើយឲ្យកូនយើងទៅមកើត }{|\text{ មិន}}ចាំអោយចៅយើង20ឆ្នាំទៀតដែលនឹងកើតហ្នឹងមកការពីជាតិឥឡូវនេះយើងចូលមួយសៀវអស់ទៅហើយ អកត់ខ <amplifyANS> <melodic00> <helodic stimulus> <uscum> ំប្រងប្រែកការពៀចឲ្យបានផងបើបួលគ្នាបរទេសឯឈាមភៀនយើងឥឡូវនេះវាធ្វើមិនឲ្យស្រော့ច្បាប់វាធ្វើយ៉ាងម៉េចយកខ្មែរហៅស្រော့ច្បាប់ព្រោះអន្តរជាតិស្កលទូហ៊ានតែវាយូកយើងខុសច្បាប់កាច់ពងពៀងសន្តិភាពទីក្រុងប៉ារីសកម្រើកប្រឹបវាខាតទាំងចុងខាតតដើមដោយអង្កាលពី23ដុល្លារកាលមួយយើងវាខំយកខ្មែរស្ងាត់អើយស្ងាត់ ពីបំផុតសកលលោកដឹងបើបួលគ្នាវាខ្ច្ាក់ខ្មែរមកឲ្យខ្មែរវិញទាំងអស់វាឈឺណាស់ណាវាចំណាយលុយវាចំណាយអាយុជីវិតពលសាវាតហ៊ានវាបន្តិចទេណាដើម្បីលេបខ្មែរខ្ច្ាក់មកខ្ច្ាក់មកទាំងថ្្លំទាំងក៏ប្រមាទវាធ្លាក់មកទាំងអស់កណ្ដាលវាស្រោកហ្វាយបានបញ្យលបញ្ចប់តឡា마 फिया มันតាន់បានឆ្លើយសនួរទេតកតងទៅនឹងអ្វីទៅហៅថានិតិ២ភី៣និង50% + 1 ដែលតុលាបានសួរដាក់អត់មេញមេញតុលាមេតុលាមកព្យាត់ទេមេតុលាបានសួរថាអ្វីទៅហៅថាសហភាព២ភាគ៣អ្វីទៅហៅថាសហភាព50%លើ1ចាំស្អែកហើយណាព្រោះថ្ងៃនេះគឺបានបកស្រាយត្រឹមសិទ្ធិមនុស្សខ្ញុំសូមបញ្ជាក់សិទ្ធិមនុស្សតែបន្តិចបន្តិចអំបញ្ញមិញណាសហភាពសព័ន្ធឲ្យរៀនស្ដាប់ឲ្យរៀនជួបថ្ងៃនេះយើងបកស្រាយអំពីថាហេតុអ្វីរត់ធម្មលើខ្មែរទៅតែបង្កើតស្បតាមកិច្ចពងពាងសន្តិភាពវិកូមរីព្រោះ បានរដ្ឋធម្មនុញ្ញអត់កើតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទេខកឯគ្មាននីតិរដ្ឋទេតឡាការខ្មែរជាតឡាការបដិការហើយតឡាការខ្មែរចាប់តែអ្នកគោរពសន្តិភាពនោះអ្នកការពារសន្តិវិធីនោះចាប់ដាក់គុកអាអ្នករំលោភសន្តិវិធីនោះអាអ្នកដែលលួចជាតិកបតជាតិអត់ចាប់ដាក់គុកទេចាប់តែអាណដែលគោរពសន្តិភាពនោះចាប់តែមន្ត្រីណាជាមន្ត្រីស្អាតស្អំដាក់គុកអស់ ចាប់មន្ត្រីណាដែលគោរពសិទ្ធិមនុស្សចាប់តែម្ចាស់ក្រុមហ៊ុនណាដែលគោរពសិទ្ធិមនុស្សចាប់តែពលរដ្ឋណាដែលការពារសិទ្ធិមនុស្សចាប់ដាក់គុកហើយរឿងជំនួញប្រជាមើលតម្លៃកាបច្ចុប្បន្នយ៉ាងម៉េចយ៉ាងម៉េចកុំសួរស្រួលតិចមិនសួរហើយចាស់តម្លៃកាសពថ្ងៃតម្លៃកាយ៉ាងយ៉ាងម៉េចដែរមើលខ្លួនឯងក្រខ្លួនឯងប្រើប្រាជ្ញាទៅកុំមិនសួរអត់ចេះឆ្លើយទេបើមិនចឹងប៉ាប់ឥឡូវហ្នឹងទៅសួរលោកហ៊ុនសែនទៅសួរលោកសောខេងទៅសួរចៅក្រមទៅសួរប្រធានអាញាទៅ ខ្ញុំមិនមែនចៅក្រមមិនមែនរាជអាជ្ញាទេមកសួរថាតម្លៃកៅស៊ូខ្មែរហ្នឹងអីឯងនិយាយអត់អត់ឆ្លើយទេហើយបើចង់ឆ្លើយឲ្យពេញចិត្តដែលអ្នកចង់ថាចង់ចង់ប្រាប់គេថាតម្លៃកៅស៊ូអត់អេក្រិចទៅសួរគណៈបកទាំងឡាយណាដែលបកកែជេតម្លៃកៅស៊ូគាត់នឹងគាត់ឆ្លើយទៅពេញចិត្តបងប្អូននឹងតិចស្រេបសួរចាំគាត់គាត់ឆ្លើយត្រូវចិត្តបងប្អូននឹងតិចស្រេបមែនណាត្រូវពេញចិត្តស្ដូកងទៅ តែបើសួរពួកខ្ញុំពួកខ្ញុំជាអ្នកយកច្បាប់ជាគោលឲ្យអ្នកស្ដាប់ទៅពិចារណាគឺជាអ្វីដែលពួកខ្ញុំកំពុងតែប្រឹងប្រែងខិតខំធ្វើរឿងឲ្យស្ថាបពួកខ្ញុំនិយាយអត់ទេតែឲ្យយកទៅពិចារណាជារឿងដែលពួកខ្ញុំត្រូវធ្វើអញ្ចឹងសូមសង្ខេបថ្មីនេះបន្តិចថាច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាត្រូវតែកើតតាមគោលការណ៍កិច្ចពលរដ្ឋសន្តិភាពទីក្រុងប៉ារីទី1 clear ទី1សភាបានបកស្រាយ គឺព្រោះវាជាច្បាប់កម្ពូលរបស់ជាតិដែលច្បាប់កម្ពូលរបស់ជាតិនេះគឺត្រូវតាមបង្កើតដោយមាននីតិបញ្ញត្តិនីតិប្រប័ណ្ណនីតិតឡាការនីតិទាំង៣ឯកការរីដដាច់ដូចឡៃមកគ្នាហើយសិទ្ធិនៅក្រោមច្បាប់កម្ពូលរបស់ជាតិគឺច្បាប់រដ្ឋធម្មនុញ្ញហើយច្បាប់រដ្ឋធម្មនុញ្ញនេះគឺត្រូវតែនៅខាងក្រោមកិច្ចប្រវាងសន្តិភាពទីក្រុងប៉ារីនេះតែខាត ជំនូនភាសាមិនមែនខ្ញុំនែថាទេលោកហ៊ុនសែនចុះហាត់សេនេខាណាសំដេចឯកនុលោកស៊ើនសានលោកគิวសម្ព័ន្ធលោកទាបាញ់លោកខោណហ្មងលោកដិតមន្តីលោកអឹមចលឹមលោកអ៊ីមុនលីព្រះអង្គមកចាស់ណររ៉ាមរានុទ្ធលោកស៊ុនសែនលោកស៊ុនសែនចុះហាត់សេនេខាណាអាមេរិកាំងបារាំងចាក់កົບអង់គ្លេស ជប៉ុនរុស្ស៊ីចិនអូស្ត្រាលីឥណ្ឌាកាណាដាអាលម៉ង់ប៉ូឡូញហូឡង់ម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនសិង្ហបុរីបរៃណេយួនសៀមឡាវអគ្គលេខាធិការអង្គការសហភាពតំណាង192ប្រទេសចុះអគ្គលេខាណាប្រទេសជីមបាវីយ ুগ ូស្លាវីតំណាងប្រទេសមិនចុះអគ្គលេខាណាបញ្ជាក់ហើយទី2រដ្ឋធម្មនុញ្ញខ្មែរគឺរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យបាននោះតើតើរដ្ឋធម្មនុញ្ញនោះគោលរបបសិទ្ធិមនុស្សការពៀសិទ្ធិនិងសេរីភាពហើយសម្ព័ន្ធបានបញ្ជាក់ហើយណា ក្លៀននោះគឺសម័យសិទ្ធិបញ្ជាគលគោក៏បកស្រ័យណាថារដ្ឋាភិបាលមានកាតព្វកិច្ចណាពេលដែលរដ្ឋាភិបាលចោះហត្ថលេខាគឺត្រូវតែអនុវត្តសិទ្ធិមនុស្សត្រូវតែគោរពសិទ្ធិនឹងសេរីភាពរបស់ពលរដ្ឋគឺរដ្ឋាភិបាលត្រូវមានកាតព្វកិច្ច4យ៉ាង កាតព្វកិច្ចទី1គឺធ្វើការផ្សព្វផ្សាយកាតព្វកិច្ចទី2គឺធ្វើការគោរពកាតព្វកិច្ចទី3គឺធ្វើការការពារកាតព្វកិច្ចទី4គឺធ្វើការបំពេញបំន្ថែមអញ្ចឹងយើងមិនអត់សូមស្ដាប់សព្វភ័ណ្ឌមុននេះបន្តិចហើយខ្ញុំសូមធ្វើការផ្ដំភ្ជាប់នៅត្រង់កាតព្វកិច្ច4យ៉ាងនេះមួយគឺពាក់ព័ន្ធជាមួយនឹងសិទ្ធិនិងសេរីភាពនៅទីនេះ ពេលដែលបងប្អូនចង់ដឹងថារដ្ឋាភិបាលរដ្ឋាភិបាលដែលបានចុះសេចក្តីប័ណ្ណបណ្ណលេខចុះហត្ថលេខាដើម្បីយកសិទ្ធិនិងសេរីភាពច្បាប់អតិទតនឹងសិទ្ធិនិងសេរីភាពយោងមកធុការអនុវត្តបងប្អូនជនរមភាសាត្រូវស្វែងរកសៀវភៅមួយដែលមានឈ្មោះថាសិទ្ធិមនុស្សនៅកម្ពុជាពួកខ្ញុំបានបង្ហោះចូលទៅក្នុងเพจសន្តិសញ្ញាសន្តិភាពទីក្រុងប៉ារីសនេះស្រាប់មានទាំងភាសាខ្មែរមានទាំងភាសាអង់គ្លេសប្រមាណ300ទំព័រ ជាងសិទ្ធិនិងសេរីភាពដែលត្រូវស្របតាមធម្មនុញ្ញអង្គការសហប្រជាជាតិមិនមែនសិទ្ធិនិងសេរីភាពដែលត្រូវបង្កើតឡើងដោយយូនត្រូវបង្កើតឡើងដោយចិនត្រូវបង្កើតឡើងដោយអាមេរិកត្រូវបង្កើតឡើងដោយសហគមន៍អឺរ៉ុបគឺអត់ទេសិទ្ធិនិងសេរីភាព ដែលបានចុះហត្ថលេខាព្រមព្រៀងដោយភៀកគីហត្ថលេខាដែលមានមហអាណាចទាំង5ដែលមានប្រទេសនៅអាស៊ានចំនួន8ដកប្រទេសភូមាចេញដែលមានមហអាណាចផ្នែកយោធានិងមហអាណាចផ្នែកសេដ្ឋកិច្ចក្នុងតំបន់មានចរណាំមន្តោបៈសម្ព័ន្ធអកិច្លការតកងការសាភជីជាតិនឹងកម្ពុជាហើយសិទ្ធិនិងសេរីភាពទាំងអស់នោះដោយរួមមានជាកតការសញ្ញាជាសម្ជីសញ្ញាឬក៏ជា វិធីសាការបំពេញបន្ថែមនានាឲ្យតែពាក់ព័ន្ធជាមួយនឹងសិទ្ធិមនុស្សគឺរដ្ឋាភិបាលត្រូវតែមានកាតព្វកិច្ចក្នុងការចោះហត្ថលេខាហើយយកធរការអនុវត្តដែលមាន4ទុនទីកាតព្វកិច្ចដែលរដ្ឋាភិបាលត្រូវតែធ្វើគឺផ្សព្វផ្សាយការពៀកគោរពនិងធ្វើការបំពេញបន្ថែមផលយុវជនខ្មែរអង្គរ ខ្ញុំបានប្រាប់ហើយប្អូនមានវិធីសាស្ត្រស្រឡាញ់ចិត្តរបស់ប្អូនពួកខ្ញុំមានវិធីសាស្ត្រស្រឡាញ់ចិត្តរបស់ខ្ញុំប្អូនថាប៉ាតកម្មទៅហើយថាស្នេហាចិត្តខ្ញុំថាចេះច្បាប់យកច្បាប់ទៅបង្ដងផ្ដលយកច្បាប់ទៅទាមទារយកទឹកដៃមកវិញយកច្បាប់ទៅបង្ដងតុលាការអន្តរជាតិយកច្បាប់ទៅបង្ដងភ្នាក់ងារតលេខីសានទូតនានានៅក្នុងទីក្រុងភ្នំពេញយកច្បាប់ទៅថៃរដ្ឋាការពាណិជ្ជជាតិវេទភូមិហើយពេលដែលកាន់ច្បាប់ទៅ ត្រូវមានសិលសមាធិបញ្ញាទៅជាមួយអត់ទៅជាប្រមាថការទានវៃប្រហារពួកនឹងត្រូវបានជាប់ចោតគេចាប់ដាក់គុកដាក់ចរវាក់យើងគ្មានឱកាសទៅការពារជាតិយើងគ្មានឱកាសទៅយកចាប់នេះតែប្រដងដល់តុលាការអន្តរជាតិនៅទីក្រុង La Haye ICC ICC នៅតុលាការអន្តរជាតិដីទៀតទេប្អូនធ្វើអីធ្វើទៅខ្ញុំមានវិធីសាស្ត្ររបស់ខ្ញុំពួកយើងទាំងបីមានវិធីសាស្ត្ររបស់ពួកយើងក្នុងការការពារជាតិចាប់ជាតិនិងចាប់អន្តរជាតិជាគោលក្នុងការយកទៅការពារជាតិប្អូនយុវជន ខ្មែរអង្គរអរគុណសម្រាប់ចូលរួមថ្ងៃនេះជនរួមជាតិពួកខ្ញុំនឹងជួបស្អែកបន្តទៀតនិយាយរឿងរតហមនុញ្ញដែរតើរតហមនុញ្ញនៃប្រទេសកម្ពុជាត្រូវតែយកកិច្ចប្រុមទៅបងការតាមកិច្ចប្រុមរៀងដោយរបៀបណាតើប្រវត្តហមនុញ្ញខ្មែរនេះជារតហមនុញ្ញដែលមិនធ្វើឲ្យខ្មែររលំរលាយហើយជនរួមជាតិចាំឲច្បាស់ក្នុងក្រអៅបេះដូងខ្លួនឯងបើមិនចាំព្យាយាមសិក្សាឈ្វេងយល់ឲយយល់បើមិនយល់ទេចាំទៅបបែករៀនទេនិយាយលេងទេជនរួមជាតិ sắp mà đoàn tiết á Nơi bê đại dương mình đăng trâu Dương mình squa trâu Dương mình vô trâu Dương thư mách thư trâu Bà chân luôn về sao mình ស្គាល់ថាសៀមរៀបទៅតាមផ្លូវជាតិលេខ5តាកាត់តាមកំពង់ឆ្នាំងបាត់ដំបងបន្ទាយមានជ័យតាមតាមផ្លូវជាតិលេខ 6A កាត់តាមកំពង់ចាមកំពង់ធំចូលដល់សៀមរៀបកាត់តាមបឹងទលេសាបតាមទលេសាបចូលបឹងទលេសាបឬក៏ជិះយន្តហោះជិះកន្តុមរួយទៅដល់បើបងប្អូនមិនដឹងមិនយល់ថាផ្លូវណាទៅដល់សៀមរៀបផងហើយបងប្អូនចេះទៅអស់ចេះទៅអស់ចេះទៅអស់មជ្ឈុលបាត់នៅបឹងទលេសាបទៅរាវនៅសមុទ្រកោះកងនៅសមុទ្ររៀបនៅសមុទ្រ ធុងសមុតថៃនៅសមុតច័ន្ទកណ្ដាលនោះឃើញណាស់អាមកជុលនៅក្នុងបឹងតលេសាបនេះពិបាករੋចង់ងាប់ហើយរੋខុសកន្លែងទៀតឥឡូវជាតិខ្មែរមួយទាំងមូលតើជាតិមួយនេះតើអ្នកស្គាល់ជាតិនឹងហើយនៅតើគេយកអីដាក់នាំជាតិតើប្រទេសខ្មែរយកអីដាក់នាំជាតិតើជនកបាត់ជាតិជនពុករលួយពេលដែលគេចង់ពុករលួយតើគេធ្វើឲ្យខុសច្បាប់ទេបើគេចង់លក់ភ្នំមួយតើគេធ្វើឲ្យខុសច្បាប់ទេ បាក់កេចังหวัดសម្បត្តិានទន្លេចังหวัดសម្បត្តិានសមុទ្រចังหวัดសម្បត្តិានដែលមានលក្ខណៈក្បត់ជាតិលក់រ៉ែលក់អីដល់ខុសច្បាប់ជាតិតើគេធ្វើឲ្យខុសច្បាប់ទេគេយកច្បាប់ទៅពាំងមុខទាំងអស់ណោះពួកខ្ញុំទាំង៣លំអងកាយវាចាចិត្តសូមលំអងកាយវាចាចិត្តសូមលំអងកាយវាចាចិត្តជម្រាបលា